ថ្ងៃនេះថ្ងៃសៅរ៍ហ្នឹងហើយយើងបានជួបជុំគ្នាម្ដងទៀតជួបជុំគ្នាតាមឡាយអត់មានណាមកទេហ្នឹងបងប្អូនកូនចៅដែលទំនេរអាចទស្សនាកាឡាយហើយបើមានចំណល់ក៏សាកសួរមកយើងទៅចែកគ្នាជាធម្មសប្បាយធម្មសប្បាយតាចំណាយពេលថ្ងៃសៅរ៍ហ្នឹងមកព្រឹកដើម្បីជួបទៅចែកគ្នារួមគ្នាសិក្សាទាំងអស់គ្នាដោះស្រាយចម្ងល់ទាំងអស់គ្នាតាហ្នឹងក៏មិនជាអ្នកចេះដឹងអីណាស់ណាទេគ្រាន់តែអ្វីដែលមានអ្វីដែលបានដឹងបានឆ្លងកាត់រួចឆ្លងកាត់រួចក៏យកមកទៅចែកប្រាប់កូនចៅហ្នឹងហើយព្រោះតាធ្លាប់ឆ្លងកាត់របបសង្គមរាស្ត្រនិយមទសវត្សរ៍ឆ្នាំ60ហើយសាធារណរដ្ឋទសវត្សរ៍ឆ្នាំ70រួចហើយកម្ពុជាប្រជាធិបតេយ្យឆ្នាំ80 79 75ដល់79រួចហើយបានកម្ពុជាប្រជាធិបតេយ្យមួយសារទៀតបានមករហូតដល់របបសព្វថ្ងៃហ្នឹងហើយអញ្ចឹងវាជិត10របបដែរហ្នឹងហើយអ្វីៗប្រែប្រួលមិនទៀងលោកនេះជានិរន្តរភាពនៃបំរែបំរួលគឺពិភពលោកប្រែប្រួលជានិច្ចណាហ្នឹងហើយអ្វីដែលសំខាន់គឺយើងព្រមហូរទៅតាមពេលវេលាព្រមហូរទៅតាមពេលវេលាព្រមជាមួយការប្រែប្រួលទាំងអស់នោះដល់ចិត្តស្ងប់ណាដល់ចិត្តស្ងប់យើងមិនអាចធ្វើឲ្យរលកសមុទ្រស្ងប់បានទេតែយើងអាចបណ្ដែតខ្លួនលើរលកសមុទ្រនឹងបានលោកធម៌8សុខហិញទុកនឹងត្រូវតែរស់នៅជាមួយវារីករាយជាមួយវារីករាយជាមួយវាដើម្បីឲ្យរីករាយជាមួយសុខទុកបានលុះត្រាតែយើងយល់ពីដំណើរធម្មជាតិនិងដំណើរជីវិតណាដំណើរធម្មជាតិនិងដំណើរជីវិតលោកនេះស្ថិតនៅក្រោមអំណាចតតិមីនះនិងតណ្ហាណាចាំឲ្យច្បាស់លោកនេះស្ថិតនៅក្រោមអំណាចតតិមីនះតណ្ហាឧបាទានណាបពញ្ញធម៌អត់មានឧបាទានទេតែតាថែមមួយទាំងតតិមីនះតណ្ហាឧបាទានមនុស្សម្នាក់ៗសុទ្ធតែមានការយល់ឃើញរៀងខ្លួនហើយដល់មានការយល់ឃើញប្រកាន់ការយល់ឃើញរបស់ខ្លួនដល់ប្រកាន់ហើយចង់តណ្ហាណាចង់ឲ្យគេយល់ឃើញហើយចង់ឲ្យគេធ្វើតាមខ្លួនហើយណាចង់ឲ្យអ្វីអ្វីថិតមកក្រោមអំណាចខ្លួនអញ្ចឹងវាកើតជាទំនាស់ឡើងកើតជាទំនាស់ឡើងហ្នឹងហើយយើងនមស្ការសង្ខេបតិចសិនទៅសំចូលសំនួរចៅរីកិរិយាអ្នកមស្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានប្រភិអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញ័យយធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គអត់មានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយអសំណួរចៅសួរថាជំងឺផ្លូវចិត្តកើនឡើងខ្លាំងណាដោយសារកូវីដណាកូវីដហើយនឹងវិបត្តិសេដ្ឋកិច្ចដោយសារកូវីដនាំឲ្យជំងឺផ្លូវចិត្តកើនឡើងខ្លាំងតើយើងមានអ្វីអាចជួយខ្លួនឯងបានខ្លះណាដោយតាញ់និយាយខាងដើមមិញអញ្ចឹងគឺត្រូវយល់ពីដំណើរធម្មជាតិណាយល់ពីដំណើរធម្មជាតិយល់ពីសង្ខារធម៌ណាមានរូបមានទុក្ខជាធម្មតាមានរូបមានទុក្ខជាធម្មតាចាំឲ្យច្បាស់ពិចារណាឲ្យយល់ណាការកើតគឺជាកំណើតនៃទុក្ខមានតែទុកទេដែលកើតឡើងមានតែទុកទេតាំងនៅមានតែទុកទេរលត់ទៅណាដតីក្រៅពីទុកមិនមានអ្វីកើតមិនមានអ្វីរលត់
កំណើតរបស់កូនងាមួយណាកំណើតរបស់កូនងាមួយដែលកើតមកភ្លាមកើតមកភ្លាមគឺជាកំណរអាតូមណាកំណរអាតូមហើយរាងកាយនឹងឯងគ្រាន់តែពូនផ្ដុំកកើតភ្លាមគឺត្រៀមលក្ខណៈបែកធ្លាយស្រេចហើយណានឹងឯងហៅថាសង្ខារធរសង្ខារធរកើតអលុតគឺអាតូមក្នុងរាងកាយកូនងានឹងឆក់ដណ្ដើមគ្នាទៅមកទៅមកមានវិបត្តិណាមានវិបត្តិនៅក្នុងយន្តការសរីរាង្គណាមួយណាកើតមកលឿងខ្លាំងកើតមកស្ទះខ្យល់ដង្ហើមកើតមកជុះអាចជុះនោមអត់ចេញកើតមកលៀនសរីរាង្គមកក្រៅណាគឺជាកំណើតទុកសពសាទណាអរគុណបុណ្យទៅដែលយើងបានកើតមករាងកាយយើងបានល្អប៉ុណ្ណេះហើយដសារបុណ្យយើងធ្វើមកល្អហើយកំភ្លេចបុណ្យតទៅទៀតណាកំភ្លេចបុណ្យតទៅទៀតអញ្ចឹងដំណើរធម្មជាតិណារបស់ពិភពលោកគឺថាផែនដីផែនដីគឺថា20 30ឆ្នាំ40ឆ្នាំត្រូវជួបវិបត្តិម្ដងណាជួបវិបត្តិម្ដងជាធម្មតាគេសិក្សាទៅឃើញហ្នឹងហើយហើយយើងរស់ណាយើងកើតចេញពីកម្មផែនដីណាមនុស្សកើតចេញពីកម្មផែនដីគឺអន្តរកម្មនៃធាតុដីទឹកភ្លើងខ្យល់ណាអាកាសជាទីអាកាសគឺជាទីតាំងនៅនៃនាមនិងរូបហ្នឹងធ្វើអន្តរកម្មបង្កើតជីវិតឡើងស្ថិតនៅក្រោមយើងកើតចេញពីកម្មផែនដីហើយយើងคลายទៅជាមេរោគរបស់ផែនដីព្រោះយើងស៊ីរុករៀនកកាយណាបើកាលណាយើងคลายជាមេរោគសាហាវរបស់ផែនដីក៏ឆាប់មរណកាលណាដល់មរណកាលរបស់ផែនដីក៏ឆាប់ដែរបើកាលណាយើងធ្វើខ្លួនជាមេរោគសាហាវរបស់ផែនដីស៊ីរុករួមកកាយសពបែបសពយ៉ាងទៅលើផែនដីស្លាប់ឆាប់ប៉ុន្តែបើយើងคลายទៅជាប៉ារ៉ាស៊ីតណាគឺសត្វដែលបន្សាំនៅលើផែនដីហើយថែទាំថែរក្សាផែនដីក៏រស់យូរព្រះពុទ្ធកើតឡើងក្នុងលោកគឺដើម្បីទប់ណាទប់ការវិនាសទៅរបស់ផែនដីនឹងឯងការវិនាសទៅនៃលោកនេះមិនឲ្យវិនាសទៅឆាប់ព្រោះព្រះអង្គចង្អុលតែពីហេតុចម្រើននិងហេតុនាំឲ្យមានការរីកចម្រើននិងហេតុនាំឲ្យវិនាសហ្នឹងឯងហើយអ្វីបែរនៅលើយើងអ្នកធ្វើនឹងឯងអញ្ចឹងទិន្នផលដែលផែនដីផ្ដល់ឲ្យយើងទិន្នផលទឹកសាបទិន្នផលខ្យល់អុកស៊ីហ្សែនទិន្នផលទាំងអស់ហ្នឹងគឺថាយើងប្រើលើសចំនួនប្រើលើសកម្រិតតាំងពីឆ្នាំ1000ទសវត្ស70មកម្ល៉េះតាំងពីទសវត្ស70អញ្ចឹងយើងត្រូវចម្ពាក់បំណុលផែនដីវិញណាត្រូវចម្ពាក់បំណុលផែនដីវិញឥឡូវនេះគឺជាយុគសម័យដែលផែនដីទូទាត់បញ្ជីបំណុលជាមួយមនុស្សណាបំណុលជាមួយមនុស្សវាមិនមែនជាទោសរបស់អ្នកណាទេមិនមែនជាកំហុសរបស់អ្នកណាទេវាជាកិលេសវត្តៈណាជាកិលេសវត្តៈលោភៈទោសៈមោហៈហ្នឹងគឺថាណាជាបិសាចគ្រប់គ្រងវត្តៈនេះហ្នឹងហើយតែធ្វើឲ្យវត្តៈនេះណាវិនាសទៅវិញគឺដោយសារតែលោភៈក្រសែធម៌លោភៈទោសៈមោហៈហ្នឹងឯងមិនមែនជាកំហុសអ្នកណាទេវាជាដំណើរធម្មជាតិដំណើរធម្មជាតិរឿងរបស់លោកនេះណាគឺត្រូវតែមានការកាប់ចាក់ហែកហួដណ្ដើមគ្នាណាហ្នឹងហើយដណ្ដើមគ្នាកោពូនអ្នកណាប្រឆាំងគឺត្រូវប្រយុទ្ធសម្លាប់ចោលហ្នឹងហើយដល់ហើយទៅរឿងរបស់លោកនេះគឺតែអញ្ចឹងគឺតែអញ្ចឹងដល់តែយើងមកកាន់លោកនេះយើងត្រូវតែជួបរឿងហ្នឹងជាធម្មតាយើងអត់មានក្តៅកាហាយជាមួយអ្នកណាទេព្រោះយើងធ្វើកម្មធ្វើអំពើដែលឲ្យនៅជាប់ក្នុងលោកនេះអញ្ចឹងត្រូវរស់រីករាយជាមួយលោកនេះទៅអរគុណព្រះសម្មាសម្ពុទ្ធដែលព្រះអង្គមានប្រតិមហាករណាតិគុណលោកបើកច្រកផ្លូវមួយណាដើម្បីបញ្ចប់ទុក្ខរបស់សត្វលោកគឺផ្លូវព្រះនិព្វានផ្លូវមគ្គអង្គ8អដ្ឋង្គិកមគ្គណាចតុរារិសច4ដែលមានអថង្គិកមគ្គនៅក្នុងហ្នឹងឬមគ្គមានអង្គ8ឬក៏ជាអរិយមគ្គដែលជាផ្លូវសម្រាប់ចេញចាកលោកណាចេញចាកលោកទុកផ្លូវមួយសម្រាប់មនុស្សល្អមនុស្សដែលនឿយណាយក្នុងវត្តៈនេះណាក្នុងលោកនេះដើម្បីឲ្យច្រកចេញទៅកាន់ទីបញ្ចប់ទុកបើមិនចឹងទេគឺថាត្រូវរងទុកក្នុងលោកនេះណាអញ្ច
ឹងគឺថាដំណើរធម្មជាតិរបស់លោកនេះគឺតែអញ្ចឹងហ្នឹងហើយយើងត្រូវយល់ពីដំណើរធម្មជាតិទាំងអស់ហ្នឹងកណាយល់ចិត្តយើងព្រមណាយើងពិចារណាចិត្តព្រមស្ដាប់យើងនៅពេលណាដែលបញ្ញាបញ្យលការពិតដល់វាកណាបញ្ញាបញ្យលការពិតដល់វាចិត្តព្រមស្ដាប់ណាដល់ចិត្តព្រមស្ដាប់ព្រមយល់ព្រមតាមសភាវៈខាងក្រៅរឿងកូវីដមិនមែនជារឿងរបស់យើងតែម្នាក់ណាមិនមែនតែរឿងរបស់ប្រទេសយើងវាជារឿងរបស់ពិភពលោកចឹងទាំងអស់គ្នាត្រូវតែឆ្លងកាត់ការលំបាកនឹងទាំងអស់គ្នារឿងនេះមិនតូចទេណាផលលំបាកធំហើយដែលរាជរដ្ឋាភិបាលលោកកំពុងតាប្រឹងប្រែងក្នុងការឆ្លងកាត់ហ្នឹងហើយចឹងយើងរួមគ្នាធ្វើដំណើរឆ្លងកាត់ឧបសគ្គដល់លំបាកលំបិននេះណាមើលសាររបស់រាជរដ្ឋាភិបាលនិងក្រសួងសុខាភិបាលគេឲ្យធ្វើម៉េចយើងធ្វើនឹងមានអីហូបនឹងទៅណាគេឲ្យកំដៅយើងនៅស្ងៀមទៅគេឲ្យពាក់ម៉ាស់យើងពាក់ទៅគេឲ្យលាងដៃយើងលាងដៃទៅដើម្បីសុវត្ថិភាពខ្លួនឯងនិងក្រុមគ្រួសាររបស់ខ្លួនហ្នឹងហើយអញ្ចឹងគឺថាវាធ្ងន់ធ្ងរណាស់ទាំងអស់គ្នាហ្នឹងយើងរស់ដោយសារបាតដៃយើងរស់ដោយសារការងារណារស់ដោយសារការងារហើយបបិតការងារហើយបាត់ការងារហើយតែយើងបានអីរស់ប៉ុន្តែដល់ដំណាក់កាលដែលត្រូវហូបបបមួយត្រីងៀតក៏ហូបទៅសំខាន់គឺរីករាយណាហើយបើអត់ធ្វើការអីទេកុំហូបច្រើនពេកហ្នឹងហើយនាំលើសខ្លាញ់លើសស្ករអត់ប្រយោជន៍លើសអាស៊ីតអត់ប្រយោជន៍ដល់ដំណាក់កាលដែលហូបបបជាមួយអំបិលអស់ត្រីងៀតហូបទៅព្រោះអ្នកដែលឆ្លងកាត់របបប៉ុលពតណាបានឃើញថាការលំបាកនេះនៅតិចណាស់ណានៅតិចតួចណាស់ហ្នឹងហើយឆ្លងកាត់របបប៉ុលពតដែលភ្លាមតបអាវខ្មៅចូលពេញទីក្រុងទាំងអស់ភ្ជង់កំភ្លើងបដិញ្ញប្រជាជនចេញពីផ្ទះដោយមិនបានយកអង្គណាមហូបចំណីទៅតាមខ្លះមានតែកអាវតែមួយខ្លួនណានិស្សិតខ្លះចេញពីសាលារៀនមកមានតែកអាវតែមួយខ្លួនឆ្នាំងបាយក៏អត់អីក៏អត់រត់ចូលព្រៃទាំងអស់គ្នាហ្នឹងហើយខ្លះទៅក៏ឆក់បានឆ្នាំងបាយទាំងកកអង្គ4 10កំប៉ុងទៅតាមហ្នឹងហើយហើយតទេទៅស្អាតហ្មងអត់មានអាហារហូបអីទាំងអស់ក្រោយវាអស់អាហារបំរុងនឹងទៅតម្រាំតអង្ការយកអង្គយកអីទៅចែកឲ្យណាបានមកកំប៉ុង2កំប៉ុងបបទៅលាយគុលលហុងលាយក្តិលជែកណាលាយមើមក្ដួយលាយមើមប្រង់ហ្នឹងហើយហូបលាយស្ដែកលាយពោតអីមានលុយមានមាសអីមានលុយគេលែងចាយយកមាសទៅដូរជាមួយនឹងប្រជាជនមូលដ្ឋានឬប្រជាជនចាស់ដែលប្រជាជនដែលគេតស៊ូជាអ្នកតស៊ូក្នុងរបបប៉ុលពតណាគេមានពោតមានស្ដែកមានអីដូរយកមករាំបានមកក្តាប់ទីក្តាប់យកមកញ៉ាំហើយហ្នឹងហើយហើយយើងសម័យនេះឥឡូវនេះគឺថាវានៅធូរស្រាលជាងរបស់ប៉ុលពតហ្នឹងអញ្ចឹងលោកហ្នឹងវាមិនចេះចប់ទេណាអត់ចេះចប់ទេលោកខាងក្រៅមិនចប់ដាច់ខាតណាប្រទេសធំធំមានសក្តានុពលអញ្ចឹងហើយគាត់ត្រូវតែរឹបណារឹបយកប្រទេសតូចតាចរបជាអាណានិគមសម័យថ្មីយកភោគទ្រព្យធម្មជាតិយកមកប្រើប្រាស់ដើម្បីបង្កើនសេដ្ឋកិច្ចរបស់គាត់ឲ្យរឹងមាំហ្នឹងហើយអញ្ចឹងអាធំស៊ីអាតូចអាតូចស៊ីអាតូចបន្តគ្នាណាស៊ីរឹបច្បុកច្បាល់ពេញហ្នឹងណាព្រះសម្មាសម្ពុទ្ធថាលោកនេះណាដូចបាយពុះហ្នឹងសង្ខារធម៌ទាំងឡាយក៏ក្រើកញាប់ញ័រគ្រប់ទិសទាំងពួងដូចជាត្រីដែលរើបម្រាស់ក្នុងទីដែលមានទឹកតិចហ្នឹងហើយអញ្ចឹងយើងរៀនធម៌ដើម្បីរក្សាចិត្តឲ្យស្ងប់ស្ងប់ដោយសារអីស្ងប់ដោយសារការយល់ដឹងអំពីដំណើរធម្មជាតិហ្នឹងធម្មដំណើរធម្មជាតិគឺការរលត់ផែនដីក៏ការរលត់ដែរផែនដីក៏ការរលត់ដែរហ្នឹងមានចៅសួរថាប្រទេសយើងអត់ដែលបៀតបៀនប្រទេសគេសោះហេតុអីបានគេចេះតែបៀតបៀនយើងហ្នឹងគឺច្បាប់ធម្មជាតិណាដាវីនគាត់ជាទស្សនវិទូធម្មជាតិវិទ្យាណារូបវិទ្យាគាត់និយាយថាធម្មជាតិគឺស៊ីគ្នាជានិច្ចណាស៊ីគ្នាជានិច្ច
គឺច្បាប់ធម្មជាតិហ្នឹងឯងតោស៊ីឆ្លុះណាឆ្លុះស៊ីស្មៅតោស៊ីខ្លាណាហើយទីបំផុតតោហ្នឹងហ៊ានតែឲ្យលបួសណាលបួសក្បាលលបួសស្បែកហ្នឹងរុយស៊ីតោវិញរុយស៊ីតោតកៅស៊ីតោណារហូតដល់ងាប់ទៅវិញអញ្ចឹងវាស៊ីគ្នាវិលក្នុងធម្មជាតិណាស៊ីគ្នាទៅវិញទៅមកដើម្បីបង្កើតជាបំរែបំរួលបំរែបំរួលលើផែនដីនឹងផែនដីគឺកើតឲ្យលុតអញ្ចឹងអញ្ចឹងយើងត្រូវយល់ដំណើរហ្នឹងណាយល់ដំណើរហ្នឹងបើមិនយល់ទេយើងចេះតែចង់ចង់អស់អ្វីអ្វីមកតាមចិត្តយើងចង់ឲ្យលោកខាងក្រៅមកតាមចិត្តយើងពេលហ្នឹងយើងឈឺហើយណាយើងដំណេះដំណាលជាមួយបញ្ហាអស់ហ្នឹងចង់ឲ្យអ្វីអ្វីមកថិតក្រោមអំណាចខ្លួនណាដែលតាមពិតវាជាអនត្តាធម៌មិននៅក្រោមអំណាចអ្នកណាទាំងអស់សភាវៈនីមួយៗប្រព្រឹត្តទៅតាមលក្ខណៈរបស់វាណាលក្ខណៈរបស់វាបើយើងចង់ចង់ឲ្យអានេះទៅនៅអញ្ចេះអានេះទៅទៅអញ្ចោះអានេះទៅអញ្ចោះហ្នឹងហើយយើងប្រឹងប្រែងណាប្រឹងប្រែងក្តោបក្តាប់គ្រប់សភាវៈទាំងអស់ពេលនោះយើងឈឺហើយជំងឺ anxiety ជំងឺថប់បារម្ភណាថប់បារម្ភឬក៏រហូតដល់ panic disorder គឺភ័យកំហុកភ័យកំហុកខ្លាំងវាកើតមកពីខ្លួននៅទីនេះទេតែចិត្តទៅនៅឯនោះណាបារម្ភពីអនាគតណាបារម្ភពីអនាគតបារម្ភពីថ្ងៃខាងមុខខ្លាំងពេកហ្នឹងហើយការគិតព្រួយបារម្ភច្រើននឹងឯងខួរក្បាលបានបំលែងណាបំលែងអារម្មណ៍ចេញអារម្មណ៍មួយទៀតអារម្មណ៍ភ័យខ្លាចស្លាប់អារម្មណ៍ភ័យខ្លាចកៀងបេះដូងភ័យខ្លាចចេះចុះខ្លាចខ្លួនខ្លាចទៅឈួតខ្លាចគ្រប់គ្រងចិត្តមិនបានស្អីស្អីគឺថាខួរក្បាលយើងតែគិតអីខ្លាំងវាបំលែងចេញអារម្មណ៍មួយទៀតដែរហ្នឹងហើយសមត្ថភាពរបស់ខួរក្បាលគឺបំលែងហើយខួរក្បាលកុហកយើងណាកុហកយើងឲ្យតែមានបញ្ហាវាបំលែងកុហកយើងវាកុហកយើងគ្រប់ជំហានខួរក្បាលហ្នឹងពេលយប់ទឹកនោមច្រើននៅក្នុងផ្លោកនោមវាបំលែងចេញយល់សັບឃើញដើររកន្លែងនោមណាដើររកន្លែងនោមងាកទៅនេះមនុស្សងាកទៅនោះមនុស្សហ្នឹងហើយទៅឃើញកុំជែកមួយស្ងាត់ប្រឹងឲ្យឆជោគខោហ្នឹងហើយហើយជួនកាលប្រឹងអត់ចេញទេតែភ្ញាក់ទាំងខ្លួនហ្នឹងហើយដោយសារដេកលក់ស្កប់ស្កល់ខ្លាំងពេកកាលណាយើងគិតព្រួយនឹងអ្វីមួយខួរក្បាលនឹងបំលែងចេញអារម្មណ៍មួយមកហ្នឹងហើយកាលណាយើងគិតពីការអស់សង្ឃឹមខ្លាំងពេកលោកនេះຕົកខ្លាំងពេកណាច្បូកច្បល់ខ្លាំងពេកលំបាកខ្លាំងពេកមានបំលែងឲ្យចង់ស្លាប់ណាចង់សម្លាប់ខ្លួនបំលែងឲ្យចង់សម្លាប់ខ្លួនគិតទៅឃើញស្លាប់ស្រួលឬអីហ្នឹងអញ្ចឹងគឺថាជំងឺផ្លូវចិត្តកើនឡើងដោយសារ Covid ខ្លាំងណាកូនចៅជាយុវវ័យណាបារម្ភពីអនាគតខ្លួនណាភ័យព្រួយរៀនក៏អត់បានស្អីក៏បានឆ្នាំត្រូវប្រឡងបែរទៅជាអញ្ចឹងគឺតាយល់ណាស់ព្រោះតាក៏ជាអ្នករៀនម្នាក់ដែរណាអ្នករៀនម្នាក់ដែរបារម្ភណាស់ពេលវេលាត្រូវឆ្នាំប្រឡងបែរជាមិនបានប្រឡងមួយម៉ៅអីពេលណាមានអារម្មណ៍ចិត្តអញ្ចឹងត្រូវដឹងតន់ណាត្រូវដឹងតន់ហើយរីករាយនឹងការសិក្សាខាងក្រៅយកពេលអានសភៅផ្សេងផ្សេងណាហើយរៀនតាមអនឡាញគេមានរៀនតើយើងរៀនទៅហ្នឹងហើយហើយព្យាយាមអានសភៅខាងក្រៅហាត់ប្រានលេងកីឡាស្អីស្អីហ្នឹងហើយព្រោះរឿងនេះមិនមែនជារឿងរបស់យើងម្នាក់ទេវាជារឿងរបស់ពិភពលោកទាំងមូលហ្នឹងហើយហើយម៉ែឪបារម្ភណាបារម្ភពីការរកលុយមិនបានការងារបាត់បង់ស្អីស្អីសពបែបសពយ៉ាងត្រូវចេះហូរទៅជាមួយពេលវេលាព្រមទៅជាមួយពេលវេលាថ្ងៃមួយមនុស្សខ្វាក់នឹកតូចចិត្តណាស់ណាតូចចិត្តខ្លាំងណាស់លើលោកនេះគ្មានអ្នកណាកម្មក្រាស់គ្មានអ្នកណារងទុក្ខជាងដល់មនុស្សខ្វាក់ឯងមនុស្សខ្វាក់គឺវេទនាខ្លាំងជាងគេហើយមានមនុស្សខ្វិនដែលវាតាមផ្សារហ្នឹងក៏គាត់គិតអញ្ចឹងដែរគាត់គិតថាលោកនេះគ្មានអ្នកណារងទុក្ខដោយមនុស្សខ្វិនទេហ្នឹងហើយភ្នែកមើលឃើញហើយតែធ្វើការងារដូចគេមិនបានហ្នឹងហើយចឹងគឺថាមានតែមនុស្សខ្វិនទេរងទុកជាងគេថ្ងៃមួយអ្នកខ្វាក់ហើយអ្នកខ្វិនហ្នឹងទៅជួបគ្នានៅសញ្ញាផ្សារអ្នកខ្វាក់ពោលតូនតែឯពីការលំបាករបស់ខ្លួនហើយក៏ថាលោកនេះគ្មានអ្នកណារងទុកដោយមនុស្សខ្វាក់ឯងមនុស្សខ្វិនក៏ថាមានតែអញទេរងទុកជាងចឹងក៏បោកសក់ក្បាលគ្នាប្រកែកគ្នាប្រឿងអញរងទុកជាងដល់អញ្ចឹងថាងយើង
ឈប់ទៅឈប់ឆ្លោះគ្នាយើងដើរសួររមើលតើអ្នកណាអ្នកណាគេរងទុកជាងយើងទៀតណាតើមានអ្នកណាគេរងទុកជាងយើងអញ្ចឹងនៃខ្វាក់ឲ្យនៃខ្វិនឡើងលើកជីកកគ្នាដើររមើលអ្នករងទុកជាងគេដើរសួរពីភូមិមួយទៅភូមិមួយណាសួរពីភូមិមួយទៅភូមិមួយទៅដល់ស្រាប់តាជួបវិលស្រែមួយវិលស្រែមួយគាត់ក៏នឹកឃើញចង់ដើរលំហែកាយនៅវិលស្រែក៏ដើរតាមវិលស្រែស្រាប់តែមានខ្ទមមួយនៅក្រោមដើមត្នោតឬសូសំលេងច្រៀងល្វើយល្វើយយ៉ាងពិរោះចេញពីខ្ទមនៅក្រោមដើមត្នោតហ្នឹងលោកលោកញីឈ្មោលវាបូលហៅគ្នាក៏ពិរោះនឹកឃើញចុះអាណាសុបាយចិត្តសបើម៉េះច្រៀងកដាលវិលស្រែវាមានរឿងអីសុបាយចិត្តទៅសួរវាមើលណោះដល់ទៅសួរទៅដល់ខ្ទមហ្នឹងស្រែកសួរអឺអ្នកនៅក្នុងខ្ទមសบายចិត្តណាស់ហ៎ច្រៀងកលួចនឹងអ្នកនៅក្នុងខ្ទមថាអឺចូលមកណាចូលមករមើលទៅមានអីស៊ីស៊ីមានអីស៊ីស៊ីហ្នឹងទៅមានអីស៊ីហ្នឹងទៅហ្នឹងហើយហូតទឹករកអីផឹកអញ្ចឹងក៏អ្នកខ្វាក់អ្នកខ្វិនចូលទៅទៅដល់ចានក៏ទទេឆ្នាំងបាយក៏ទទេណាមានបាយក្រៀមបន្តិចបន្តិចហ្នឹងហើយអីហើយឯងស៊ីនេះស៊ីនោះតែអត់មានអីសោះហើយចុះភ្ញៀវមកលេងផ្ទះនៅតែដេកព្រមក្រោកអញ្ចឹងសាប់អ្នកច្រៀងលើខ្ទមក្នុងខ្ទមថាឲ្យអញក្រោកក្រោកមិនអញបាក់កហ្នឹងបាក់កដេកក្រែមកកន្លែងងើបអត់ទាំងរួចផងហ្នឹងខ្វិនដៃខ្វិនជើងទាំងពីរតបាក់កគឺដៃហើយជើងហ្នឹងខ្វិនកំរើកអត់រួចទាំងពីរជួអាចជំនុំក៏អត់ចេញដែរឬក៏អត់ដឹងខ្លួនហ្នឹងសាប់អានេះខ្វាក់នេះខ្វិនលាប់មកអឺហើយចុះវេទនាដល់ថ្នាក់ហ្នឹងនៅច្រៀងកើតទៀតអើបបាក់កហើយស្រែកយំហើយវិជាហ្នឹងហើយតើបើខំស្រែកយំខំរងទុកតើជាបាក់កនឹងអត់ណាហ្នឹងហើយអញ្ចឹងជំរឿមានតែភាពរីករាយនឹងឯងដើម្បីកំដរជីវិតណាកំដរជីវិតរងចាំថ្ងៃចុងក្រោយមកដល់អញ្ចឹងជំរឿគ្រប់បញ្ហាទាំងអស់គ្រប់បញ្ហាទាំងអស់ជំរឿគឺភាពរីករាយចិត្តស្ងប់រីករាយព្រោះកាលណាយើងគិតខុសឲ្យមានទុក្ខលំបាកគឺយើងធ្ងន់ធ្ងរខ្លួនឯងកាន់តែខ្លាំងបញ្ហាទុក្ខដូចយើងត្រូវមកលំពេងចំកដាលដើមទ្រូងហើយណាយើងគិតដដែលដូចបុកដកបុកដកបើគិតឲ្យមានបញ្ហាទៀតគឺថែម4 5លំពេងមកទៀតហ្នឹងហើយទុក្ខដោយសារការបាក់កនេះវាជាទុក្ខមួយហើយបើគិតយំសោកខ្លាំងទៀតហ្នឹងហើយវារឹតតែលំបាកខ្លាំងទៀតហើយអាបាក់កហ្នឹងអត់ជាទេហ្នឹងហើយចឹងអ្នកបាក់កនឹងក៏ផ្ដល់អាវាតតទៅទៀតថាហែងមើអ្នកខ្លះដឹងខ្លួនថាចិត្តងាប់តែគ្នាពិបាកយ៉ាងណាយើងសំណាងហើយដែលនៅមានជីវិតរស់នៅគិតបានណានៅបន្តរស់តទៅទៀតទៅហ្នឹងហើយគ្រាន់មើលោកនេះឲ្យបានសบายភ្នែកគេទៅណាហើយអ្នកដែលគ្នាចង់រស់តែមិនអាចរស់បានជំងឺមហារីកនៅ3ខែទៀតស្លាប់6ខែទៀតស្លាប់2ឆ្នាំទៀតស្លាប់តែគ្នាលំបាកយ៉ាងណាគ្នាចង់រស់ហើយយើងបានរស់ហើយរស់ទៅរស់គេឯងទៅណាអញ្ចឹងអ្នកខ្វាក់អ្នកខ្វិនហ្នឹងក៏សុបាយចិត្តនឹកឃើញឈប់ហើយឈប់ដើរសួរអាណាលំបាកជាងអាណាហើយនៅតែសួរអាណាក៏រងទុកដោយតែគ្នាហើយក៏កើតជាសម្លាញ់គ្នាបាន3អ្នកហ្នឹងទៅចាំគ្នាទៅហ្នឹងហើយចឹងគឺថាដោះស្រាយជាមួយបញ្ហាកូវីដគឺត្រូវយល់ពីបញ្ហាហ្នឹងអឺនៅប្រទេសបារាំងគឺឆ្នាំរងាប់អារម្មណ៍គេផលិតសិតតែជាង10តោនមួយឆ្នាំណា20តោនឯណោះហ្នឹងហើយដើម្បីអឺលេបរងាប់អារម្មណ៍បើយើងគិតចេះតែគិតខ្លាំងពេកយើងច្បាស់ជាលេបឆ្នាំរងាប់អារម្មណ៍ហើយរងាប់អារម្មណ៍ឆ្នាំរងាប់អារម្មណ៍គឺដឹងស្រាប់ហើយវាពលុតគំនិតរបស់យើងវាពលុតគំនិតរបស់យើងអត់ឲ្យយើងគិតព្រួយច្រើនឲ្យដេកណាដល់យូរយូរទៅអាកម្រិតជាតិសារធាតុជីវគីមីដែលត្រូវផលិតមកឲ្យគិតនឹងវាថយកម្រិតណាថយកម្រិតថយថយថយវាកើតជំងឺធ្លាក់ទឹកចិត្តមកទៀតហើយភ្លេចភ្លាំងផលវិបាកការលេបថ្នាំផ្លូវចិត្តផលវិបាកពីរសំខាន់គឺឈឺក្បាលហើយនឹងភ្លេចច្រើនណាភ្លេចភ្លាំងហើយនឹងឈឺក្បាលអញ្ចឹងគឺថាខ្លួនជាសោះតែរៀបធ្វើឲ្យការគិតគ្មានរបៀបណាការគិតគ្មានរបៀបខ្លួនជាសោះคลายទៅជាឈឺបានហ្នឹងហើយអញ្ចឹងព្រះធម៌គឺសំខាន់ណាស់សម្រាប់ឲ្យយើងសិក្សាដឹងមុនឲ្យដឹងពីរបៀបគិត
ណាពីវិធីគិតផ្លាស់ប្ដូរវិធីគិតដើម្បីឲ្យជីវិតមានសុវត្ថិភាពគេងឯងហ្នឹងហើយរស់នៅគេងឯងនឹងអនុសាសន៍ដើម្បីការពារជំងឺផ្លូវចិត្តហ្នឹងគឺយើងស្ដាប់ធម៌ប្រតិបត្តិធម៌ផ្លាស់ប្ដូរផ្នត់គំនិតចាស់ធម្មតាខួរខាងឆ្វេងហ្នឹងគឺថាវាផ្ដល់តែទិន្នន័យអវិជ្ជមានទេបើតែភ្នែកឡើងភ្ញាក់ដឹងលុកខ្លួនឡើងភ្លាមគិតតែពីរឿងខាតចំណេញស្អីស្អីគេមើលងាយអញគេថាអីអញសពបែបសពយ៉ាងគឺគំនិតអវិជ្ជមានចេញមកទាំងអស់ហ្នឹងហើយខួរស្ដាំគឺជាការផ្លាស់ប្ដូរផ្នត់គំនិតថ្មីបញ្ចូលទិន្នន័យវិជ្ជមានដើម្បីទប់ទល់ជាមួយនឹងគំនិតអវិជ្ជមានហ្នឹងដើម្បីរស់នៅក្នុងលោកនេះណាដើម្បីរស់នៅក្នុងលោកនេះឲ្យមានក្តីសុខច្បាប់ធម្មជាតិណាច្បាប់ធម្មជាតិគឺសាមគ្គីណាសាមគ្គីសាមគ្គីនឹងឯងព្រះលោកថាសមង្គីគ្នាណាគឺថាធម្មជាតិវាស្រូបទាញចូលអ៊ីយ៉ុងអាណូតសញ្ញាបូកកាតូតសញ្ញាដកហ្នឹងហើយអ៊ីយ៉ុងអាណូតនិងកាតូតឲ្យតែឃើញស្ទុះតោងគ្នាភ្លឹបណាស្ទុះតោងគ្នាអ៊ីយ៉ុងកាណាបន្ទុកអកិសនីរបស់វាបន្ទុកអកិសនីរបស់វាឆ្អែតឬណឺតអាហ្នឹងគឺអត់មានចាប់អីណាទេអញ្ចឹងក្នុងធម្មជាតិមានអ៊ីយ៉ុង3ប្រភេទណាគឺអ៊ីយ៉ុងណឺតគឺអត់មានស្ទុះតតោងអីប្រទេសដាស់ទេហើយនឹងអាណូតអ៊ីយ៉ុងដែលមានសញ្ញាបូកហើយកាតូតអ៊ីយ៉ុងដែលមានសញ្ញាដកអាបូកហើយដកស្ទុះតោងគ្នានេះគឺវាសាមគ្គីគ្នានឹងឯងណាអាតូមនឹងអាតូមស្ទុះតោងធៀបភ្លឹបបានទៅជាម៉ូលេគុលគឺជាបណ្ដុំអាតូមម៉ូលេគុលនឹងម៉ូលេគុលស្ទុះតោងគ្នាទៀតបានទៅជាបូរេកោសិកាបូរេកោសិកាហើយបានទៅជាកោសិកាស្មុកស្មាញ complex cellular កោសិកាស្មុកស្មាញហើយបានកើតបានជាសរីរាង្គផ្គុំគ្នាហើយបានជាសារពាង្គកាយអញ្ចឹងវាសាមគ្គីគ្នាទាំងអស់អាសាមគ្គីហ្នឹងហើយកម្លាំងស្អិតប្រទាញចូលហ្នឹងវាបង្កើតបានជាឧបាទានការប្រកាន់មាំនិងតណ្ហាឲ្យតែឃើញអីចង់តែបានស្រូបចូលមកណាស្រូបចូលមកចង់តែបានមកហ្នឹងអញ្ចឹងគឺថារាងកាយយើងទាំងមូលគឺសរីរាង្គទាំងអស់សាមគ្គីគ្នាណាស្រូបតោងគ្នាស្អិតដូចជាស្រទាប់ចេកណាស្រទាប់ចេកអាស្រទាប់មកស្រទាប់ហ្នឹងយើងឃើញដើមចេកយើងបកចេញទៅតទេហើយអាភាពស្អិតនៃស្រទាប់ចេកហ្នឹងវាតោងគ្នាទាញមកឆ្វាក់ខ្វោកហ្នឹងគឺវាស្អិតតោងគ្នាអាតោងស្អិតគ្នាហ្នឹងហៅថាសង្ខារធរណាសង្ខារធររាងកាយយើងទាំងមូលគឺសង្ខារធរមាននៅក្នុងរាងកាយយើងកើតរលត់តោងគ្នារយីងរយងណាខ្លើមតោងមកសួតខ្លះតោងទៅឆ្អឹងខ្នងខ្លះក្រពះតោងទៅឆ្អឹងខ្នងខ្លះភ្ជាប់មកលំពេងខ្លះលំពេងតោងមកឆ្អឹងខ្នងខ្លះតោងជាមួយកពុះវៀនខ្លះតោងជាមួយអណ្ដើកខ្លះពវៀនធំពវៀនតូចតោងគ្នាពេញហ្នឹងណាហើយសាមគ្គីគ្នាដង្ហើមដកចូលណាចូលទៅក្នុងសួតស្រូបយកខ្យល់បរិសុទ្ធអុកស៊ីហ្សែនបញ្ជូនទៅឲ្យបេះដូងបញ្ជូនទៅសរីរាង្គផ្សេងទៀតសរីរាង្គផ្សេងយកទៅប្រើឲ្យបញ្ជូនត្រឡប់មកវិញគឺថាសាមគ្គីគ្នាថ្មិញនឹងអណ្ដាតនឹងថ្មិញសាមគ្គីគ្នាថ្មិញអ្នកកិនអណ្ដាតអ្នកប្រមូលឲ្យថ្មិញកិនបានម៉ត់ហើយលេបទៅណាកាលណារាងកាយមួយបាត់បង់សាមគ្គីភាពណារាងកាយមួយបាត់បង់សាមគ្គីភាពរាងកាយនឹងត្រៀមចុតិណាត្រៀមបែកធ្លាយខណ្ឌហ្នឹងហើយកាពះមិនសាមគ្គីជាមួយពវៀនទេកាពះពវៀនមិនសាមគ្គីជាមួយថ្លើមទេថង់ទឹកប្រមាថអត់សាមគ្គីគ្នាទេពេលហ្នឹងវាមើលបំណាំគ្នាណាកាលណាមើលបំណាំគ្នាគឺសរីរាង្គទាំងមូលត្រូវជួបឧបសគ្គណាជួបឧបសគ្គហើយយើងប្រើថ្នាំដើម្បីជួសជុលរាងកាយហ្នឹងជួសជុលឲ្យមានភាពសាមគ្គីគ្នាឡើងវិញដើម្បីរស់ទៅទៀតបើវានៅតែលែងសាមគ្គីគ្នាហើយ
មេតាបលីសរបស់កោសិកាបណ្ដូររូបធាតុនិងធម្មពលក្នុងកោសិកាលែងធ្វើដំណើរទៀតបាទអ្នកថាជីវតិន្ទ្រីព្រះសម្មាសម្ពុទ្ធត្រាស់ថាជីវតិន្ទ្រីលែងដំណើរការនឹងអូមអូស្តាស៊ីសសង្ខារធម៌លែងធ្វើទៅកើតពេលនឹងជោគទេចឹងគឺថាសាមគ្គីនេះពាក្យសាមគ្គីនេះណាមិនមែនជាច្បាប់មនុស្សបង្កើតឡើងទេគឺច្បាប់ធម្មជាតិសុទ្ធសាធច្បាប់ធម្មជាតិសុទ្ធសាធចឹងគឺថាគ្រួសារមួយបើមិនសាមគ្គីគ្នាទេណាហ្នឹងហើយយើងថ្នាក់ទី1ថ្នាក់ទី2យើងរៀនពីចង្កឹះមកបាច់ណាចង្កឹះមកបាច់តាមួយឲ្យកាច់ចង្កឹះមួយបាក់ដល់កាច់ចង្កឹះមកបាច់កាច់មិនបាក់ហ្នឹងហើយអញ្ចឹងថាធរសាមគ្គីយើងបដោះតាំងពីថ្នាក់កុមារឋានថ្នាក់តូចតូចទៅយល់កុំឲ្យឆ្លោះគ្នាហ្នឹងហើយអញ្ចឹងគឺថាបើគ្រួសារមួយគ្មានសាមគ្គីគ្មានចេះជួយគ្នាទេគ្រួសារហ្នឹងនឹងរលត់ពូជធាពីលើផែនដីនេះប្រទេសមួយដែលគ្មានការសាមគ្គីគ្នាទេគ្មានយល់ពីប្រយោជន៍រួមជាធំទេប្រទេសហ្នឹងរត់លាយទៅអលុបបាត់ពីផែនទីសកលលោកជាធម្មតាណាពីភូមិជាពីផែនទីពិភពលោកជាធម្មតាហ្នឹងហើយអញ្ចឹងគឺថាចំណុចសាមគ្គីធម៌នេះសំខាន់ណាស់ណាសំខាន់ណាស់កាលណាយើងកំពុងឆ្លោះគ្នាអញ្ចឹងសត្វតែមានដតីលោកលន់ត្រូវឈប់ឆ្លោះគ្នាណាឈប់ឆ្លោះគ្នាទប់ទល់ជាមួយអ្នកដតីសិននេះជាអនុសាសន៍ដែលព្រះបាទជ័យរ៉ូម៉ាន់ទី7ព្រះអង្គប្រើប្រាស់នៅពេលដែលព្រះអង្គទៅបង្ក្រាបណាបង្ក្រាបនគរចម្ប៉ាហើយត្រឡប់មកវិញដឹងដំណឹងថាស្ដេចត្រីភវន្តអាទិត្យជ្រែករាជហើយណាជ្រែករាជហើយប្រទ្រុះប្រទ្រះគ្នាក្នុងវាំងខ្លាំងណាស់ព្រះអង្គទប់ទល់ដែនប្រក្រាបសត្រូវអីទាំងអស់ព្រះអង្គអត់ខ្វល់ទុកឲ្យផ្ទៃក្នុងដោះស្រាយខាងគ្នាខាងក្នុងហ្នឹងណាហើយត្រឡប់មកក្រោយពីបែកបាក់ឯខ្លាំងអីចឹងទៅក៏គេចាប់ព្រះអង្គអីចឹងទៅហ្នឹងហើយអញ្ចឹងគឺថាសហប្រជាជាតិណាប្រទេសនឹងប្រទេសសាមគ្គីគ្នាក៏នៅតែមិនរួចដែរវាទៅជាបកសម្ព័ន្ធ NATO បកសម្ព័ន្ធអូតង់ដោយសារតែទិដ្ឋិនឹងឯងទិដ្ឋិមានះតណ្ហាឧបាទានជាធម៌បំបែកលោកនេះជាធម៌បំផ្លាញលោកនេះទោះបីមនុស្សមានសាមគ្គីគ្នាក៏ប៉ុន្តែសាមគ្គីទៅតាមនីវ៉ូកម្រិតការយល់ដឹងកម្រិតអធ្យាស្រ័យណាអធ្យាស្រ័យពួកយល់ថាកុំមនីសល្អអញ្ចឹងចេះទៅមកក្រុមទៅពួកយល់ថាសេរីល្អអញ្ចឹងចេះទៅមកក្រុមមានះប្រកាន់ចង់គ្រប់គ្រងរំលាយគ្នាទៅវិញទៅមកហ្នឹងហើយអញ្ចឹងគឺថាបើមនុស្សមិនសាមគ្គីគ្នាទេផែនដីក៏រលាយតាមហ្នឹងទៅប៉ុន្តែដោយច្បាប់ធម្មជាតិណាគេមិនអាចធ្វើឲ្យលោកនេះមានការយល់ឃើញតែមួយបានឡើយទើបផែនដីត្រូវតែវិនិច្ឆ័យទៅវិញណាជាដំណើរធម្មជាតិដែលយើងត្រូវយល់ឲ្យបានច្បាស់អញ្ចឹងសូម្បីតែនៅក្នុងវត្តអារាមណាក្នុងវត្តអារាមក៏យាយប្រកាន់បពុះដែរណាក្នុងវត្តអារាមក្នុងពុទ្ធសាសនាយើងនឹងទាំងអស់គ្នាត្រូវចេះជួយមើលគ្នាហ្នឹងហើយព្រោះនៅក្នុងវត្តយាយណាដែលកូនចៅជីសេលិចស៊ីឡង់គ្រីសើអីទៅគេហៅម៉ែធំម៉ែធំលោកម៉ែធំហើយយាយដែលតូចតូចអត់សូវមានអីហ្នឹងដល់រោមច្បាច់គក់ណាហើយម៉ែធំហ្នឹងអត់ដើរចុះប្រទេសតែផ្ដាស់ទេអត់ចូលមួយគេមួយឯងទេហ្នឹងហើយបើអាវប៉ាក់គាត់1ម៉ែត្រ50ម៉ែត្រ100 200 500អីចឹងគាត់ដើរសេរីគ្នាគាត់អាពួកអាវសសពុតអាវសឈុនទីវអីទេតរងអីហ្នឹងថោកថោកហ្នឹងដើរមកសេរីគ្នាគាត់ទៅហើយពេលខ្លះណាយាយដែលសរីទេតរងឈុនទីវហ្នឹងវេទនាអត់សូវមានអីហូបទេប៉ុន្តែការវឹកហាត់ប្រតិបត្តិធម៌មិនតាក់ទងនឹងរបស់ខាងក្រៅទេការងារប្រតិបត្តិធម៌គឺជាការងារមួយដែលធ្វើការជាមួយនឹងចិត្តណាធ្វើការជាមួយនឹងចិត្តអញ្ចឹងពេលខ្លះទុកលំបាកខាងក្រៅហ្នឹងជំរុញឲ្យយាយដែលលំបាកខ្លាំងហ្នឹងកើតធម៌មុនណាយល់ធម៌មុនព្រោះទុកកណាទុកពលត្រូវនឹងទុកពលត្រូវលះហាស់យល់ពីទុកលះហាស់ឃើញពលឺព្រះនិព្វាន
ម៉ែធំពេលខ្លះតាផ្ដិចផ្លិចខ្លួនម៉ែធំទៅនរកទៅទេហ្នឹងទៅនរកទៅទេហ្នឹងទៅអបាយភូមិរៀងជ្រៅបន្តិចផងហ្នឹងហើយលោកសង្ឃក៏ដូចគ្នាណាភិក្ខុសង្ឃក៏ដូចគ្នាតាវល់ជាប់ជាប់អត់បានប្រតិបត្តិដោះខាត់សម្អាតចិត្តកើតមកជាប្រែតតាមលបងវត្តណាចាំមើលកុដិដែលអញខំកសាងឡានដែលអញខំប្រឹងរកជីកអីអីអាណាប្រើប្រាស់មិនត្រឹមត្រូវអីណាចុះឡើងឡើងជោតិបដិសន្ធិមកជាប្រែតតាមលបងវត្តណាលបងវត្តនៅចាំលហេមលហាមនឹងអញ្ចឹងគឺថាទុកណាបើកាលណាមនុស្សទុនខ្សោយប៉ះទុកលិចដោយសារទុកមនុស្សខ្លាំងប៉ះទុករើបំរាស់ខ្លួនណារើបំរាស់ខ្លួនចេញពីទុកកាន់តែរឹងមាំឡើងរហូតដល់ចូលព្រះនិព្វានបានលឿនណាបញ្ចប់ទុកណាបញ្ចប់ទុកបានលឿនណាសំណួរតទៀតសូមលោកតាជួយបញ្យលពីអាយតនៈ12ណាអាយតនៈ12ពីព្រះវាំងរចនាសម្ព័ន្ធនឹងមុខងាររបស់ព្រះវាំងអាយតនៈនឹងប្រែថាជាទីហូរចូលណាការហូរចូលហូរចូលនៃកុសលនិងអកុសលណាអាយតនៈជាទីហូរចូលនៃកុសលអកុសលអាយតនៈនឹងគឺជាគ្រឿងនាំចូលណាគ្រឿងនាំចូលមានចែកចេញជា2ក្រុមអាយតនៈខាងក្រៅនិងអាយតនៈខាងក្នុងអាយតនៈខាងក្រៅខួរក្បាលគឺជាខួរក្បាលឬចិត្តនឹងឯងហ្នឹងហើយជាបណ្ដុំអង្គភាពមួយគឺជាអង្គភាពមួយចាំធ្វើការវិភាគការនាំព័ត៌មានពីខាងក្រៅចូលទៅការនាំព័ត៌មានពីខាងក្រៅចូលទៅហ្នឹងហើយអាយតនៈខាងក្រៅគឺជាព័ត៌មានពីខាងក្រៅណាព័ត៌មានពីខាងក្រៅជាទិន្នន័យពីខាងក្រៅហើយមកប៉ះនឹងអាយតនៈខាងក្នុងទើបនាំព័ត៌មាននឹងចូលទៅក្នុងខួរក្បាលឲ្យចិត្តណាឲ្យចិត្តគិតនឹងវាភ្ជាប់នឹងសំណួរមួយទៀតដែលចៅសួរថាតើខួរក្បាលជាអ្នកធ្វើការឬមួយចិត្តជាអ្នកធ្វើការហ្នឹងចិត្តជាអ្នកធ្វើការឬខួរក្បាលជាអ្នកធ្វើការអាយតនៈខាងក្រៅមានអីខ្លះមានរូបសំឡេងក្លិនរសណាសម្ផស្សដែលមកពាល់ត្រូវកាយយើងហើយនឹងធម្មារម្មណ៍ណាធម្មារម្មណ៍ធម្មារម្មណ៍នឹងរាប់បញ្ញត្តិនិងបរមត្ថណាព្រះនិព្វានអីចូលគ្នាទាំងអស់ហៅថាធម្មារម្មណ៍ហ្នឹងឯងរូបសំឡេងក្លិនរសសម្ផស្សពាល់ត្រូវកាយនឹងធម្មារម្មណ៍ផតពៈនឹងធម្មារម្មណ៍ហ្នឹងឯងហើយដល់អាយតនៈខាងក្នុងអ្នកចាំទទួលព័ត៌មានពីខាងក្រៅរូបគូជាមួយភ្នែកណាអាយតនៈខាងក្រៅ6នឹងអាយតនៈខាងក្នុងខាងក្នុងគឺជារបស់យើងភ្នែកត្រចៀកចំមោះដាតកាយចិត្តហ្នឹងហើយអញ្ចឹងគឺភ្នែកទទួលព័ត៌មានរូបត្រចៀកទទួលព័ត៌មានសំឡេងច្រមុះទទួលព័ត៌មានក្លិនរសទទួលព័ត៌មានអណ្តាតទទួលព័ត៌មានរសណាកាយទទួលការប៉ះពាល់ពីក្រៅហើយនឹងចិត្តទទួលធម្មារម្មណ៍អារម្មណ៍ទាំងអស់ណាចិត្តធម៌បានន័យថាជារឿងរ៉ាវទាំងអស់ដែលត្រូវគិតហ្នឹងហើយគឺទាំងអស់នេះហៅថាលោកនៃការរស់នៅលោកនៃការរស់នៅហ្នឹងហើយលោកនៃការរស់នៅគឺរស់នៅតាមអាយតនៈហ្នឹងឯងហ្នឹងលោកនៃការដឹងរូបដឹងសំឡេងណាដឹងក្លិនដឹងសម្ផស្សពណ៌ត្រូវកាយបើគ្មានអាយបើគ្មានការដឹងទាំងអស់ហ្នឹងទេបើវិញ្ញាណអត់ធ្វើការទេយើអត់មានដឹងអីទាំងអស់យើអត់មានការរស់នៅក្នុងលោកនេះទេណាហើយការដឹងរាល់ព័ត៌មានពីខាងក្រៅចូលមកខាងក្នុងហ្នឹងចិត្តដែលវិភាគបានលទ្ធផលមានតែ2ទេគឺអារម្មណ៍ស្រឡាញ់និងអារម្មណ៍ស្អប់អត្ថារម្មណ៍និងអនិច្ចារម្មណ៍បើបានអត្ថារម្មណ៍អារម្មណ៍ស្រឡាញ់នាំឲ្យកើតអភិជាចង់បានហ្នឹងហើយបារម្មណ៍មិនស្រឡាញ់អនិច្ចារម្មណ៍កើតទោមនស្សអញ្ចឹងអារម្មណ៍ទាំងអស់បានត្រឹមតែអភិជានិងទោមនស្សណាពេញចិត្តនិងមិនពេញចិត្តគប់ចិត្តនិងមិនគប់ចិត្តអាណាពេញចិត្តទៅស្រូបចង់បានតែអាណាទាស់ចិត្តទៅធ្លាក់ចេញទៅដែលនាំមានតែទុកតែប៉ុណ្្នឹងទេនាំបានតែទុកតែប៉ុណ្្នឹងទេទីបំផុតអារម្មណ៍ទាំងអស់ហ្នឹងបានត្រឹមតែទុកទេហើយ
ព័ត៌មានអារម្មណ៍ដែលរូបភាពពីខាងក្រៅណាអាយតនៈខាងក្រៅអាយតនៈខាងក្រៅប៉ះអាយតនៈខាងក្នុងផស្សៈកើតឡើងវេទនាកើតឡើងចេតនាកើតឡើងសញ្ញាកើតឡើងវិញ្ញាណកើតឡើងហ្នឹងហើយវិញ្ញាណកើតឡើងអញ្ចឹងគឺថាមួយថ្ងៃមួយថ្ងៃចិត្តរវល់តែនឹងប៉ះណាតែនឹងដឹងតែនឹងគិតតែនឹងចាំណាថ្ងៃមួយថ្ងៃគឺចិត្តរវល់តែអញ្ចឹងណាគិតចង់បានណាគិតចង់បានហើយនឹងមិនចង់បានមួយថ្ងៃមួយថ្ងៃហើយអាយតនៈខាងក្រៅប៉ះអាយតនៈខាងក្នុងវាបដិច្ចៈបដិច្ចៈវាអាស្រ័យគ្នាណាធ្វើការអាស្រ័យគ្នាបង្កើតបានជាអារម្មណ៍ហ្នឹងហើយពេលដែលអាយតនៈខាងក្រៅប៉ះអាយតនៈខាងក្នុងតាមទ្វារទាំង5ណាតាមទ្វារទាំង5មានចក្ខុទ្វារសោតទ្វារឃានទ្វារជីវហាទ្វារនិងកាយទ្វារគឺកើតចិត្តត្រឹមតែដឹងឯងណាចិត្តកើតឡើងតាមអាយតនៈចិត្តកើតឡើងតាមអាយតនៈគឺជាចិត្តដែលកើតតាមបញ្ចទ្វារកាត់ចិត្តកើតតាមបញ្ចទ្វារចិត្តនឹងឯងមានតួនាទីត្រឹមតែដឹងទេអញ្ចឹងអារម្មណ៍របស់វាគឺបច្ចុប្បន្នជានិច្ចណាបច្ចុប្បន្នជានិច្ចហើយបញ្ចទ្វារនឹងឯងណាចិត្តកើតតាមបញ្ចទ្វារនឹងវាជាផលរបស់កុសលអកុសលណានិងកិរិយាណាវាជាចិត្តដែលមិនប្រកបដោយហេតុហៅថាអហេតុកចិត្តអហេតុកចិត្តអហេតុកចិត្តគឺជាចិត្តដែលមិនប្រកបដោយហេតុហេតុទាំងអស់មាន6គឺលោភៈទោសៈមោហៈនិងអលោភៈអទោសៈអមោហៈហ្នឹងហើយបើសហេតុកចិត្តគឺចិត្តដែលប្រកបដោយហេតុទាំង6ហ្នឹងណាមួយណាមានអីខ្លះមានទុហេតុកៈមានតិហេតិហេតុកៈទុហេតុកៈនិងសហេតុកៈហ្នឹងហើយហើយចិត្តដែលកើតតាមបញ្ចទ្វារគឺมันប្រកបដោយហេតុលោភៈទោសៈមោហៈទេវាអត់ចេះគិតណាចិត្តតាមបញ្ចទ្វារអត់ចេះគិតទេអត់ចេះគិតឲ្យកើតលោភៈទោសៈមោហៈទេវាត្រឹមតែដឹងបើវាត្រឹមតែដឹងវាជាផលនៃកុសលនិងអកុសលហើយនឹងកិរិយាអញ្ចឹងគឺអហេតុកចិត្តណាអហេតុកចិត្តមានអហេតុកចិត្តកុសលចិត្តតាំងណាអហេតុកចិត្តអកុសលចិត្តតាំងនិងអហេតុកចិត្តកិរិយាចិត្តតាំងហ្នឹងហើយបើសិនជាធ្លាប់ធ្វើអំពើល្អតាមផ្លូវភ្នែកណាតាមផ្លូវភ្នែកឃើញចាស់ចាស់ល្ងិតទិញវ៉ែនតាជូនឃើញព្រះភិក្ខុសង្ឃណាឈឺភ្នែកអាពាធភ្នែកណាយកទៅព្យាបាលភ្នែកហ្នឹងហើយហើយធ្វើកម្មដ្ឋានសម្លឹងដេកជូកសិនសម្លឹងភ្លើងអីហ្នឹងអានិសង្ឃរបស់វាហៅថាអហេតុកចិត្តកុសលចិត្តតាំងណាហ្នឹងហើយភ្នែកដែលជាកុសលនឹងបានឃើញរូបល្អល្អហ្នឹងហើយបានឃើញរូបល្អល្អបានឮសំឡេងពីរោះពីរោះហ្នឹងហើយសំឡេងពីរោះពីរោះអ្នកខ្លះមកជីវិតឃើញតែរូបអាក្រក់អាក្រក់ហ្នឹងហើយឃើញតែរូបអាក្រក់អាក្រក់រូបអាក្រក់មានស្អីខ្លះដូចថាវេទនាទរណកម្មស្អីស្អីហ្នឹងហើយហើយអាចឃើញប្រែតឃើញខ្មោចឃើញអីចឹងហ្នឹងហើយភាសាអកុសលវិបាកហើយអ្នកខ្លះជាកុសលវិបាកណាចិត្តកើតឡើងតាមផ្លូវភ្នែកណាចក្ខុវិញ្ញាណហ្នឹងជាកុសលវិបាកអញ្ចឹងបានឃើញរូបល្អល្អគេបានឃើញរូបល្អល្អណាបានហើយសំលេងគេជួបតែសំលេងល្អគឺសំលេងតែសើសំលេងគ្មានការជេរបន្តិចគ្មានអីហើយអ្នកខ្លះមកជីវិតគ្នាឮតែសំលេងជេរបន្តិចសំលេងប្រមាថអីទាំងអស់ហ្នឹងគឺតាក់តងហ្នឹងកុសលអកុសលដែលឲ្យតាមវិញ្ញាណទាំង5ហៅថាទ្វិបញ្ចវិញ្ញាណទ្វិបញ្ចវិញ្ញាណជាកុសលនិងអកុសលហ្នឹងហើយគឺទៅតាមអាយតនៈទាំង12ហ្នឹងឯងចឹងគឺថាព្រះអរិយទាំងឡាយលោកដឹងលោកយល់ពីផលវិបាកដែលកើតចេញពីការមើលការស្ដាប់អញ្ចឹងលោកសំរួមណាសំរួមសំរួមខាងក្រៅសំរួមខាងក្រៅគឺសម្លឹង4ជួននំជួននំទៅមុខអីចឹងមិនសម្លឹងអ្វីដែលនាំឲ្យកើតអកុសលលោកអត់សម្លឹងទេ
តែយើងនឹងយើងទាំងអស់គ្នាជាប្រជាជននឹងគឺថាចង់ឃើញតែរឿងអកុសលហ្នឹងហើយចង់ឃើញឡានបុកគ្នាចង់ឃើញគេវាយគ្នាចង់ឃើញគេដាល់គ្នាណាចង់ឃើញគេកាប់សម្លាប់គ្នាហ្នឹងហើយអរិយបុគ្គលដែលបន់លោកគ្រប់ហើយហេតុលោកអស់ហេតុនាំឲ្យដាច់សិលមកជីវិតរបស់លោកអត់បានជួបរឿងអាក្រក់ទេអត់បានឃើញរឿងអាក្រក់អត់បានស្ដាប់ឬសម្ដីអាក្រក់ទេអត់ទេហ្នឹងហើយអឺហើយយើងនេះបែរទៅចង់ឃើញអាក្រក់នឹងទៅវិញហ្នឹងហើយសំលេងណាសំរួមតាមផ្លូវតិចមិនស្ដាប់អ្វីដែលនាំឲ្យកើតអកុសលលោកស្ដាប់តែពាក្យដែលនាំឲ្យកើតកុសលហើយបើសំដីណាដែលនាំឲ្យកើតទិដ្ឋិមិញណានាំឲ្យកើតទំនាស់វិវាទលោកអត់ស្ដាប់លោកនៅក្នុងភ្នែនស្ងៀមណាក្នុងភ្នែនស្ងៀមនៅក្នុងកថាវត្ថុ10គឺថាបើកាលណាមិនមានរឿងអីត្រូវនិយាយអីទេគឺថាឲ្យតែយើងចេញនិយាយផ្លែតគឺមានការយល់ឃើញខុសត្រូវភ្លាមណាអានឹងគឺថាឲ្យតែនិយាយមកគឺសិតតែរឿងទិដ្ឋិទាំងអស់ហើយយើងនិយាយចេញមកអង្គអីស្រូវនេះអង្គនាងមិញនេះអឺអត់ឆ្ងាញ់ទេតែថ្លៃសម្ម្នាក់យល់ឃើញភ្លាមយល់ឃើញផ្សេងភ្លាមហ្នឹងហើយវាបាយរឿងវាចំណេញដាំបានគ្នាច្រើនអីអញ្ចឹងគឺថាឲ្យតែយើងនិយាយចេញទៅគឺមានភាពទើសទាស់ជានិច្ចណាក្នុងវត្ថុមួយមានអត្តន័យពីរជានិច្ចណាក្នុងវត្ថុមួយមានអត្តន័យពីរជានិច្ចដែលយើងត្រូវដឹងឲ្យតែយើងនិយាយចេញទៅគឺមានតថិភ្លាមអញ្ចឹងបានព្រះអរិយទាំងឡាយនៅសម័យពុទ្ធកាលនៅសាលាធម្មសភាកំពុងរងចាំព្រះពុទ្ធនិមន្តមកសម្ដែងធម៌គឺព្រះភិក្ខុសង្ឃទាំងអស់បើមានចម្ងល់សាកសួរគ្នាហើយនិយាយតែកិច្ចការដែលជួយពន្យល់គ្នាដោយមេត្តាចិត្តអត់ទៅនិយាយប្រាវអីតែប្រេះតែប្រាសទេប៉ុន្តែនិយាយប្រាវគឺតថិខុសគ្នាភ្លាមមកពេចអញ្ចឹងព្រះអង្គពេលភ្នែនស្ងៀមសំងំនៅក្នុងសមាបត្តិរៀងខ្លួនរោស្ដាច់បាសេនទីកុសលចូលទៅភ្នាក់ប៉ិនកចោមនុស្សរាប់ម៉ឺននាក់តែគ្មានសំលេងក្អកមកឃុំគឺម្នាក់នៅក្នុងកម្មដ្ឋានទាំងអស់និយាយវាអត់បានការនិយាយអត់ប្រយោជន៍អញ្ចឹងបានព្រះសម្មាសម្ពុទ្ធមិនងាយនិយាយណានិយាយតតែមានហេតុត្រឹមផែផលត្រឹមត្រូវហើយនិយាយទៅបានសាច់ការបាននិយាយហើយព្រះរយៈទាំងឡាយក៏អញ្ចឹងដែរបើសើចទៅវាបានអីសំសើចបើយំទៅវាបានអីសំយំអញ្ចឹងបើសើចយំត្រឹមតែមកសើចយំទេបើនិយាយត្រឹមតែមកនិយាយឲ្យកើតតំណោះទេលោកកញ្ញឹមស្ងៀមដើរមើលធម្មជាតិពិចារណាមើលស្លឹកឈើអាទុំជ្រុះមកមុនអាខ្ចីលាស់ថ្មីទៅណាអាស្លឹកឈើជ្រុះអស់ពីមែកគឺដើម្បីរងចាំលាស់ស្លឹកថ្មីមកទៀតណាជីវិតប្រែប្រួលអនិច្ចតាធម៌នៅក្នុងធម្មជាតិគឺលោកអត់មានខ្វល់មកតែជែកគ្នាឲ្យកើតរឿងរ៉ាវទេហ្នឹងហើយអញ្ចឹងអាយតនៈ12វាយើងត្រូវយល់ហើយបច្ចាណាវាជាកម្មដ្ឋានមួយដែរណាអាយតនៈ12ជាកម្មដ្ឋានមួយរួចចាក់ទុកណារួចចាក់ទុកមានព្រះវិខុមអង្គគឺថាលោកប្រកាន់តាមផតពៈកម្មដ្ឋានរបស់លោកគឺផតពៈលេបបាយមកប៉ះថ្មិញលោកបច្ចានាត្រឹមតធាតដីរឹងហ្នឹងហើយរឹងអត់សង្កល់ឃើញអូសាច់មន់ឆ្ងាញ់ណាស់អីសាច់ត្រីអីឆ្ងាញ់អីគ្រឿងក្នុងឆ្ងាញ់ណាស់អីបែកពពុះមាត់អត់ទេរឹងលោកភាវនីតរឹងហ្នឹងហើយហើយដាក់គូតអង្គុយពឹបរឹងគូតប៉ះនឹងអាសនៈរឹងហ្នឹងហើយប៉ះស្អីក៏រឹងដែរហ្នឹងហើយដល់ថ្ងៃមួយគេជ្រះថ្លាពេកណាជាខ្លាពេកហាប់ប្តីធ្វើកត់ឲ្យឡើងស្អាតណាធ្វើកត់ថ្មឡើងស្អាតតុបតែងយ៉ាងស្អាតមុនលោកឲ្យទៅទទួលកាប្តីសួរថាលោកម្ចាស់ពេញចិត្តទេទីសនាសនៈនេះលោកយកដៃប៉ះអញ្ចាំងឲ្យលោកថារឹងអាត្មាដឹងតែរឹងត្រឹមតែរឹងហ្នឹងឯងប៉ះអីក៏រឹងដែរគ្មានជាប់ជាពាក់អីទាំងអស់ហ្នឹងឯងហើយបើយើងប្រតិបត្តិតាមផ្លូវភ្នែកណាប្រតិបត្តិតាមផ្លូវភ្នែកភាវនីឲ្យជាប់ហ្នឹងហើយរូបប៉ះភ្នែកណាដឹងត្រឹមតែរូបប៉ះភ្នែករូបប៉ះភ្នែកដឹងត្រឹមតែរូបប៉ះភ្នែកណាភ្នែកជាអនត្តាភ្នែកជាអនត្តាសំឡេងជាអនត្តាក្លិនជាអនត្តារសជាអនត្តាការពណ៌ត្រូវកាយជាអនត្តាអនត្តាគឺតាមហេតុបច្ច័យរបស់វាណាកើតរលត់មិននៅក្រោមអំណាចយើងបង្គាប់បញ្ជាមិនបានទៅតាមហេតុបច្ច័យរបស់វាកម្មដ្ឋានដែលយើងប្រតិបត្តិទៅលើអាយតនៈ
អាយតនៈ12យើងជ្រើសកម្មដ្ឋានណាមួយយកមកប្រតិបត្តិឲ្យរាល់ថ្ងៃណារាល់ថ្ងៃសំលេងត្រឹមតែសំលេងណាសំលេងចោលចូលកាន់កន្លងសតប្រាសាទសតវិញ្ញាណកើតឡើងដឹងថាសំលេងហើយក៏រលត់ទៅសំលេងត្រឹមតែសំលេងថ្ងៃណាមួយប្រធានកលែងធ្វើការតេះដៀលយើងយើងប្រាប់ខ្លួនឯងសំលេងត្រឹមតែសំលេងហើយសតិវាកើតតន់សតិកើតទល់តន់សភាវៈខាងក្រៅនឹងហើយហៅថាសតិប្រធានសតិកើតឡើងក្នុងកិច្ចប្រតិបត្តិគឺទល់តន់សភាវៈខាងក្រៅជួយខ្លួនឯងបានសំលេងត្រឹមតែសំលេងអលាស់ចោលផឹងគេជេរគេប្រមាថគេសរសើរគេអីមកគឺដឹងត្រឹមតែសំលេងហ្នឹងកណាសតិនឹងឯងកើតទល់តន់សភាវៈខាងក្រៅជួយខ្លួនយើងឲ្យរួចរំដោះពីទុក្ខហ្នឹងហើយជាការប្រតិបត្តិសតិប្រធានហ្នឹងអញ្ចឹងគឺថាអាយតនៈ12ជាកម្មដ្ឋានមួយដែលយើងត្រូវហ្វឹកហាត់នៅក្នុងធម្មានុបស្សនាសតិប្រធានណាហើយក៏ហ្វឹកហាត់ក្នុងការរស់នៅជាប្រចាំដែរអ្វីដែលច្រើនជួបជាងគេគឺរូបហើយនិងសំឡេងនៅរូបហើយនិងសំឡេងភ្នែកជាអនត្តាអនត្តាព្រោះអីព្រោះដើម្បីឃើញរូបហ្នឹងរូបនឹងឯងត្រូវមានវណ្ណៈរូបត្រូវមានពន្លឺត្រូវមានរលកធាតុអាកាសហើយរូបធាតុរបស់ភ្នែកណាសម្ភារៈភ្នែកសម្ភារៈភ្នែកត្រូវមានកញ្ចក់ភ្នែកល្អអត់មានកន្ទុយថ្លែនដុះបាំងត្រូវមានគ្រីស្តាល័ងណាកញ្ចក់មួយខាងក្នុងទៀតត្រូវមានទឹកនៅក្នុងភ្នែកធម្មតាសម្ពាធធម្មតាត្រូវមានចក្ខុប្រសាទណាប្រពន្ធក្បាលចៃនាំរូបភាពអត់រលាកណាបើកាលណាខ្វះ B12 B6 អីអាលាកអាទសាយប្រសាទហ្នឹងបញ្ជូនរូបភាពអត់កើតណាបញ្ជូនរូបភាពអត់កើតគឺគ្រោះថ្នាក់ធ្ងន់ណាគ្រោះថ្នាក់ធ្ងន់ទៅជាខ្វាក់ទៅជាអីហ្នឹងអញ្ចឹងវាអត់នៅក្រោមអំណាចយើងទេវាត្រូវខូចខ្លួនវាអានឹងហើយហៅថាអនត្តាបើគ្មានរបស់អស់ហ្នឹងទេយើងមើលអត់ឃើញរូបទេតែយើងអត់ដឹងទេឲ្យតែឃើញរូបនឹងតែអញឃើញណាអញឃើញប្រកាន់មាំយកអញឃើញអញឮហើយយកមកគិតឲ្យខឹងស្អប់ហ្នឹងហើយអញ្ចឹងគឺថាអ្វីៗជាអនត្តាទាំងអស់ណាអនត្តាធម៌ទាំងអស់ហ្នឹងហើយសរីរាង្គដែលជាប់ទៅនឹងខួរក្បាលខ្លាំងជាងគេគឺភ្នែកណាគ្រាប់ភ្នែកគ្រាប់ភ្នែកជាប់ផ្ទាល់ទៅនឹងខួរក្បាលតែម្ដងហ្នឹងហើយគ្រាប់ភ្នែកហើយបានទៅសៃចក្ខុប្រសាទនាំយកព័ត៌មានមកភ្ជាប់នឹងខួរខាងក្រោយរបស់ក្បាលយើងហ្នឹងហ្នឹងហើយអញ្ចឹងគឺថាលំហាត់ប្រាណណាលំហាត់ប្រាណរាងកាយខាងក្រៅយើងលើកដៃលើកជើងធ្វើចលនាអីលំហាត់ខួរក្បាលគឺនៅលើគ្រាប់ភ្នែកហ្នឹងឯងណាព្រលឹមឡើងសម្លឹងពវលឆ្វេងស្ដាំទៅលើទៅក្រោមគឺមូលញាក់ទៅលើខួរក្បាលយើងហ្នឹងព្រោះហើយសម្លឹងពលឺព្រះអាទិត្យណាប្រាព្រៀងព្រៀងសូរិយាណាក្ហមព្រៀងព្រៀងអាក្ហមព្រៀងព្រៀងមិនតាន់ចេញបញ្ចុះសម័យឬក៏អរណោតិអរណោតិហ្នឹងពលឺបញ្ចុះសម័យក្ហមព្រៀងព្រៀងហ្នឹងគឺថានៅពេលព្រះអាទិត្យក្ហមខាងកើតមូលហ្នឹងសម្លឹងណាសម្លឹង 3-4 នាទីគឺបើកងតាក់ខួរក្បាលរបស់យើងឲ្យខួរក្បាលទាំងអស់មានតំណាក់តំណងគ្នាល្អមានតំណាក់តំណងក្នុងចំណុចខួរក្បាលទាំងអស់ហ្នឹងហើយហាត់ប្រាណដែរហាត់ប្រាណពេលព្រឹកពេលព្រះអាទិត្យរះឡើងសម្លឹងព្រះអាទិត្យនឹង 2-3 នាទីហើយពវលភ្នែកចុះឡើងទៅលើទៅក្រោមឆ្វេងស្ដាំគឺញាក់ទៅលើខួរក្បាលឲ្យសកម្មឡើងកុំឲ្យស្ទក់ខួរក្បាលណាស្ទក់ខួរក្បាលព្រោះកាន់តែចាស់ទៅកាន់តែស្ទក់ទៅខួរក្បាលកាន់តែស្ទក់គិតអីក៏មិនសូវចេញណាធ្វើចលនាភ្ញាក់ភ្ញួរទៀតទៅហ្នឹងអញ្ចឹងគឺថាលោកនៃការរស់នៅគឺតកតងនឹងអាយតនៈនឹងឯងណាបើអត់មានអាយតនៈណាមួយគឺខ្វះណាខ្វះអាយតនៈណាមួយយើងអត់ដឹងណាផ្នែកតិចចំហអណ្ដាតកាយចិត្តហ្នឹងឯងលោកនៃការរស់នៅគឺលោកនៃវិថីចិត្តណាវិថីចិត្តកើតឡើងវិថីចិត្តកើតឡើងតាមបញ្ចទ្វារ17គណៈធំហ្នឹងហើយតាមមនោទ្វារ12គណៈធំបើអត់មានវិថីចិត្តកើតឡើងទេយើងអត់មានដឹងរូបដឹងសំលេងអីទាំងអស់អត់មានអីត្រូវគិតទេណាអត់មានត្រូវអីត្រូវគិតទេហ្នឹងហើយគឺលែងមានអ្វីៗនៅក្នុងលោកនេះហើយគិតខុសគិតអីហ្នឹងសំណួរតមទៀតតើភវៀងនឹងរចនាសម្ព័ន្ធមុខងាររបស់វាហ្នឹងហើយភវៀងនឹងមកពីពាក្យភវៈបូកមួយអង្គៈណាភវៈបូកមួយអង្គៈភវៈគឺភពភវៈភពអង្គៈគឺតួណាគឺចិត្តរក្សាភព
ភវាំងមាននៅក្នុងបញ្ចទ្វារណាភវាំងមាននៅក្នុងបញ្ចទ្វារហើយនៅក្នុងមនុស្សទ្វារក៏មានភវាំងដែរណាយើងមើលតើពាក្យភវាំងហ្នឹងមានប្រើកន្លែងណាខ្លះនៅក្នុងកិច្ចទាំង14របស់ចិត្តណាគឺមានភវាំងកកិច្ចណាភវាំងកកិច្ចនៅពេលមរណាសន្នជីវ័នក៏ព្រះអង្គបញ្យល់ថាអារម្មណ៍ដែលចេញតាមបញ្ញត្តិទ្វារឬអារម្មណ៍ដែលចេញតាមមនោទ្វារធ្វើភវាំងឲ្យទៅជាអារម្មណ៍ហើយចុតិហ្នឹងហើយចុតិគឺផ្សាយចេញទៅអញ្ចឹងភវាំងគឺជាតួចិត្តរក្សាភពព្រោះអីព្រោះចុតិដាច់តំណសង្ខារធរឬក៏ថាស្លាប់ហ្នឹងចិត្តធ្វើកិច្ចមួយទៀតគឺបដិសន្ធិកិច្ចណាបដិសន្ធិកិច្ចចុតិបដិសន្ធិចិត្តដែលបដិសន្ធិហ្នឹងពេលហ្នឹងមានអីចូលរួមខ្លះមានកម្មជរូបចិត្តតជរូបអាហារជរូបអតជរូបណាចូលរួមនៅពេលបដិសន្ធិហ្នឹងបដិសន្ធិហើយបានដូរការងារទៅជាភវង្គកិច្ចណាភវង្គកិច្ចហ្នឹងហើយអញ្ចឹងបើចុតិបដិសន្ធិជាសត្វដេរឆានភវង្គហ្នឹងដូរជាភវង្គរបស់សត្វដេរឆានហ្នឹងទៅបើមកជាមនុស្សភវង្គដូរមកជាមនុស្សមកគឺមានការរស់នៅរបៀបជាមនុស្សមានការរស់នៅជារបៀបសត្វដេរឆានមានការរស់នៅជារបៀបទេវតាជាព្រំអញ្ចឹងទៅហ្នឹងហើយគឺភវង្គហ្នឹងវាចាប់ផ្ដើមធ្វើការនៅភពថ្មីណាអញ្ចឹងភវង្គមានតួនាទីតម្រង់ភពគឺកាន់យកអារម្មណ៍ចាស់កាន់យកអារម្មណ៍ចាស់ទៅកាន់វិមានថ្មីធ្វើបដិសន្ធិណាចុតិបដិសន្ធិភវាំងចុតិណាមកណៈចិត្តទេហ្នឹងហើយចុតិបដិសន្ធិភវាំងចុតិអញ្ចឹងគឺភវាំងនេះជាតួមេមរីណាជាតួមេមរីយករឿងរ៉ាវទាំងអស់ដែលបានធ្វើនៅក្នុងភពចាស់យកទៅកាន់ភពថ្មីទៀតទៅដល់ភពថ្មីវារលាចេញអារម្មណ៍ចាស់ចាស់មកស្រូបយកពួកអារម្មណ៍ភវាំងនឹងជាមេមរីចិត្តជាមេមរីចិត្តឬក៏ជាកំណរអារម្មណ៍ឬក៏ជាឯកសារឯកសារដែលកត់ត្រាពីអ្វីដែលយើងបានធ្វើហេតុអីបាននិយាយអញ្ចឹងព្រោះវិថីចិត្តនីមួយៗដែលកើតឡើងនឹងឯងណាវិថីចិត្តនីមួយមួយដែលកើតឡើងហ្នឹងគឺថាមានភវាំងជាដើមចំណាភវាំងហើយបានទទួលអារម្មណ៍ណាបើតាមបញ្ចតាមបញ្ចទ្វាណាតាមបញ្ចទ្វាភវាំងអតីតភវាំងភវាំងកចលនៈភវាំងគុបចិត្តណាសម្បតិឆណៈសន្តិរណៈវដ្ឋវណៈជវ័នបលគណៈតតិលំបណៈពីរគណៈហើយយកអារម្មណ៍ដែលជវ័នសោយហើយតកោទុកក្នុងភវាំងវិញអញ្ចឹងបានន័យថាវាកូពីអារម្មណ៍ដែលយើងបានធ្វើទាំងអស់ហ្នឹងឯងយកទៅដាក់នៅក្នុងភវាំងវិញហ្នឹងហើយយើងវាយមន់យើងអាកមន់យើងអាកទីរូបភាពទាំងអស់ហ្នឹងសិតតកូពីចូលទៅក្នុងភវាំងទាំងអស់ឯកសារទាំងអស់ហ្នឹងអត់មានអ្នកណាផលអ្នកណាបានទេយើងអាចផលអ្នកក្រៅបានថាយើងអត់បានធ្វើទេរឿងហ្នឹងប៉ុន្តែយើងគូពីអារម្មណ៍ហ្នឹងដាក់ទុកក្នុងភវាំងខ្លួនឯងបាត់ហើយយើងដាក់បាត់លោកយើងធ្វើបន់យើងថ្វាយបង្គំមកពុកម្ដាយណាជួយបងប្អូនប្រុសស្រីអារម្មណ៍ទាំងអស់ហ្នឹងសិតតកចូលទុកក្នុងភវាំងទាំងអស់ហើយដល់ពេលចុតិរឿងរ៉ាវទាំងអស់ហ្នឹងឯងចេញមកតាមបញ្ញត្តិទ្វារឬតាមមនោទ្វារធ្វើប្រវាំងឲ្យជាអារម្មណ៍ហើយបានផ្សាយចេញទៅទៀតណាផ្សាយចេញទៅកាន់ភពថ្មីទៀតទៅកាន់ភពថ្មីទៀតអារម្មណ៍ចាស់ចាស់ហ្នឹងឯងអត់បាត់បង់ទេណាព្រោះចិត្តគឺជាលំហធម្មពលដែលដាក់អារម្មណ៍មិនចេះពេញណាដូចយើងលេង Facebook អញ្ចឹង account របស់យើងនីមួយៗអត់ចេះពេញទេដាក់រូបភាពបណ្ណាក៏ដោយណាអត់ពេញព្រោះវាជាលំហធម្មពលដែលកត់ត្រាព័ត៌មានទាំងអស់ដាក់ចូលទៅក្នុងលំហអវកាសលំហបរិយាកាសអញ្ចឹងមនុស្សពាន់លានអ្នកលើផែនដីដែលប្រើ Facebook ហ្នឹងគឺព័ត៌មានទាំងអស់ហ្នឹងបង្ហោះពេញអាកាសរបស់ហ្នឹងឯងអញ្ចឹងបានអ្នកវិទ្យាសាស្ត្រគេចង់ស្រាវជ្រាវរកសម្លេងព្រះពុទ្ធសម្លេងព្រះគ្រីស្ទសម្លេងមហាម៉ាត់អីតើមានពិតអត់ហ្នឹងគឺអាចរកបានព្រោះមនុស្សជំនាន់មុនអ្វីដែលបាននិយាយទៅហ្នឹងគឺក្របអេឡិចត្រុងរបស់បរិយាកាសហ្នឹងកូពីទាំងអស់កូពីសម្លេងនឹងទាំងអស់ហ្នឹងហើយអញ្ចឹងគឺថាពេលដែលភវាំងសំណុំរឿងរ៉ាវរបស់យើងនឹងទៅកាន់ភពថ្មីហ្នឹងហើយវារលាចេញណារលាចេញអារម្មណ៍នឹងក៏វាជាធម្មពលអកិសនីដែរណាធម្មពលអកិសនីដែរហ្នឹងហើយអញ្ចឹងវារលាចេញវាស្រូបយករឿងរ៉ាវដែលយើងបាន
បានប្រហាក់ផាលនឹងយើងបានធ្វើនៅភពចាស់យើងបានមូលកមាន់ណាឬក៏មូលកមនុស្សនឹងសម្លាប់ឬក៏ចាប់សត្វប្លិចក្នុងទឹកដល់ទៅដល់ភពថ្មីអារម្មណ៍នឹងឯងស្រូបទាញយករឿងនឹងឲ្យយើងជួបព្រឹត្តិការណ៍នឹងប្រហាក់ផាលនឹងភពចាស់នេះគឺជាការបញ្ជូនកម្មណាបញ្ជូនកម្មកម្មចាស់ទៅភពថ្មីណាណាដែលយើងកម្មមានកម្មចាស់កម្មថ្មីណាកម្មចាស់ហើយកម្មថ្មីកម្មសកម្មខ្មៅហ្នឹងហ្នឹងហើយការបញ្ជូនព័ត៌មានបន្តការបញ្ជូនព័ត៌មានបន្តអញ្ចឹងមុខងាររបស់ភវាំងមុខងាររបស់ភវាំងគឺជាកិច្ចការរបស់ចិត្តណាភវាំងកកិច្ចហ្នឹងហើយហើយជាកិច្ចការគូពីអារម្មណ៍ទុកហើយនឹងធ្វើជុតិជុតិបដិសន្ធិណាជុតិជាកិច្ចមួយផ្សេងហ្នឹងហើយជុតិជាកិច្ចមួយផ្សេងបដិសន្ធិជាកិច្ចមួយផ្សេងភវាំងជាកិច្ចមួយផ្សេងណាជាកិច្ចមួយផ្សេងនៅក្នុងកិច្ចទាំង14ភវាំងមានតួនាទីតម្រង់ភពរក្សាភពណាហើយជាសំណុំព័ត៌មានណាសំណុំព័ត៌មានអារម្មណ៍ទាំងអស់របស់យើងនឹងឬជាពូជរបស់ចិត្តណាជាពូជរបស់ចិត្តអ្វីអ្វីគឺនៅក្នុងភវាំងទាំងអស់នៅក្នុងភវាំងទាំងអស់អភិញ្ញាចិត្តក៏ដោយណាអភិញ្ញាចិត្តក៏ដោយនិព្វានក៏ដោយហ្នឹងហើយនៅពេលណាដែលយើងបដិបត្តិមើលរូបធម៌នាមធម៌ការរលត់ណាយល់ច្បាស់រហូតដល់អស់សង្យោជនៈនៅក្នុងភវាំងហ្នឹងវាសាបអស់អតិពលទៅដុសខាត់សម្អាតអស់ទៅវាចេញសភាពថ្លានៅក្នុងភវាំងហ្នឹងថ្លាស្អាតណាថ្លាស្អាតដែលគ្មានតណ្ហាគ្មានលោភៈគ្មានទោសៈគ្មានមោហៈហ្នឹងហើយជាសភាពចិត្តមួយបែបហៅថាជាសភាពមួយបែបណាជាសភាពមួយបែបហៅថាព្រះនិព្វានណាព្រះនិព្វានជាសភាពព្រះនិព្វានហើយបើសិនជាសភាពហ្នឹងណាប្រកបដោយយើងនឹងមើលចេតសិកណាចេតសិកមានតត្រមច្ឆតតាមានចេតសិកដែលជារបស់ព្រះអរហន្តឬក៏ព្រះខេណាស្របណាព្រះអរហន្តព្រះខេណាស្របព្រះខេណាសវៈគឺមានន័យដូចគ្នាណាព្រោះអស់អាសវៈណាអស់អាសវៈហៅថាព្រះខេណាសវៈហ្នឹងណាវាអស់អាធិតអក្រក់អស់ហ្នឹងទៅអស់ធាតុអាក្រក់អស់ហ្នឹងទៅហ្នឹងហើយវាលេចចេញសភាពផ្សេងផ្សេងនៅក្នុងភវាំងហ្នឹងឯងណាក្នុងភវាំងហ្នឹងគឺកំដរអារម្មណ៍ក៏ខ្វក់ណាអារម្មណ៍ជាអកុសលណាអកុសលដល់ពេលវាអស់អតិពលទៅចូលដល់សញ្ញោជនៈអីទាំងអស់ហ្នឹងអស់អតិពលទៅវាចេញសភាពមួយមួយបែបហៅថានិព្វានណាហើយក្នុងនោះមានអភិញ្ញាមានអីនៅក្នុងនោះទាំងអស់ហ្នឹងឯងវាអត់មានធ្វើអីក្រៅពីនឹងទេគ្រាន់តែការផ្លាស់ប្ដូរចេតសិកណាយើងវឹកហាត់ឲ្យអស់អកុសលចេតសិកទាំង14ហ្នឹងទៅណាអស់អកុសលចេតសិក54យើងចែកចេញជាអញ្ញសមាណាចេតសិក13អកុសលចេតសិក14និងកុសលចេតសិក25ហ្នឹងហើយអញ្ចឹងគឺថាវឹកហាត់ឲ្យអស់អកុសលចេតសិកទាំងអស់ហ្នឹងទៅហ្នឹងហើយចេតសិកដែលល្អណាកុសលចេតសិកទាំង25ហ្នឹងអាចកើតចេញមកហ្នឹងមានអភិញ្ញាមានអីមកកដោក្នុងហ្នឹងកើតតាមហ្នឹងគឺទៅតាមការវឹកហាត់របស់យើងហ្នឹងហើយអាយតនៈនិងភវាំងសូមជម្រាបជូនប៉ុណ្ណឹងតើខួរក្បាលធ្វើការឬចិត្តធ្វើការណាតើខួរក្បាលធ្វើការឬចិត្តធ្វើការក្នុងធម្មជាតិយើងត្រូវចាំគោលធម៌មួយគឺអនត្តាអត់មានតួខ្លួនតូលក្នុងធម្មជាតិទេអត់មានតួខ្លួនតូលក្នុងធម្មជាតិទេវាមានតែការអាស្រ័យគ្នាទៅវិញទៅមកណាមានតែការអាស្រ័យគ្នាទៅវិញទៅមកអត់មានអ្វីតូលក្នុងធម្មជាតិទេអញ្ចឹងគឺថាការស្រាវជ្រាវណាស្រាវជ្រាវវិទ្យាសាស្ត្រនិងការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធគឺព្រះសម្មាសម្ពុទ្ធព្រះអង្គអត់សិក្សាទៅលើពិសោធន៍ទៅលើរូបធាតុទេណាសម័យព្រះសម្មាសម្ពុទ្ធជាយុគសម័យអូមោសាភៀងហ្នឹងហើយយុគសម័យរបស់មនុស្សគឺមានអាក្រមញងហើយបានអូមោសាភៀងហើយនៅមនុស្សបច្ចុប្បន្នហ្នឹងហើយមនុស្សបច្ចុប្បន្នសម័យអូមោសាភៀងគឺពិសោធន៍ទៅលើ
ប្រើចិត្តដឹកនាំលោកហៅថាចិត្តលោកណាចិត្តលោកចិត្តដឹកនាំលោកសិក្សាអប់រំចិត្តណាក្មេងប្រុសឲ្យតែធំឡើងគឺវិច្ចកវិច្ចលាម្ដាយឪពុកចូលវត្តបួសរៀនដើម្បីសិក្សាអប់រំចិត្តហ្នឹងហើយចិត្តដឹកនាំលោកចិត្តលោកដល់សម័យយើងនេះណាប្រើសម្ភារៈពិសោធន៍ទៅលើរូបធម៌ពិសោធន៍ទៅលើរូបធម៌រូបដឹកនាំលោកណារូបលោកហ្នឹងហើយសិក្សាទៅលើរូបធាតុណាពិសោធន៍ទៅលើរូបធាតុព្រះសម្មាសម្ពុទ្ធព្រះអង្គមិនមែនមិនដឹងថាខួរក្បាលយ៉ាងម៉េចយ៉ាងម៉េចទេព្រោះការសិក្សាក្នុងក្នុងអាការៈ32យើងឃើញមានពាក្យមត្តលេមត្តលង្កាំងណាខួរធំខួរតូចអីអញ្ចឹងគឺមានការសិក្សាហ្នឹងហើយមានការសិក្សាទៅលើរូបធម៌ដែរហ្នឹងហើយហើយប៉ុន្តែសំខាន់គឺព្រះអង្គសិក្សាទៅលើការងាររបស់រូបធម៌ហ្នឹងហ្នឹងហើយចិត្តនឹងវាធ្វើការយ៉ាងម៉េចយ៉ាងម៉េចណាបានចេតសិកធ្វើការយ៉ាងម៉េចយ៉ាងម៉េចដល់វិជ្ជាសាស្ត្រសពថ្ងៃរកឲ្យឃើញថាអ្វីដែលបង្កើតបាតុភូតចិត្តបង្កើតបាតុភូតគំនិតហ្នឹងហើយបាតុភូតការគិតអ្វីដែលកើតបាតុភូតការគិតចិត្តគ្មានខ្លួនឯងទេវាកើតឡើងតាមហេតុបច្ច័យណាថាអញ្ចឹងក៏បានព្រោះបើខ្ញុំមើលក្តារខៀនណាបើខ្ញុំអត់មើលក្តារខៀនទេអត់តន់ចិត្តកើតឡើងគិតទេដល់ពេលខ្ញុំមើលក្តារខៀនពុបហ្នឹងហើយគឺចិត្តតោងយករូបភាពក្តារខៀនហ្នឹងកើតយកមកគិតភ្លាមអញ្ចឹងវាកើតតាមហេតុបច្ច័យដែលប៉ះពាល់វាដែលនាំវាកើតការគិតហ្នឹងចិត្តកើតឡើងតាមហេតុបច្ច័យថាចិត្តគ្មានខ្លួនឯងទេក៏បានព្រោះរចនាសម្ព័ន្ធរបស់វាធ្វើពីចេតសិកដែរណាមានឃើញសោមនស្សវេទនាតោមនស្សវេទនាឧបេខាវេទនាដែលធ្វើពីចេតសិកដែរហ្នឹងហើយអញ្ចឹងគឺវិទ្យាសាស្ត្ររកឃើញថាខួរក្បាលវាធ្វើការគិតនឹងឯងគឺនៅសបកខួរក្បាលនៅសបកខួរក្បាលកោសិកាប្រសាទមួយមួយហើយមានអ្នកដឹកនាំឲ្យកើតការគិតហ្នឹងហៅថា neuromediator ណា neuromediator គឺឬក៏ mediator psychic mediator neurologic ហ្នឹងហើយគឺវាដឹកនាំឲ្យកើតគំនិតជាតិគីមីអស់ហ្នឹងគេរកឃើញមានជាតិ dopamine ណា dopamine ដែលចូលទៅក្នុងខួរក្បាលបង្កើតឲ្យមានការគិតការសិក្សាការចងចាំការពិចារណាការចង់បានអ្វីដែលថ្មីចង់ដូរមុខមហូបណាចង់ញ៉ាំអីថ្មីអីសបាយរីករាយអីហ្នឹងគឺជាតិដូប៉ាមីននៅក្នុងកម្រិតរបស់វាមួយឧទាហរណ៍ថា50 microgram ក្នុងឈាមវាបង្កើតបានអារម្មណ៍ប៉ុណ្ណឹងហើយតើកាលណាវាចុះក្រោមអាហ្នឹងវាឲ្យអារម្មណ៍អស់កម្លាំងរសេះរសោះហើយអត់ចង់គិតអីច្រើនមិនចង់និយាយអីដល់ចុះមកទៀតអស់សង្ឃឹមណាលែងមានអីសំខាន់ក្នុងជីវិតអីដល់ពេលវាឡើងខ្លាំងឡើងលើសពី50ទៅឧទាហរណ៍ឡើងលើសពី50ទៅវាសបាយរីករាយខុសធម្មតាណាសបាយរីករាយខុសធម្មតាហើយដល់ពេលឡើងខ្លាំងមែនទៀតទៅសបាយជ្រុលណាសបាយជ្រុលឃើញលឹកឈើបក់ក៏សើចអញ្ញឹមចង់ចុកពោះអស់ហើយដល់ឡើងខ្លាំងមែនទៀតទៅណាក្អេងក្អាងអំនួតនិយាយអត់ដឹងស្អីទាំងអស់ហើយធ្វើការអីអត់កើតណាម្ដងចង់ពុះអស់ម្ដងចង់រែកទឹកម្ដងចង់នេះទៅអត់មានធ្វើការអីចេញទាំងអស់គឺអត់នៅក្រោមអំណាចយើងទេនៅក្រោមអនតាធរគឺទៅតាមហេតុបច្ច័យរបស់វាណាគ្រឿងត្រោតត្រង់របស់វាអាហ្នឹងតាមវិទ្យាសាស្ត្រតាមវិទ្យាសាស្ត្ររកឃើញអញ្ចឹងអាបាតុភិបដែលដូប៉ាមីនធ្វើការហ្នឹងដូប៉ាមីនធ្វើការហ្នឹងវាបង្កើតចេញជាចេតសិកប្រមាណបែបព្រះសម្មាសម្ពុទ្ធហ្នឹងហើយមានសពញ្ញត្តញ្ញាណព្រះអង្គបានដាក់ឈ្មោះណាដាក់ឈ្មោះអាបាតភិបចិត្តនឹងអារម្មណ៍ហ្នឹងឯងណាអស្ចារ្យមែនទែនដូចជាផ្កាយរយពាន់ដួងនៅលើមេឃព្រះអង្គវែកមើលអាក្រុមណាដែលទំហំណាអីវែកដោយដាក់ដោយជាក្រុមគឺថាបាតុភូតចិត្តអារម្មណ៍ទាំងអស់នេះយើងមើលអត់ទាន់ចេញមកពេញមួយថ្ងៃហ្នឹងព្រះអង្គវែកញែកវាដាក់ជាក្រុមហើយដាក់ឈ្មោះឲ្យយើងហ្នឹងដាក់ឈ្មោះឲ្យវាដាក់ឈ្មោះឲ្យវាសម្រាប់ឲ្យយើងប្រើយើងយល់ណាយើងប្រើយើងយល់ហ្នឹងហើយយើងឮសូរថាខ្ញុំមានបិតិគឺដឹងថាគាត់ហ្នឹងព្រឺព្រួយក្នុងចិត្តឆ្អែតថ្លាក្នុងចិត្តគាត់មានបិតិឃើញបនឃើញអីអញ្ចឹងណាខ្ញុំមានបាសទ្ធិខ្ញុំមានប្រមោចជាក់ហ្នឹងហើយ
ស្អីស្អីចឹងទៅយើងដឹងគាត់លើពាក្យហ្នឹងយើងដឹងមានអារម្មណ៍ដឹងយល់យល់ពីពាក្យហ្នឹងភ្លាមណាយល់ដឹងពីពាក្យហ្នឹងភ្លាមអញ្ចឹងគឺថាយើងប្រើពាក្យរាល់ថ្ងៃនេះពិភពលោកក៏ដូចជាសឹកខ្មែរយ៉ាងដែរយើងប្រើពាក្យបាលីសំស្ក្រឹតនេះជាមរតកណាមរតករបស់ព្រះពុទ្ធសាសនាដែលព្រះសម្មាសម្ពុទ្ធបង្កើតពាក្យបាលីទាំងអស់ហ្នឹងនឹងដាក់ពាក្យទាំងអស់ហ្នឹងឲ្យយើងបានប្រើរហូតទល់សប្តាហ៍ថ្ងៃណាទល់សប្តាហ៍ថ្ងៃចឹងគឺថាសម័យអូមូសាភៀងគឺពិសោធន៍ទៅលើនាមធម៌លើនាមធម៌ហើយបែងចែកលំអិតយ៉ាងច្បាស់លាស់ពីឈ្មោះទាំងអស់ហ្នឹងហើយសម័យមនុស្សបច្ចុប្បន្ននេះគឺពិសោធន៍ទៅលើរូបធម៌ហើយដាក់ឈ្មោះផ្សេងផ្សេងតទៀតដាក់ឈ្មោះផ្សេងផ្សេងតទៀតអញ្ចឹងអ្នកដែលមានការយល់ដឹងណាគឺត្រូវសិក្សាទាំងចំនួនអូមូសាភៀងហើយនឹងចំនួនមនុស្សបច្ចុប្បន្នហើយដឹងថាអូអូអូមូសាភៀងនិរុត្តិសាសនិរុត្តិសាសគឺការប្រើប្រាស់ពាក្យណាប្រើប្រាស់ពាក្យបច្ចេកទេសនៅចំនួននោះភវៀងគឺជាពាក្យនៅចំនួននោះសម័យនេះគឺត្រូវគ្នាជាមួយ memory ណា memory បើប្រហែលអាហ្នឹងណាប្រហែលអាហ្នឹងណាហ្នឹងហើយអញ្ចឹងគឺតាល់តែអ្នកនឹងឯងបានរៀនទាំងព្រះធម៌ហើយនឹងរៀនទាំងវិទ្យាសាស្ត្របាននិយាយបានប្រៀបធៀបប្រដូចគ្នាកើតបើអត់បានរៀនទាំងពីរទេអ្នកផ្កាប់មុខទៅនឹងផ្កាប់មុខទៅនឹងចំនួនដើមណាហៅថាពួកបែបទីឬពួកកំពីពួកកំពីនិយមពួកកំពីនិយមគឺខឹងពួកអ្នកសម័យថ្មីណាសម័យថ្មីយើងមានការវិវត្តពីមួយចំនួនទៅមួយចំនួនអរគុណក្រុមជំនុំបត្រៃបេដកណាសូមក្រាបថ្វាយបង្គំសម្តេចព្រះសង្ឃរាជជួនណាតនិងក្រុមជំនុំបត្រៃបេដកដែលលោកបានតស៊ូបកប្រែពីពាក្យបាលីមកពាក្យសម្រាយឲ្យពួកកូនចៅជំនាន់ក្រោយបានរៀនណាជំនាន់ក្រោយបានរៀនខ្ញុំគឺខំប្រឹងណាផ្សារភ្ជាប់ផ្សារភ្ជាប់វប្បធម៌ចាស់ជាមួយនឹងវប្បធម៌វិទ្យាសាស្ត្រជំនាន់នេះណាជំនាន់នេះជំនាន់នេះគឺថាដើម្បីទាញយុវជនសម័យថ្មីនឹងឲ្យបានយល់ធម៌ព្រោះខ្ញុំក៏បានបង្រៀននៅមហាវិទ្យាល័យដែរពេលណាដែលខ្ញុំនិយាយពីធម៌និយាយពីអីទៅក្មេងៗនាំគ្នាកេះចកធ្វើនេះធ្វើនោះលែងស្ដាប់ខ្ញុំអស់លែងស្ដាប់អស់បែរទៅជែកគ្នាអស់លីងខ្ញុំយល់ថាអូអាសន្នធំហើយដូចរុញយុវជនឲ្យឃ្លាតឆ្ងាយពីវប្បធម៌និងសិលធម៌ពុទ្ធសាសនាហ្នឹងហើយអញ្ចឹងគឺខ្ញុំខំប្រឹងផ្សារភ្ជាប់មើលតំណែងតំណងរវាងវប្បធម៌ចាស់ហើយថ្មីហ្នឹងដើម្បីរកពាក្យឲ្យដូចគ្នាត្រឹមត្រូវអញ្ចឹងក្រុមគម្ពីនិយមកាលជំនាន់សម្ដេចសង្ឃជួនណាតលោកមួយអង្គប្រឆាំងសម្ដេចសង្ឃណាខំលោកបកប្រែជំនាន់ហ្នឹងហៅថាធម៌ចាស់ធម៌ថ្មីពួកធម៌ចាស់គឺសូសូតបល័យហ្នឹងឯងហ្នឹងហើយទៅធ្វើបុណ្យសង្ឃទានអីផ្ទះណាមួយសូអត់គេអត់យល់អីចេញតែបាត់អស់ទៅអញ្ចឹងដល់ពេលសម្ដេចសង្ឃលោកបានរៀនទាំងវិជ្ជាផ្លូវលោកណាទាំងអាណាចក្រនិងពុទ្ធចក្រព្រះអង្គឃើញផលប្រយោជន៍របស់ធម៌ឃើញផលប្រយោជន៍របស់ធម៌ថ្ងៃមួយព្រះអង្គបានបកប្រែអត្ថបទនឹងថ្វាយសម្ដេចអង្គឌួងណាព្រះបាទអង្គឌួងព្រះបាទអង្គឌួងភញាក់ពេញកចោលចុំអញលឺតែលោកសូត្រពេញតែក្នុងវត្តហើយអត់ដឹងស្អីសោះមិនគួរមិនដឹងថាមានអត្ថន័យអស្ចារ្យដល់ម្លឹងល្អហើយចឹងបកប្រែមកទៀតចឹងព្រះអង្គសម្ដេចសង្ឃជួនណាតលោកខំប្រឹងរៀបចំបកប្រែជាមួយនឹងលោកតាអ៊ុំស៊ូណាព្រះភិក្ខុអ៊ុំស៊ូចូលរួមបកប្រែទាំងអស់គ្នាឡើងហើយលោកមួយអង្គនៅវត្តណាឡោមនឹងខឹងយប់ឡើងគប់ដំថ្មគប់មែកឈើហ្នឹងហើយថាលោកតាជួនណាតដឹកនាំបំផ្លាញពុទ្ធសាសនាបំផ្លាញពុទ្ធសាសនាបង្កើតធម៌ថ្មីក្រមធម៌ថ្មីសូត្រប្រែជំនាន់ដើមគឺថានមោតសៈភគវតោរតោសម្មាសម្ពុទ្ធសៈនមោតសៈភគវតោរតោសម្មាសម្ពុទ្ធសៈអញ្ចឹងដល់ពេលលោកតាជួនណាតលោកនាំបកប្រែថាពាក្យហ្នឹងគឺប្រែថារីកិរិយានមោសិកាណារីកិរិយានមោសិកាអីអញ្ចឹងមកបកប្រែអញ្ចឹងមកហ្នឹងហើយអញ្ចឹងគឺថាយើងសម័យនេះខ្ញុំខំផ្សារភ្ជាប់ខ្ញុំអាចមានការយល់ខុសបើសិនជាការយល់អំពីធម៌បាលីណាពាក្យបាលីអីហ្នឹងហើយនឹងជាមួយវិទ្យាសាស្ត្រហ្នឹងហើយក៏អាចឲ្យមនុស្សជំនាន់ក្រោយណាមនុស្សជំនាន់ក្រោយទៀតខំប្រឹងសិក្សាប្រៀបធៀបតទៅទៀត
ហ្នឹងហើយអញ្ចឹងគឺអ្នកដែលថាខ្ញុំខុសហ្នឹងវាអាចខ្ញុំខុសមែនបើសិនជាខ្ញុំនិយាយខុសហ្នឹងហើយតែវាអាចខ្ញុំកំពុងតែធ្វើការវិវត្តប្រែប្រួលមួយដើម្បីឲ្យព្រះធម៌ផ្សារភ្ជាប់ទៅនឹងគំនិតយុវជនចំនួនក្រោយដើម្បីកុំឲ្យរុញច្រានយុវជនឲ្យទៅដល់ភាពឯកោដោយគ្មានសិលធម៌នៅក្នុងចិត្តដោយគ្មានអ្វីមរតកវប្បធម៌សិលធម៌គុណធម៌ផ្នែកសាសនាហ្នឹងជួយទ្រទ្រង់ជីវិតគេឲ្យបានរស់នៅឲ្យបានមានក្តីសុខហ្នឹងហើយព្រោះយើងដឹងហើយនៅពេលដែលសុញ្ញកម្មសុញ្ញកម្មហ្នឹងគឺជាកាប់ដែលគ្មានព្រះត្រាស់ដឹងគ្មានគុណធម៌មានអីទេមនុស្សកាប់សម្លាប់ឆក់ប្លន់គឺទៅតាមអាអសវៈដែលមានហ្នឹងគឺថាអសវៈធម៌ដែលមានហ្នឹងគឺថាអសវៈគឺវាជារបស់មានស្រាប់ពីធម្មជាតិវាស្រូបចូលចនិចចង់ឲ្យតែឃើញកាប់ឆក់ប្លន់ដដើមគ្នាឃើញកាប់សម្លាប់គ្នានឹងកាប់ដល់អាយុខ្លីមនុស្សអាយុខ្លីណាស់ហ្នឹងហើយភ័យខ្លាចសពបែបសពយ៉ាងគឺថាសត្វខ្លាំងនឹងបំផ្លាញសត្វកັບសម្លាប់សត្វតូចដោយសារតែគ្មានគុណធម៌គ្មានសិលធម៌ជួយទប់ណាហើយការបាក់ស្រុតនៃសិលធម៌គុណធម៌ក្នុងសង្គមនីមួយៗធ្វើឲ្យសង្គមនឹងវិនាសឆាប់នៅវិនាសឆាប់អញ្ចឹងគឺការជួយនេះគឺដើម្បីបន្តពូជពង្សវង្សត្រកូលខ្មែរយើងឲ្យបាននៅគង់វង្សយូរអង្វែងណាយូរអង្វែងដោយគេដោយឯងជួយដោយព្រះសម្មាសម្ពុទ្ធពេលដែលបានទៅជាព្រះអរហន្ត61អង្គទាំងព្រះអង្គផ្ទាល់ណាហ្នឹងហើយក្រោយពីប្រោះព្រះយុហហើយនឹងបរិវារទៅរួមនឹងព្រះសម្មាសម្ពុទ្ធបាន61អង្គហ្នឹងហើយគឺជាគ្រូបង្គោល Training of Trainer ហ្នឹងហើយគ្រូបង្គោលពេលហ្នឹងព្រះអង្គចូលជួយអ្នកទាំងឡាយចេញទៅកំដៅផ្លូវមួយមានគ្នាពីរអ្នកឡើយចូលប្រកាសនៅមគ្គព្រហ្មចរិយធម៌មគ្គព្រហ្មចរិយធម៌ណាដោយសេចក្តីបរិសុទ្ធខាងដើមឲ្យមានលម្អខាងដើមកណ្ដាលនិងខាងចុងណាជួកំទៅផ្លូវមួយមានគ្នាពីរអ្នកអស្ចារ្យណាស់ខ្ញុំនៅតែគោរពគ្រប់ដឹងគុណបណ្ដាំរបស់ព្រះសម្មាសម្ពុទ្ធនឹងឯងបានខំធ្វើរាល់ថ្ងៃនេះណាខំធ្វើរាល់ថ្ងៃនេះគឺគោរពដល់បណ្ដាំរបស់ព្រះអង្គចែកផ្លូវគ្នាដើម្បីជួយប្រកាសនូវមគ្គព្រហ្មចរិយធម៌ព្រមចរិយធម៌ដល់បរិសុទ្ធនេះដើម្បីជាប្រយោជន៍ដល់មនុស្សនិងទេវតាអស់កាលយូរអស់កាលយូរយើងខំទាំងអស់គ្នាខំទាំងអស់គ្នាហ្នឹងហើយអត់មានចង់បានអីទេហ្នឹងហើយក្រៅតែពីគោរពបណ្ដាំព្រោះសេចក្តីសុខអំពើល្អអំពើល្អអាចធ្វើតតគ្នាបានអាចធ្វើតតគ្នាបានខ្ញុំទទួលសេចក្តីល្អអំពីព្រះសម្មាសម្ពុទ្ធអំពីព្រះធម៌ខ្ញុំដឹងគុណព្រះអង្គដឹងគុណព្រះអង្គគឺខ្ញុំត្រូវធ្វើបន្តទៅទៀតធ្វើបន្តទៅទៀតហ្នឹងហើយមាននិស្សិតម្នាក់នៅអាមេរិកគាត់ចង់មកជីវិតគាត់ចង់រៀនគណិតវិទ្យាណាណាម៉ាទេម៉ាទិកហ្នឹងគឺចង់រៀនមែនតើចង់រៀនឲ្យបានជាបណ្ឌិតផ្នែកគណិតវិទ្យាប៉ុន្តែម្ដាយឪពុកអស់លុយអស់លុយរៀនណាអញ្ចឹងគឺគាត់នៅសល់លុយមកដល់100ទេគាត់ទៅចុះនៅស្រុកគេអាកសែតល្បីល្បីដូច New York Times អីហ្នឹងគេមានទំព័រអនុគ្រោះអនុគ្រោះដល់ជនក្រីក្រហ្នឹងដល់ជនក្រីក្រព័ត៌មានហ្នឹងដាក់ចុះមកជ្រុងទូចហ្នឹងស្រាប់ប្រកាសឧទ្ទិសរកអ្នកជនដែលមានសមានចិត្តជួយហ្នឹងហើយអញ្ចឹងគាត់សល់លុយតិចតួចជូន New York Times ទៅសេដាក់ថាខ្ញុំត្រូវការប្រាក់ដើម្បីបង់មហាវិទ្យាល័យណារៀនផ្នែកគណិតសាស្ត្រកាលណាខ្ញុំរៀនចប់ខ្ញុំនឹងកាត់ប្រាក់ខែសងវិញគ្រប់គ្មានឲ្យបាត់មួយរៀលហ្នឹងណាចាចុះហត្ថព័ត៌មានហើយទៅក៏ដេកកងថ្ងាស់សាប់តែមានទូរស័ព្ទហៅពីសាលាមកឲ្យទៅរៀននៅ Harvard ទៀតហ្នឹងឲ្យទៅរៀនផ្នែកគណិតវិទ្យាមានគេបង់លុយឲ្យហើយណាគាត់រៀនដល់ពេលចប់គាត់ស្រាវជ្រាវលេខទូរស័ព្ទដែលម្ចាស់បង់លុយហ្នឹងសុំឲ្យកាត់ប្រាក់ខែគាត់បានធ្វើការហើយបានធ្វើការងារបានប្រាក់ខែគាត់កាត់ប្រាក់ខែសងណាសង2/3ជូនទៅម្ចាស់ដែលបង់លុយឲ្យគាត់ស្អាប់គេឆ្លើយតបមកវិញគេថាជួអ្នកធ្វើអំពើហ្នឹងតទៅទៀតចុះណាចុងគាត់ខំសំលុយធ្វើអាគារមួយណាធ្វើអាគារមួយសម្រាប់បង្ហាត់គណិតវិទ្យាដោយមិនយកប្រាក់ណាអត់យកប្រាក់អញ្ចឹងគឺថាអំពើល្អអាចធ្វើតគ្នាបានហ្នឹងហើយអញ
ចឹងគឺថាខ្ញុំខំផ្សព្វផ្សាយណារាល់ថ្ងៃសៅរ៍នេះអាចមានកូនចៅអាចមានកូនចៅដែលលោកស្ដាប់យល់ស្ដាប់យល់ហើយនឹងធ្វើបន្តទៅជំនាន់ក្រោយទៀតណាធ្វើពីមួយជំនាន់ទៅមួយជំនាន់ generation to one generation បន្តទៅទៀតណាជំនាន់តទៅទៀតគឺថាយើងអញ្ចឹងហើយអានឹងគឺជាសេចក្តីសុខដល់ជួយកូនអ្នកដតីដូចជួយកូនខ្លួនឯងណាព្រោះកូនអ្នកដតីយល់ធម៌ទៅគេនឹងសម្ដែងធម៌មកជួយកូនយើងដែរណាជួយកូនយើងឲ្យមានសេចក្តីសុខដែរព្រោះគតិបណ្ឌិតរបស់ព្រះធម៌គឺនាំមកនៅវិមុតតិសុខណាគឺរស់នៃសេចក្តីសុខតែម្យ៉ាងណារស់នៃសេចក្តីសុខតែម្យ៉ាងវិមុតតិរស់ណារស់នៃសេចក្តីសុខហ្នឹងណាអញ្ចឹងសំណួរសួរថាតើចិត្តធ្វើការឬខួរក្បាលធ្វើការគឺថាព្រះពិធមថាខួរក្បាលហ្នឹងគឺជាការិយាល័យណាមនោទ្វារគឺជាការិយាល័យរបស់ចិត្តធ្វើការហ្នឹងហើយហើយចិត្តធ្វើការបានគឺដោយសារមានអារម្មណ៍ហើយចេតសិកចូលទៅពេលអារម្មណ៍ណាអារម្មណ៍មកដល់ចិត្តកើតឡើងណាកើតឡើងចេតសិកនាំឲ្យមានការទទួលអារម្មណ៍ភាសាគឺផ្សារភ្ជាប់រវាងអារម្មណ៍ហើយនឹងចិត្តណាផ្សារភ្ជាប់ដូចជាសំងប៉ះផ្សារភ្ជាប់សម័យថ្មីនេះហៅថា receptor ភាសាគឺជា receptor សម្រាប់ផ្សារភ្ជាប់អារម្មណ៍ហើយនឹងចិត្តហើយបានចិត្តធ្វើការស៊ីសោយអារម្មណ៍គឺគិតពិចារណាអារម្មណ៍គិតពិចារណាអារម្មណ៍បានគឺមានចេតសិកជាច្រើនទៀតទៅអូសទាញចិត្តឲ្យធ្វើការស៊ីសោយអារម្មណ៍ឧទាហរណ៍បើសោយអារម្មណ៍វេទនាចេតសិកណាវេទនាចេតសិកអូសបើចង់ចាំអារម្មណ៍គឺសញ្ញាចេតសិកដឹកនាំចិត្តឲ្យមានការចាំអារម្មណ៍ចឹងយើងឃើញថាអនត្តាធម៌គឺអត់មានធម៌ណាមួយធ្វើការឯករាជ្យទូលតែឯងទេណាគឺមានការពឹងអាស្រ័យទៅវិញទៅមកជានិច្ចវិទ្យាសាស្ត្រក៏អញ្ចឹងរកឃើញថាមេយ៉ាទ័រស៊ីមិចចូលទៅក្នុងមីក្រូទីប៊ីលកូនបំពង់តូចតូចនៅក្នុងស៊ីតូផ្លាសក្នុងភាពអន្ទិលរបស់កោសិកាប្រសាទហ្នឹងឯងបង្កើតបានជាចរន្តគំនិតឡើងណានៅក្នុងសបកខួរក្បាលហ្នឹងឯងអញ្ចឹងគឺថាចិត្តធ្វើការឬខួរក្បាលធ្វើការគឺទាំងអស់គ្នាហ្នឹងឯងបើគ្មានខួរក្បាលទេក៏ចិត្តអត់គិតបាននិយាយនៅក្នុងបញ្ចវោការភពគឺភពដែលមានខណ្ឌ5ពួកយើងនេះភពដែលមានខណ្ឌ5ពួកយើងនេះបើគ្មានរូបធម៌ទេនាមធម៌ក៏អត់ធ្វើការកើតដែរណានាមធម៌អត់ធ្វើការកើតប៉ុន្តែបើនៅក្នុងចតុវោការភពឬក៏ឯកវោការភពណាឯកវោការភពពួកអរូបព្រំដែលមានតែចិត្តណាដែលមានតែចិត្តគ្មានរូបហ្នឹងហើយគេអាចចិត្តរបស់គេអាចធ្វើការបានណាធ្វើការបានធ្វើកម្មដ្ឋានធ្វើឲ្យបានតែពួកយើងបញ្ចវោការភពគឺត្រូវតែមានខួរក្បាលមានរូបធម៌ទើបនាមធម៌អាស្រ័យហើយធ្វើការជាមួយនាមធម៌រូបធម៌បានហ្នឹងហើយអញ្ចឹងខួរក្បាលឬខួរក្បាលធ្វើការឬក៏ចិត្តធ្វើការគឺទាំងពីរណាទាំងពីរចិត្តធ្វើការគិតបានតើមានចេតសិកហើយនឹងអារម្មណ៍ហើយអីនឹងហើយខួរក្បាលយើងធ្វើការបានក៏ទៅសារតែមានចរន្តជាតិគីមីណាសារធាតុជីវៈគីមីចូលទៅបង្កើតកំណត់ផលិតជាកំណត់ឡើងផលិតជាកំណត់ឡើងហើយបើគ្មានការិយាល័យរបស់ចិត្តទេក៏ចិត្តអត់អាចធ្វើការបានចឹងគឺខួរក្បាលនឹងចិត្តធ្វើការទាំងអស់គ្នាបានកើតជាគំនិតនឹងឡើងចូលសំណួរចុងក្រោយចៅកិច្ចប្រតិបត្តិព្រះធម៌គឺមានសិលសមាធិបញ្ញាបញ្ញានឹងគឺជាវិបស្សនានឹងឯងហៅថាវិបស្សនាបញ្ញាឬបញ្ញានឹងសិលសមាធិបញ្ញាហើយចៅគិតថាចៅសួរថាសិលលះកិលេសក្រោតក្រៀតឬហៅថាអវិតកមកិលេសសមាធិលះករិតលះកិលេសក្រោតក្រៀតមជ្ឈុំហ្នឹងហើយក្រោតក្រៀតមជ្ឈុំហៅថាប្រយុទ្ធានកិលេសហ្នឹងហើយវិបស្សនាឬបញ្ញានេះទើបអាចលះអនុស័យកិលេសបានអនុស័យកិលេសបានអនុស័យកិលេសគឺកិលេសល្អិត
កិលេសដែលជាគ្រឿងត្រាំនៅក្នុងសន្តានណាគឺកិលេសដែលជាប់នៅក្នុងមេមរីរបស់យើងជាប់នៅក្នុងភវាំងរបស់យើងណាជាប់នៅក្នុងភវាំងរបស់យើងតាំងពីណាពីដើមកាប់មកតាំងពីកកើតជីវិតមកកិលេសនឹងនៅស្អិតជាប់នៅក្នុងដុំមេមរីរបស់យើងណានៅក្នុងដុំភវាំងហ្នឹងឯងនឹងអនុស័យកិលេស7ហ្នឹងណាអនុស័យ7ហ្នឹងគឺភ្ជាប់នៅក្នុងមានតថានុស័យអវិជ្ជានុស័យអីហ្នឹងគឺភ្ជាប់នៅក្នុងអាស្អិតជាប់នៅក្នុងដុំភ្លើងរបស់យើងដុំមេមរីរបស់យើងហ្នឹងហ្នឹងហើយហើយអនុស័យកិលេសហ្នឹងឯងដែលបង្កើតឲ្យចេញជាកិលេសជាច្រើនទៀតណាកិលេស10ដូចតថានុស័យគឺតតិនឹងឯងធម្មជាតិរបស់វាឲ្យតែវាមានកំណត់ខ្លួនវាដល់មានកំណត់ខ្លួនវាវាបែកចេញជាកំណត់អាក្រក់ស្អីៗច្រើនមកកណោទៀតគឺអនុស័យនឹងឯងជាប្រភពនាំឲ្យកើតកិលេសផ្សេងផ្សេងទៀតអញ្ចឹងសិលហើយសមាធិអត់អាចធ្វើសម្អាតអនុស័យបានទេមានតែវិបស្សនាមួយគត់អញ្ចឹងដើម្បីកុំឲ្យយឺតណាកុំឲ្យយឺតគឺមិនចាំបាច់ធ្វើវិបស្សនាបាច់ធ្វើសមាធិទេមិនចាំបាច់ធ្វើសមាធិទេមកធ្វើវិបស្សនាតែម្ដងទៅធ្វើវិបស្សនាតែម្ដងទៅណាចៅយល់ថាអញ្ចឹងណាយល់អញ្ចឹងអឺយល់ហ្នឹងក៏មិនខុសដែរប៉ុន្តែយើងចាំមើលយើងពិសោធន៍មើលណាពិសោធន៍មើលតើអាចទៅរួចឬទេណាអ្នកដែលអាចទៅរួចលុត្រាតែនឹងបុណ្យចាស់ក្រាស់ក្រើលសម្បើមហើយក្រាស់ក្រើលសម្បើមហើយសតិនិងបញ្ញាណាសតិបញ្ញាចាស់របស់គេរាប់កាប់មកហើយគឺថារឹងមាំល្អណាស់មើលតាន់សភាវៈចិត្តហើយលះបានហើយគេស្រាលោភៈទោសៈមោហៈមកច្រើនណាសហេតុកៈចិត្តរបស់គេប្រកបដោយអលោភៈអទោសៈអមោហៈហ្នឹងហើយហើយអន្ទ្រី5របស់គេចាស់ខ្លាអន្ទ្រី5មានសទ្ធាណែវិរិយៈសតិសមាធិបញ្ញាអន្ទ្រី5របស់គេនឹងខ្លាំងរឹងមាំមកហើយកិលេសនឹងទន់ខ្ចីអន្ទ្រីចាស់ខ្លាណែអន្ទ្រីចាស់ខ្លាកិលេសទន់ខ្ចីគេប្រតិបត្តិបានហើយបើពេលគេស្ដាប់ធម៌មកវឹបទៅគេអស់កិលេសហើយបើគេដឹងថាខ្លួនខ្វះណែបើនៅខ្វះសមាបត្តិណែនៅខ្វះសមាធិការជ្រោកសំងំជ្រោកសំងំឲ្យចិត្តចេះជ្រោកសំងំក្នុងវិហារធម៌គេខ្វះសមាធិគេមកយកសមាធិទៅហ្នឹងហើយប៉ុន្តែសម័យនេះមនុស្សអស់នោះត្រូវព្រះស្រង់យកអស់ហើយណាត្រូវព្រះស្រង់យកអស់ហើយទៅអស់ហើយគឺពេលវេលារបស់ភពគឺថាពេលវេលារបស់សង្សារវដ្ឋពេលវេលារបស់សង្សារវដ្ឋអ្នកដែលគេនិសំគ្រប់គេដល់ម៉ោងរបស់គេណាវិលដល់ម៉ោងរបស់គេគេប្រឡងចេញអស់ទៅអ្នកដែលគេរៀននៅក្នុងវិទ្យាល័យនៅក្នុងវិទ្យាល័យគេឡើងមកដល់ថ្នាក់ទី12គេប្រឡងចប់គេចូលមហាវិទ្យាល័យអស់ទៅហើយចប់មហាវិទ្យាល័យចប់ចេញធ្វើការអស់ទៅណានេះជាពេលវេលាដែលសัตว์មកពីអបាយភូមិអបាយភូមិ4ឡើងមកមកដល់មនុស្សណាដែលហៅថាវេណិយសัตว์ណាវេណិយសัตว์ជាពេលវេលាវេណិយសัตว์បុនស្ទើបុនស្ទើត្រូវបដិបត្តិណាបដិបត្តិផងស្ដាប់ផងហើយប្រើពេលជាច្រើនជាតិទៀតប្រើពេលជាច្រើនជាតិទៀតអញ្ចឹងចៅទាំងអស់គ្នាត្រូវយល់ដែលចេះតែ comment មកតាថាខ្ញុំសមាធិហើយនៅតែដដែលទេអត់ប្រែប្រួលទេបុនយកអត់តាន់គ្រប់បុនអត់តាន់គ្រប់បច្ច័យយើងនៅខ្វះខំសំឲ្យคลายទៅជាផ្នែកមួយនៃជីវិតធ្វើដដែលដដែលធ្វើដដែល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 ណាដដែលដដែលព្រោះយើងជាសម័យវេណិយសัตว์ទាំងខ្ញុំទាំងចៅទាំងអស់គ្នាខំប្រឹងណាស្ដាប់ធម៌អានធម៌ប្រតិបត្តិធម៌ដដែលដដែលរាល់ថ្ងៃតទៀតទ្រាំដល់ពេលហេតុបច្ច័យគ្រប់បានយើងចូលវិបជ្ជតញ្ញុតញ្ញុបុគ្គលនិងឧបនិតញ្ញុបុគ្គលគឺបន់គ្រប់ណាព្រះមកប្រើតែកលាស់គាថាយើងអស់កលេសចប់ហ្នឹងអញ្ចឹងគឺថាបើចៅគិតថាសិលសមាធិណានាំតែយឺតទេចូលវិបស្សនាតែម្ដងចូលបាសនាតែម្ដងអញ្ចឹងយើងមើលណាយើងមើលទី1ព្រះអប់រំថាត្រូវធ្វើតាមលំដាប់ធ្វើតាមលំដាប់សិលសមាធិឲ្យបានវិបស្សនាបើយើងគិតអញ្ចឹងបានន័យថាយើងចេះជាងព្រះឥឡូវថាយើងមិនចេះជាងព្រះទេយើងពិសោធន៍មើលពិសោធន៍មើលឧបសគ្គសំខាន់នៅក្នុងកិច្ចប្រតិបត្តិគឺគំនិតរាយមាយគំនិតរាយមាយមកពីអី
មូលហេតុរបស់វាគឺមកពីនិវរណៈ5និវរណៈ5ណាកំណត់រីមាយហ្នឹងមកពីនិវរណៈ5ប្រភពរបស់វានិវរណៈប្រែថាធွာជាគ្រឿងចងណារៀបរៀងមិនឲ្យយើងចូលសម្រាប់កុសលធម៌បាននិវរណៈ5ហ្នឹងមានអីខ្លះមានកាមឆន្ទៈព្យាបាទៈណាថៃណមិទ្ធៈអត្តចៈកុកចៈថៃណមិទ្ធៈនិងវិជិកិច្ឆានិវរណៈ5ក៏បាននិវរណៈ6ក៏បានថែមអវិជ្ជាមួយទៀតអវិជ្ជានិវរណៈហ្នឹងហើយកាមឆន្ទៈនិវរណៈព្យាបាទតៈនិវរណៈអត្តចៈកុកចៈនិវរណៈថៃណមិទ្ធៈវិនិវរណៈវិជិកិច្ឆានិវរណៈអវិជ្ជានិវរណៈណានិវរណៈ5ក៏បាន6បានអា5 6ហ្នឹងអ្នកនាំឲ្យយើងរាំងស្ទះក្នុងការប្រតិបត្តិធម៌វិបស្សនាចៅច្រើនតែសួរថាវិបស្សនាជាស្អីវិបស្សនាគឺជាការពិចារណាការត្រិះរិះពិចារណាណាត្រិះរិះពិចារណាពីច្បាប់ធម្មជាតិហើយត្រិះរិះពិចារណាឲ្យឃើញការពិតណាការពិតគឺស្អីការពិតគឺអ្វីៗមិនទៀងបើវាមិនទៀងអញ្ចឹងជាសុខឬជាទុក្ខវាជាទុក្ខបើអ្វីៗមិនទៀងវាជាទុក្ខហើយមិនទៀងប្រែប្រួលកើតរលត់មិននៅក្រោមអំណាចយើងជាអនត្តាណាជាអនត្តាធម៌បាទបងទៅសម្រាប់ខ្លះសាប់ញាត់ដៃក្តៅក្បាលបាទសាប់មកមកណាមកមកណាដល់ចឹងគឺថាវិបស្សនាគឺការពិចារណាវិបស្សនាមានការពិចារណាជាសម្លាញ់ពិចារណាពីអីពិចារណាពីដំណើរធម្មជាតិហ្នឹងណាបិចារណាពីខន្ធធាតុអាយតនៈសច្ចៈឥន្ទ្រីយ៍ប្រច្ចៈសមុបាទហ្នឹងតើវាប្រព្រឹត្តទៅដូចម្ដេចប្រព្រឹត្តទៅមិនទៀងជាទុក្ខណាមិននៅក្រោមអំណាចខ្លួនណាមិនទៀងជាទុក្ខជាអនត្តាមិនទៀងជាទុក្ខជាអនត្តាបិចារណាឲ្យច្បាស់ឲ្យឃើញច្បាស់គឺថាអញ្ចឹងមែនណាបិចារណាឃើញច្បាស់គឺអញ្ចឹងមែនហ្នឹងហើយអញ្ចឹងដើម្បីឲ្យមានការបិចារណាត្រូវមានការចិត្តនឹងឯងត្រូវមូលស្លងក្នុងអារម្មណ៍ក្នុងការពិចារណាហ្នឹងហើយហើយយើងដឹងថាកំណត់រីងាយជាច្រើនវាកើតពីនិវរណៈបើកាលណាយើងមានកាមឆន្ទៈកាមឆន្ទៈចង់បាននេះចង់បាននោះណារាគៈតណ្ហាចុះឡើងចុះឡើងគិតចង់បាននេះចង់បាននោះវល់អញ្ចឹងស្រាប់តែមកអង្គុយពិចារណាធម៌ពិចារណាធម៌អញបែនផែនហើយពិចារណាខណ្ឌ5សិនខណ្ឌ5មានរូបធម៌នាមធម៌រូបធម៌គឺរូប28រូប28មានមហាភូតរូប4ឧបាទាយរូប24ឥឡូវគេដេញយួនចាញ់ពីតលេអស់ហើយដីឡើងថ្លៃណាដីឡើងថ្លៃអញដីអញមុខតមករេ1000ណាណាអញចេះចុះគឺដោយសារនៅកម្មឆន្ទៈហ្នឹងវារៀបរៀងការពិចារណាហ្នឹងអញ្ចឹងហើយបានព្រះសម្មាសម្ពុទ្ធនិងព្រះអរហន្តទាំងឡាយស្រុះស្រួលមូលមតិគ្នាឲ្យយើងធ្វើពិសិលសមាធិសមាធិមានអំណាចជន់សង្កត់ជន់សង្កត់និវរណៈ5ដើម្បីរងាប់ការគិតរីងាយហ្នឹងសិនកាលណាការគិតរីងាយហ្នឹងរងាប់ហើយស្ងប់រងាប់ហើយយើងអាចពិចារណាធម៌បានចប់សពគ្រប់ណាចប់សពគ្រប់ពិចារណាធម៌បានចប់សពគ្រប់ហើយពិចារណាអស់អាចសេចក្តីរបស់វាបើកាលណានៅនិវរណៈនោះវានៅតែញ័ររំខានយើងអត់ឲ្យគិតកើតអត់ឲ្យគិតកើតហ្នឹងហើយអាតោសៈហ្នឹងក៏នាំឲ្យការគិតឲ្យថ្នាំងថ្នាក់ចិត្តណាគេមើលងាយអញចេះចុះអីអីហ្នឹងគឺនាំមករំខានការគិតពិចារណាធម៌អញ្ចឹងវិបស្សនាគឺការពិចារណាការពិចារណាពិនិត្យសង្កេតពិចារណាចឹងតើតែប្រើសមាធិនឹងមកជន់សង្កត់គ្របសង្កត់និវរណៈ5នឹងសិននិវរណៈ5ឬ6ដោយអវិជ្ជានឹងពួកនឹងគឺជាចេតសិកទាំងអស់ហើយជាចេតសិកទាំងអស់បើវាជាចេតសិកអញ្ចឹងគឺវាមានមុខងារទៅអូសទាញចិត្តឲ្យធ្វើការចុះវារំខានការងារយើងពិចារណានេះហ្នឹងហើយកុំពងពិចារណាកាមឆន្ទៈកាលឡើងទៅអូសទាញចិត្តណាមកធ្វើការគិតជាមួយវាហ្នឹងហើយដល់យើងកំពុងនិយាយរឿងមួយសម្រាប់មនុស្សម្នាក់មកទាញដៃយើងឲ្យឈប់និយាយទៅនិយាយមួយវាវិញទៅនិយាយមួយអាការបានមិនបាននោះវិញអញ្ចឹងគឺថាតើតើយើងធ្វើឲ្យកាមឆន្ទៈហ្នឹងធ្វើឲ្យនិវរណៈហ្នឹងស្ងប់រងាប់សិនណា
ការមច្ឆន្ទៈអង្គធម៌បានដល់លោភៈចេតសិកណាលោភៈចេតសិកដែលកើតរួមជាមួយលោភៈមូលចិត្តទាំង12ទាំង12ដួងណាលោភៈមូលចិត្តទាំង12ដួងលោភៈចេតសិកណាអង្គធម៌ការមច្ឆន្ទៈគឺអង្គធម៌បានដល់លោភៈចេតសិកដែលកើតរួមជាមួយលោភៈមូលចិត្ត12ដួងលោភៈមូលចិត្ត12ដួងហ្នឹងមានអីខ្លះមានសោមនស្ស4អបេក្ខា4ហ្នឹងហើយតទ្ធិសម្បយុទ្ធតទ្ធិវបយុទ្ធណាអសង្ខារិកៈសសង្ខារិកៈឧទាហរណ៍លោភមូលចិត្តដួងទី1ណាដួងទី1សោមនស្សសហកតੰតទ្ធិកតៈសម្បយុទ្ធੰអសង្ខារិកੰសោមនស្សសហកតੰតទ្ធិកតៈវបយុទ្ធੰសង្សសង្ខារិកੰណាហ្នឹងហើយដួងទី2ផ្លាស់ប្ដូរគ្រាន់ណាដួងទី3ផ្លាស់ប្ដូរគ្រាន់ណាតទ្ធិសម្បយុទ្ធមកតទ្ធិវបយុទ្ធណាអសង្ខារិកៈសសង្ខារិកៈហើយអបេក្ខាក៏អញ្ចឹងណាអបេក្ខាអបេក្ខាសហកតੰងហ្នឹងហើយតទ្ធិកតៈសម្បយុទ្ធੰងអសង្ខារិកੰងដូរគ្នាអញ្ចឹងទៅហ្នឹងហើយអញ្ចឹងលោភមូលចិត្ត12ដួងសម្បយុទ្ធក៏កើតរួមជាមួយនឹងលោភៈចេតសិកអញ្ចឹងអាការមច្ឆន្ទៈហ្នឹងវាជាលោកអង្គធម៌ជាលោភៈចេតសិកបើនៅមានអានឹងនៅមានអានឹងអង្គុយសមាធិអត់ស្ងប់ទេណាអញ្ចឹងយើងប្រើសមាធិដើម្បីរងាប់វិញរងាប់និវរណៈ5វិញអង្គទាំង5របស់និវរណៈ5ជាបដិបៈនឹងអង្គទាំង5របស់បឋមឈានណាបឋមឈានមានអីខ្លះមានវិតកៈវិចារៈបៃតិសុខៈឯកកតាវិតកៈណាវិតកៈក្របសង្កត់ណាក្របវាអង្គទាំង5របស់បឋមឈានហើយអង្គទាំង5របស់និវរណៈវាក្របសង្កត់គ្នាទៅវិញទៅមកកាលណានៅមានកាមឆន្ទៈវារលុបសមាធិណាកាលណាមានវិតកៈវាលែងងុយដេកថៃណាណាលែងងុយដេកកាលណាមានវិចារៈវាមានរលត់វិជាកឆាអញ្ចឹងអង្គណាមួយកាត់ធរណាមួយកាត់ធរមួយទៀតរលត់ធរណាមួយកាត់ធរមួយរលត់ហ្នឹងហើយអញ្ចឹងយើងចម្រើនអង្គទាំង5របស់បឋមឈាននាំឲ្យស្ងប់រងាប់អង្គទាំង5របស់និវរណៈអង្គទី2របស់និវរណៈគឺភិបាទៈភិបាទៈអង្គធរបានដល់ទោសចេតសិកទោសចេតសិកកើតរួមជាមួយនឹងទោសចិត្ត2ដួងណាមានអីខ្លះដួងទី1តោមនស្សសហកតੰងបដិខៈសម្បយុត្តੰងហ្នឹងហើយអសង្ខារិកੰងតោមនស្សសហកតੰងបដិខៈសម្បយុត្តੰងសសង្ខារិកੰងខំក្រោតគិតឲ្យខំក្រោតដោយខ្លួនឯងនឹងមានគេមកនាំនិយាយចាក់រុកឲ្យខំក្រោតដែរអសង្ខារិកੰងគឺដោយខ្លួនឯងគ្មានការដឹកនាំពីអ្នកដតីសសង្ខារិកੰងគឺមានការដឹកនាំពីអ្នកដតីហ្នឹងហើយអញ្ចឹងគឺថាកាមឆន្ទៈភិបាទៈណាភិបាទៈជាទោសអង្គធម៌បានដល់ទោសចេតសិករួចហើយបានអត្ថចៈកុកចៈអត្ថចៈកុកចៈចេតសិក2ណាអត្ថចៈចេតសិកនឹងកុកចៈចេតសិកអត្តសៈអត្តចៈចេតសិកដើរតួពីរយ៉ាងអត្តចៈនឹងជាចេតសិកនឹងការរួមជាមួយនឹងរីមេភិបរីមេការរួមជាមួយនឹងមោហៈមូលណាការរួមជាមួយនឹងមោហៈចិត្តមោហៈមូលចិត្តណាមោហៈមូលចិត្តមោហៈមូលចិត្តមាន2ដួងណាមាន2ដួងអបេខាសហកតੰងនិងអត្តចៈសម្បយុត្តੰងអបេខាសហកតੰងវិជិកិច្ឆាសម្បយុត្តੰងណាមោហៈមូលចិត្តមាន2ដួងអញ្ចឹងអត្តចៈនឹងឯងជាចេតសិកផងនិងជាកិលេសផងណាជាចេតសិកផងជាកិលេសផងកុកចៈកុកចៈគឺថាវាជាចេតសិកនៅក្នុងអកុសលចេតសិកទាំង14ហ្នឹងហើយអញ្ចឹងថៃអត្តចៈកុកចៈណាអង្គធម៌ទី1
ភាបាទៈអនកាមឆន្ទៈកាមឆន្ទៈភាបាទៈអតចកកចៈហើយបានថៃណមិទ្ធៈថៃណមិទ្ធៈគឺចេតសិក2ណាថៃណចេតសិកនិងមិទ្ធៈចេតសិកដែលសុទ្ធតែជាអកុសលចេតសិកណានៅក្នុងអកុសលចេតសិកទាំង14វិជេកឆាវិជេកឆាគឺជាចេតសិកអង្គធម៌បានដល់ដែលជាចេតសិកអកុសលចេតសិកកើតរួមជាមួយនឹងមោហៈចិត្តណាវិជេកឆាវិជេកឆាកើតរួមជាមួយមោហៈចិត្តគឺ អបេក្ខាសហកតាំងវិជេកឆាសម្បយុត្តាំងណាសម្បយុត្តាំងអញ្ចឹងអាទាំង5ហ្នឹងគឺថានិវរណៈ5ហ្នឹងសុទ្ធតែនាំចិត្តឲ្យរាយមាយទាំងអស់នាំចិត្តឲ្យរាយមាយទាំងអស់ដល់វិនាំចិត្តឲ្យរាយមាយអញ្ចឹងតើយើងមានពេលមកពិចារណាវិបស្សនាមិនកើតណាវារាំងស្ទះរហូតចឹងហើយបានព្រះលោកឲ្យយើងធ្វើសិលហើយធ្វើសមាធិសិនសុំចម្រើនវិបស្សនាដោយហើយទៅត្រឹមតែឧបចារសមាធិណាហើយចម្រើនវិបស្សនានាំឲ្យអស់កិលេសបានជាបញ្ញាវិមុតណាបញ្ញាវិមុតព្រះអរហន្តបញ្ញាវិមុតដល់បានអបបនាសមាធិហើយបានពិចារណាអស់អបានចូលវិបស្សនាអស់កិលេសបានទៅជាព្រះអរហន្តចេតោវិមុតណាចេតោវិមុតចឹងគឺសំខាន់ណាស់និវរណៈ5ហ្នឹងគឺត្រឹមយើងត្រូវជន់សង្កត់វាដោយសមាធិសិនហើយបើយើងមិនជឿទេក៏បាច់ប្រកែកគ្នាក្រុមខ្លះប្រកែកថាត្រូវតែធ្វើសមាធិមុនក្រុមខ្លះថាត្រូវតែធ្វើវិបស្សនាមុនអីបាច់ប្រកែកគ្នាតែធ្វើទៅយើងដឹងក្បួនដឹងទ្រឹស្ដីហើយ ដឹងក្បួនដឹងទ្រឹស្ដីហើយយើងធ្វើទៅហើយចាំមើលបើធ្វើទៅកើតបានផលល្អអានឹងធ្វើទៀតទៅបើធ្វើទៅមិនបានផលបានន័យថាយើងធ្វើខុសក្បួនហើយព្រោះវិទ្យាសាស្ត្រក៏គេរៀនអញ្ចឹងដែរហ្នឹងហើយគេឲ្យបន្ទាត់ delta មួយណាដែលមានសមីការ y ស្មើនឹង ax + b ណាឬក៏ y ស្មើនឹង 2x + 8អីចឹងឲ្យរកោអដណេណាអាក់ស៊ីសហើយនឹងរកអាក់ស៊ីសហើយនឹងរកអដណេរបស់វាយើងអាចគណនាតាមសមីការធម្មតាក៏បានតាម graphic ណា Google graphic សង់អាក់ស៊ីសអដណេរទៅចេញបន្ទាត់នឹងរៀងមិនអីមិនគឺតាមនឹងគ្រូអត់មានសិទ្ធថាងហើយរកខុសពីគំនិតអញអត់ត្រូវចេញមកចម្លើយបានត្រូវគ្រូអូខេអត់បញ្ហាទេហ្នឹងហើយល្អណាស់ចេះឃើញតាមគំនិតនេះគំនិតនោះហើយមកតឹងតែងអីតែក្រមធម៌យើងហ្នឹងរៀនយូរយូរឡប់ហ្នឹងហើយត្រូវតែដើរតាមអញត្រូវតែចេះត្រូវតែចោះត្រូវតែធ្វើនេះធ្វើនោះចាញ់ពួកផ្លូវលោកផ្លូវលោកខាងវិទ្យាសាស្ត្រគេទូលាយជាងគេទូលាយជាងគ្រូអត់មានបដិសេធទេកាលណាសិស្សដោះស្រាយមកឃើញចម្លើយដូចគ្នាសំហេតុសំផលគ្រូឲ្យញឹមហ្មងល្អណាស់ចេះរកឃើញអញ្ចឹងអាមួយនោះរកចេះតាមក្បាច់ស្រីតាមក្បាច់ស្រីបោកដកចេះចុះចេញមកដូចគ្នាលទ្ធផលដូចគ្នាគ្រូល្អណាស់បើកទូលាយ open mind open mind នៅស្បតាពួកក្រុមធរឯនេះដែលត្រូវទូលាយហើយល្អជាងគេវាទៅជាប្រកាន់ណាទៅជាប្រកាន់ត្រូវតែដើរតាមនេះត្រូវតែដើរតាមនោះមិនដើរតាមអញខុសអាយល់ចេះខុសអាយល់ចេះត្រូវពលធរគ្រូធរនាំពលធរណាគ្រូធម៌នាំពលធម៌តើអត់មានប្រតិបត្តិពលធម៌ហ្មងណាអញ្ចឹងគឺថាយើងពិសោធន៍មើលទៅបើធ្វើទៅបានផលបានសេចក្តីសុខយើងកាន់យកទៅណាកាន់យកទៅយើងបើគិតទៅធ្វើទៅវាអត់ដូចយឺតណាយឺតបានន័យថាយើងខ្សែគប់មិនល្អពិសោធន៍មិនល្អណាប្រតិបត្តិអត់បានត្រឹមត្រូវល្អស្រាវជ្រាវមើលទៀតណាស្រាវជ្រាវមើលទៀតមើលតាមកិច្ចប្រតិបត្តិវាបានត្រឹមត្រូវហ្នឹងហើយឲ្យត្រូវធៀបគ្នាឲ្យស៊ីនៅអធិស្ឋានរបស់យើងណាឲ្យស៊ីអធិស្ឋានរបស់យើងអឺចឹងគឺថា
នៅក្នុងមានសំណួរចៅសួរថាតើការពិចារណាក្នុងធម៌រឿយរឿយពេញពេញមួយថ្ងៃហៅថាវិបស្សនាទេលោកតាត្រូវហើយខ្ញុំខាងក្បួនពេទ្យនេះកាលណាអ្នកជំងឺផ្លូវចិត្តប្រាប់ថាកុំគិតច្រើនកុំគិតច្រើនកុំឲ្យគិតដើរសប្បាយឲ្យច្រើនហាត់ប្រាណហូបអាហារសមត្ថភាពស្អីស្អីស្អីអញ្ចឹងទៅណាហើយគ្នាកុំគិតច្រើនណាបើប្តីកាចអត់ដែលឲ្យលុយចាយសោះប្តីមានស្រីលបក្បត់ចិត្តឲ្យគ្នាឈប់គិតមិនខានណាបានមកឃើញការអប់រំក្នុងពុទ្ធសាសនានេះអស្ចារ្យណាស់មើលហេតុមើលផលរបស់វាណាទាញអរិយសច្ច4មកភ្លាមដាក់បញ្ហាទាំងអស់នៅលើតុកណាកុំកាន់ជើងខ្លួនឯងអសោះហេតុអីបានប្តីទៅមានស្រីអញកាចពេកអញទាលុយគេពេកមួយថ្ងៃមួយថ្ងៃបើកមាត់ក៏លុយបិទមាត់ក៏លុយអត់និយាយអីខុសពីលុយទាយកអស់អស់ររឿងចាស់ឆ្អេះសពបែបសពយ៉ាងប្តីដើម្បីធូរអារម្មណ៍ត្រូវតែរកខាងក្រៅណាត្រូវតែរកខាងក្រៅបែងចែកហ្នឹងហើយអញ្ចឹងគឺថាកុំកាន់ជើងខ្លួនឯងអសោះដាក់បញ្ហាមកលើតុកទុកសច្ចៈបញ្ហាមកពីអីណាដាក់មកទុកសច្ចៈបញ្ហាហ្នឹងមកពីអីប្តីមានស្រីប្តីមានស្រីហ្នឹងហើយឬក៏ប្រធានអង្គភាពកាចឬក៏មានអាអ្នកធ្វើការមួយខូចណាហើយបានសមុទយសច្ចៈសមុទយសច្ចៈមូលហេតុមូលហេតុរមើមកកំកាន់ជើងខ្លួនឯងណាកំកាន់ជើងខ្លួនឯងប្តីមានស្រីអញអត់មានបានឆ្ងាយជីវភាពប្តីប្រពន្ធអត់ឲ្យគេដេកចិត្តររឿងទាលុយចេះសពបែបសពយ៉ាងអាខាងប្តីអាប៉ែកនឹងលមោបមកណាលមោបកាមមកមួយថ្ងៃពីរបីដងអត់អស់ចិត្តដល់រងក្រៅទៀតអីទៀតណារួចហើយបាននិរោធសច្ចៈនិរោធសច្ចៈដំណោះស្រាយយ៉ាងម៉េចឲ្យរលត់ឲ្យស្ងប់គឺចប់ចប់រឿងមគ្គសច្ចៈវិធីដំណោះស្រាយមគ្គសច្ចៈវិធីដោះស្រាយណាវិធីដោះស្រាយអញបថយអីខ្លះកុំសូវររឿងលោឡាពេកពេលខ្លះអញត្រូវឲ្យញឹមផ្អែមល្ហែមបងប្រាក់ខែអីវ៉ាន់លើឡើងថ្លៃបងសុំថែមលុយបើមានលុយអីណាខ្ញុំប្រើទៅលុយកូនរៀនផងអីផងបងផ្អែមល្ហែមណាផ្អែមល្ហែមអញ្ចឹងទៅបាទប៉ិនឹងលោពេកអញមើលទៅតស៊ូបើមិនកើតទេណានិយាយតែការពិតណាមិនកើតទេនាំមកប៉ិនឹងឡើងឋានសួគ៌ចោលណាលេងលឹងលេងអីណាចោលអញ្ចឹងទៅហ្នឹងហើយហើយជាដំណោះស្រាយដំណោះស្រាយគឺថាខ្លួនឯងខុសក៏ត្រូវតាដោះផ្លាស់ប្ដូរដែរតែយើងអត់ទេការពៀកំហុសខ្លួនឯងការពៀកំហុសខ្លួនឯងព្យាយាមឲ្យគេផ្លាស់ប្ដូរណាខុសទាំងស្រុងហ្មងទៅអត់រួចដំណោះស្រាយនឹងអត់ចេញអាប៉ៃឯងត្រូវផ្លាស់ប្ដូរមកចេះចេះចេះត្រូវធ្វើតាមចិត្តអញចេះចេះចេះតែខ្លួនឯងអត់មានផ្លាស់ប្ដូរសោះណាអរិយសច្ច4គឺវិលក្នុងជីវិតប្រចាំថ្ងៃរបស់យើងហ្នឹងអត់មានទៅណាឆ្ងាយពីជីវិតរបស់យើងទេកុំឲ្យអរិយសច្ច4នៅតែក្នុងទូថ្វាយអង្គមពីចង្ងាយហ្នឹងហើយយកមកប្រើក្នុងជីវិតរបស់យើងហ្នឹងដោះស្រាយក្នុងកិច្ចការគ្រប់បែបយ៉ាងទាំងអស់ចៅសួរថាការពិចារណាក្នុងធម៌រឿយរឿយពេញពេញមួយថ្ងៃជាវិបស្សនាឬទេអត់ទេណាបើសិនជាពិចារណាខុសចៅអត់បច្ចៈណារឿយរឿយពេញពេញមួយថ្ងៃគិតតែពីរឿងឆ្លោះគ្នាគិតតែពីរឿងចេះចោះអីទៅបង្វល់អត់អត់ត្រូវមិនហៅថាវិបស្សនាទេបច្ចាណាដែលត្រូវជាវិបស្សនាបង្វល់ការគិតទាំងអស់ហ្នឹងឲ្យចូលនៅក្នុងត្រៃលក្ខធម៌ណាចូលក្នុងត្រៃលក្ខធម៌ទាំងអស់ក្បួនរបស់វិបស្សនាក្បួនរបស់វិបស្សនាគឺដើរតាមវិសុទ្ធិ7ដើរតាមវិសុទ្ធិ7មានសីលវិសុទ្ធិគឺចតុបរិសុទ្ធិសិលហើយនឹងចិត្តវិសុទ្ធិណាមានសមាធិនឹងឯងណាហើយនឹងបញ្ញាណាបញ្ញាមានអង្គ5គឺតទ្ធិវិសុទ្ធិបំបែកនាមរូបណាឲ្យដល់នាមរូបបរិឆេទញ្ញាណបំបែករូបផ្សេងនាមផ្សេងរួចហើយកង្ខាវិតរណវិសុទ្ធិរួចផុតពីសេចក្តីសង្ស័យបរិសុទ្ធរួចផុតពីសេចក្តីសង្ស័យគឺសង្ស័យខណ្ឌជាអតីតខណ្ឌអនាគតអីហ្នឹង
អាជាតិមុនធ្លាប់កើតជាស្អីក៏ងាប់អាជាតិនេះក៏ទៅតែងាប់ជាតិទៅមុខក៏ជាស្អីក៏ងាប់គឺធម្មជាតិណាកើតលុតទាំងអស់អស់សេចក្តីសង្ស័យណាហើយបានចូលមគ្គាមគ្គញ្ញាណទស្សនវិសុទ្ធិគឺរូបធម៌នាមធម៌ទាំងអស់ប្រព្រឹត្តទៅមិនទៀងជាទុក្ខគ្មានជារបស់ខ្លួនជាអនត្តាហើយបានបដិបទាញាណទស្សនវិសុទ្ធិចូលក្នុងវិបស្សនាញាណផ្សេងផ្សេងទៀតហើយបានញាណទស្សនវិសុទ្ធិរួចបានកោតរភូញាណណាមានចូលកោតរភូញាណមានមគ្គផលនិព្វានអញ្ចឹងទៅអានឹងបានហៅថាវិបស្សនាណាហ្នឹងហើយវិបស្សនាប៉ុន្តែបើយើងអាចគិតយើងគិតឃើញអីមួយណាឃើញឡានថ្មីមួយប្រើមកស្អាតអាអស់ហ្នឹងក៏គង់តែចាស់ទៅដែរមិនជីះអីសោះបិឈរក្នុងមលុបក៏សំណើមខ្យល់សំណើមខ្យល់ទៅធ្វើឲ្យពុកសិចសឹកណាពុកសឹករិចរិលគ្រឿងក្នុងអីទាំងអស់ហ្នឹងអ្វីដែលកើតពូនផ្ដុំត្រូវតែបែកឃ្លីទៅវិញណាណាធម្មជាតិហ្នឹងត្រូវតែបែកឃ្លីទៅវិញឡានបិឈរចោលក៏គង់តែបែកកង់ដែរពវៀននឹងស្អិតលួយធ្លាយបែកកង់អស់មើលពិចារណាអីក៏ដោយពេញពេញមួយថ្ងៃឃើញតែធម្មជាតិកើតរត់អានឹងហើយអានហៅថាវិបស្សនាណាចឹងណាហ្នឹងហើយបើពិចារណាពេញពេញមួយថ្ងៃគិតតែរឿងខាតចំណេញហើយនឹងគេមើលងាយអញអញមើលងាយគេទេមិនហៅថាវិបស្សនាទេអានឹងកាន់តែគិតកាន់តែមានទុក្ខកាន់តែវិនិច្ឆ័យហិនហោចធម្មពលចិត្តកាន់តែហិនហោចខួរក្បាលអលៀកខួរក្បាលអស់ហ្នឹងហើយលោកគ្រូតាភវៀងគឺប្រៀបប្រដូចទៅប្រអប់ខ្មៅដែលមានប្រើនៅតាមយន្តហោះសម្រាប់កត់ត្រារាល់ហេតុការណ៍ដែរមែនទេហ្នឹងហើយដូចតាបាននិយាយអញ្ចឹងគឺថាខាងវិទ្យាសាស្ត្រខាងផ្លូវលោកខាងអាណាចក្រហ្នឹងហើយប្រធានបទអីមួយឧទាហរណ៍គេមានចំការចំការរៀងចតកោនកែងណាចតកោនកែងគេដាំជេកតាមបដោយបាន15ដើមតាមតតឹងបាន20ដើមតើជេកទាំងអស់បានប៉ុន្មានដើមកូនសិស្សមួយថ្នាក់នឹងមាន40នាក់អាខ្លះរកឃើញយកដើមជេកតាមបដោយគុណដើមជេកតាមតតឹងឃើញចំនួនដើមទាំងអស់អាខ្លះយកដើមជេកតាមរាប់ដើមជេកតាមដៃតាមជើងរាប់ចេញចំនួនអីចឹងមកសម្រាប់អាខ្លះទៀតចង់ទៅមើលចការនឹងទៅរាប់ផ្ទាល់ណាចឹងគឺថាចម្លើយមានច្រើនបែបច្រើនយ៉ាងតែធ្វើម៉េចឲ្យតែត្រូវណាឲ្យតែត្រូវចំនួនជេកទាំងអស់ដែលដាំបានគ្រូអញ្ញឹមទទួលយកបានណាអញ្ចឹងយើងចង់និយាយថាភវៀងគឺប្រអប់ខ្មៅដែលប្រើតាមយន្តហោះពេលយន្តហោះឆេះអីហ្នឹងគឺរឿងរ៉ាវនៅក្នុងប្រអប់ខ្មៅហ្នឹងឯងបានយកព័ត៌មានក្នុងយន្តហោះទាំងអស់ណាពេលយន្តហោះឆេះយន្តហោះផ្ទុះគេស្វែងរកប្រអប់ខ្មៅហ្នឹងឯងដើម្បីមើលព័ត៌មានទិន្នន័យទាំងអស់នៅក្នុងហ្នឹងតើវាមកពីហេតុអីណាហ្នឹងហើយអញ្ចឹងវាមានម៉ាស៊ីនថតផងហើយមាន memory វាផងហើយបើចៅយល់ថាបើអ្នកយល់ថាភវៀងគឺដូចជា memory ហ្នឹងក៏បានហ្នឹងហើយព្រោះរឿងរ៉ាវទាំងអស់វានៅកោទុកនៅក្នុងប្រអប់ខ្មៅហ្នឹងឯងហ្នឹងហើយយល់អញ្ចឹងក៏បានអត់ខុសទេប៉ុន្តែយើងយល់ថែមទៀតថាដើម្បីឲ្យរូបភាពចូលទៅក្នុងប្រអប់ខ្មៅនឹងបានគឺត្រូវមានអំពូលកាមេរ៉ាណាអំពូលកាមេរ៉ាហើយមានពន្លឺមានអីបានអាចថតរូបភាពនឹងបានអញ្ចឹងភវៀងនឹងគឺជាបើគិតពីផ្លែដូងវិញណាផ្លែដូងមានកពីងដូងមានកពីងដូងជាពូជរបស់ផ្លែដូងណាកពីងដូងនឹងជាពូជរបស់ផ្លែដូងរាល់អ្វីៗដែលប៉ះពីខាងក្រៅមកលើសបកមកលើសាច់ដូងឯហ្នឹងគឺបញ្ជូនព័ត៌មានរំញ័រនឹងឯងចូលមកក្នុងកពីងដូងកពីងដូងនឹងឯងយកទៅដាំកន្លែងថ្មីកាដើមដូងចាស់រិចរិលអត់សូវល្អដល់ពេលទៅដាំមកកន្លែងថ្មីមានដីល្អដូងនឹងអាផ្លែដូងទាំងមូលបាត់ទៅចេញដើមដូងថ្មីមកណានៅក្នុងដូងនេះឯងមានចរិតស្លឹកផ្កាដើមឫសអីទាំងអស់នៅធាងអីនៅក្នុងផ្លែដូងហ្នឹងឯងដល់យកទៅដាំអាដូងចាស់ហ្នឹងបាត់ផ្លែដូងចាស់បាត់ទៅចេញដើមដូងថ្មីមកដែលមានរូបស្លឹកអីល្អជាងអាដើមដូងចាស់មុនដែលសារមានដីថ្មីអីចឹងទៅណាហើយហេតុទាំងអស់ដែលនៅអញ្ចឹងដូងកពីងដូងគឺជាពូជរបស់ដូងភវៀងគឺជាពូជរបស់ចិត្តហ្នឹងឯងពូជរបស់ចិត្តព្រោះកំណោអារម្មណ៍ទាំងអស់ក៏នៅក្នុងភវៀងទាំងអស់ហើយយកទៅបញ្ចេញអារម្មណ៍ណាមួយមករលាចេញទៅនាំយកទៅកន្លែងថ្មីទៀតហ្នឹងហើយហ្នឹងហើយមកមក
ហ្នឹងហើយទៅ10កន្លះទេមានសំណួរទៀតទេអត់មានសំណួរអត់មានសំណួរយើងនិយាយពីចិត្តនេះចោះចិត្តនឹងចុះក្នុងអត្ថកិត្តហ្នឹងហើយអភិធម្មអភិធម្មអភិប្រែថាក្រៃលែងធម្មៈនឹងប្រែថាសភាវៈត្រោតទ្រង់អភិធម្មប្រែថាសភាវៈត្រោតទ្រង់ដល់ក្រៃលែងតើត្រោតទ្រង់អីត្រោតទ្រង់មនុស្សនិងទេវតាព្រំហ្នឹងហើយត្រោតទ្រង់ក្រៃលែងគឺមិនឲ្យធ្លាក់អបាយភូមិហ្នឹងមិនឲ្យធ្លាក់អបាយភូមិបាត់អបាយភូមិបានហេតុអីបាត់អបាយភូមិបានព្រោះអភិធម្មកណារៀនទៅយល់ពីអនត្តាធម៌កាន់តែច្បាស់យល់ពីអនត្តាធម៌កាន់តែច្បាស់កណាយល់អនត្តាធម៌កាន់តែច្បាស់វិបស្សនាកាន់តែច្បាស់បំបែកសកាយតដ្ឋិបំបែកការប្រកាន់តួខ្លួនហ្នឹងព្រោះអសកាយតដ្ឋិហ្នឹងនាំធ្លាក់អបាយភូមិណាគ្រូធម៌គ្រូអភិធម្មប្រយ័ត្នភ្លេចខ្លួនភ្លេចខ្លួនកាន់តែចេះអញកាន់តែចេះអត់មានមើលអនត្តាធម៌អភិធម្មគឺយកទៅប្រតិបត្តិវិបស្សនាដល់ប្រតិបត្តិវិបស្សនាគឺបែកអញ្ញហ្នឹងឯងបែកសកាយតដ្ឋិហ្នឹងស្អាប់តែបរៀនកណ្ដាបរៀនទៅអញ្ញកណ្ដាក៏អើទៅក៏អើទៅដើររោរឿងគេរោរឿងឯងអាហ្នឹងឡប់សុទ្ធណាឡប់អភិធម្មឡប់អភិធម្មអញ្ចឹងរៀនអភិធម្មគឺដើម្បីយកទៅប្រតិបត្តិវិបស្សនាឃើញអនត្តាធម៌ឃើញអ្វីៗសុទ្ធតែជាគ្រឿងផ្សំទាំងអស់អត់មានតួខ្លួនតូលទេឃើញអនត្តាធម៌ទាំងអស់សัพពេធម្មាអនត្តាអានឹងហើយដែលចេះតែទ្រឹស្ដីហើយអត់បានពេនភ្នែនស្មានតែពេនភ្នែននឹងស្រួលណាហ្នឹងហើយពេនភ្នែនជន់សង្កត់នីវរណៈ5ណាហើយស្មានតែស្រួលណាចេះតែមកឌីលທາງហ្នឹងហើយមកវិតឯងនាំគេបិទភ្នែកទៅរហូតអត់ឃើញធម៌អត់ឃើញធម៌ហ្នឹងហើយដល់ឯងអ្នកបើកភ្នែកហ្នឹងបើកភ្នែកមើលឃើញតទុះគេកំហុសគេដើររោរឿងឆ្លោះមកគេអត់ឈប់ហ្នឹងចឹងគឺថាសំខាន់ណាស់ហ្នឹងហើយរៀនអភិធម្មគឺដើម្បីបិទអបាយភូមិព្រោះសកាយតតិហ្នឹងឯងអ្នកនាំឲ្យយើងធ្លាក់នរកណាធ្លាក់នរកធ្លាក់អបាយភូមិព្រោះអាការដែលមានអញ្ញការប្រកាន់អញ្ញមានអ្នកខ្លះលើលោកនេះមានតែអញ្ញទេអស់អញ្ញអាហ្នឹងក៏យ៉ាប់តែណាមានតែអញ្ញទេអស់អញ្ញហ្នឹងក៏យ៉ាប់ទៀតអញ្ចឹងគឺថារៀបស្លាប់ភ័យថាអញ្ញមិនដឹងទៅកើតជាស្អីណាអញ្ញធ្លាប់ធ្វើនេះធ្វើនោះវាមករំខានអារម្មណ៍យើងការប្រកាន់អារម្មណ៍នឹងឯងការប្រកាន់តួខ្លួននឹងឯងនាំឲ្យភ័យញ័រពេលរៀបស្លាប់ហ្នឹងហើយបដិសន្ធិគឺអបាយភូមិទាំងអស់ហ្នឹងហើយអបាយភូមិសុទ្ធដល់ពេលរៀនអភិធម្មគឺបែកសកាយតធិហ្នឹងឯងព្រោះអ្វីៗត្រឹមតែជាធម្មជាតិណាធម្មជាតិពូនផ្ដុំកកើតហើយបែកធ្លាយអ្នកណាធ្វើកម្មអីអ្នកនឹងទទួលផលហ្នឹងណាកម្មអ្នកណាធ្វើអ្នកនឹងទទួលអញ្ចឹងបើអញធ្វើកម្មហ្នឹងមែនកម្មចាត់ចែងចោះនៅគ្រាន់តែយល់ប៉ុណ្្នឹងចិត្តស្ងប់ភ្លាមដល់ចិត្តស្ងប់ភ្លាមផ្សាយចេញទៅកាលណាចិត្តនឹងវិមិតញ័រខ្លាំងណាញ័រវិមិតខ្លាំងតើអបាយភូមិផ្លឹបដល់ពេលគ្រាន់តែផ្លាស់ប្ដូរគំនិតភ្លាមចិត្តស្ងប់ភ្លាមវិមិតបើកធំវិមិតបើកធំភ្លាមវាទៅរកភពដែលមានវិមិតធំដូចគ្នាមានមនុស្សទេវតានិងព្រំអត់ដល់ព្រំទេគឺថាមនុស្សនិងទេវតាណាមនុស្សទេវតាព្រំតើមានឈានតើមានឈានមិនបានព្រំអញ្ចឹងគឺថាវិបស្សនាគឺបំបែកសកាយតិបើកាលណានៅមានសកាយតិគឺនៅតែភ័យខ្លាចស្លាប់ភ័យខ្លាចទាំងអស់ហ្នឹងគឺមកពីការប្រកាន់ថាមានខ្លួនណាមានខ្លួនមានអ្វីៗជារបស់ខ្លួនហ្នឹងហើយដូចលោកប្រមូលចិត្តឌួងទី1អញ្ចឹងណាសោមនស្សៈសហកតੰណាតិដ្ឋិកតៈសម្បយុត្តੰអសង្ខារិកੰណាមើលន័យពាក្យហ្នឹងតតិកតៈសម្បយុត្តគឺប្រកបដោយតតិតតិយ៉ាងម៉េចគឺយល់ថាមានខ្លួនយល់ថាខ្លួនទៀងយល់ថាជាសុខអ្វីៗជារបស់ខ្លួនណាយល់ថាស្លាប់ទៅសូន្យយល់ថា
អច្ឆេតតិណាអច្ឆេតតិគឺស្លាប់ទៅសូន្យស្លាប់ទៅចប់អត់មានផលកម្មអីទាំងអស់អញ្ចឹងពេលរស់នៅអញលោភឯណានៃឡើងនៅលោភឯណានៃហើយសាសតៈសាសតៈតិធិគឺស្លាប់ទៅទៀងបើស្លាប់ពីមនុស្សត្រូវកើតជាមនុស្សស្លាប់ពីឆ្កែត្រូវកើតជាឆ្កែស្លាប់ពីឆ្មាកើតជាឆ្មាស្លាប់ពីទេវតាកើតជាទេវតាអញអត់ភ័យអីទាំងអស់អត់ភ័យពីផលកម្មអីទាំងអស់ណាអត់មានផលកម្មអីទេអញស្លាប់ពីមនុស្សទៅជាមនុស្សធម្មតាណាអញ្ចឹងហើយតតិសម្បយុត្តប្រកបដោយការយល់ខុសប្រកបដោយការយល់ខុសដែលច្បាប់ធម្មជាតិមិនមែនអញ្ចឹងទេណាយន្តការរបស់កម្មដូចបាននិយាយអញ្ចឹងគឺថាអ្វីដែលយើងបានធ្វើអារម្មណ៍ចេញមកអូយើងទៅកើតតាមអំពើដែលយើងបានធ្វើហ្នឹងអញ្ចឹងគឺថារៀនអភិធម្មគឺដើម្បីឲ្យយល់ពីអនត្តាធម៌ដើម្បីបំបែកសកាយតិធិដើម្បីបិទអបាយភូមិណាបិទអបាយភូមិហ្នឹងឯងណាភូមិរបស់ចិត្តភូមិរបស់ចិត្តមាន31ភូមិភូមិរបស់ចិត្តមាន31ភូមិមានកាមាវចរៈភូមិមាន11គឺទេវតា6អបាយភូមិ4និងមនុស្ស1ណាទេវតា6មនុស្ស1 7អបាយភូមិ4 11ហ្នឹងហើយ11ហើយរូបាវចរៈភូមិ16អរូបាវចរៈភូមិ4អញ្ចឹង31ហ្នឹងជាភូមិដែល31ភូមិជាភូមិដែលចិត្តត្រូវត្រាច់រង្គាត់ទៅកើតទៅតាមអំពើកម្មរបស់ខ្លួនដែលបុគ្គលបានធ្វើណា31ភូមិភូមិរបស់ចិត្តត្រូវទៅកើតគឺមាន31ភូមិហ្នឹងហើយហើយចំនួនចិត្តចំនួនចិត្តដែលចំនួនចិត្តដែលត្រូវទៅកើតនៅភូមិទាំង31ហ្នឹងមាន89ដួងណាមាន80ចំនួនប្រភេទចិត្តដោយសង្ខេបឬ121ចិត្តដោយពឹសដាណាដោយពឹសដាហ្នឹងហើយមានអីមានកាមាវចរៈណាកាមាវចរៈចិត្តហ្នឹងគឺមាន54ណា54ភូមិរបស់ចិត្តទៅកើតគឺមាន31ភូមិហើយចំនួនចិត្តដែលទៅកើតនៅ31ភូមិហ្នឹងគឺចំនួនចិត្តហ្នឹងមានចិត្ត89ដួងដោយសង្ខេបឬ121ដោយពុស្ដាពុស្ដាក្នុងហ្នឹងមានកាមាវចរៈចិត្តកាមាវចរៈចិត្ត54ដួងហើយរូបាវចរៈចិត្តរូបាវចរៈចិត្ត15ដួងអរូបាវចរៈចិត្ត12ដួងហើយលោកុត្រៈចិត្ត8ឬ8ប្រហែល40ណា8ឬ40ភូមិដែលពួកក្រុមចិត្តដែលទៅកើតនឹងកាមាវចរៈភូមិហ្នឹងឃើញមាន54ប្រភេទ54ដួងណា54ដួងហេតុអីបានព្រះដាក់ពាក្យកាមាណាកាមាគឺចិត្តពួកហ្នឹងគឺប្រព្រឹត្តតែត្រាច់រង្គាត់ទៅក្នុងកាមថ្ងៃគិតតែក្នុងកាមគឺគិតពីវត្ថុកាមនិងកិលេសកាមណាវត្ថុកាមមានអីខ្លះដីធ្លីស្រែចម្ការគោកបីសេះណាឡានទូរស័ព្ទសម្លៀកបំពាក់មាសពេជ្រណាថ្ងៃគិតតែរឿងហ្នឹងវល់តែរឿងហ្នឹងហ្នឹងហើយចិត្តហ្នឹងវល់តែរឿងកាមហ្នឹងបានព្រះអង្គហៅថាកាមាវចរៈភូមិរឿងញីរឿងឈ្មោលរឿងស្រីរឿងប្រុសណារឿងស្រីរឿងប្រុសហ្នឹងអត់ចេះចប់គឺថ្ងៃគិតតែរឿងកាមហ្នឹងគឺភូមិរបស់កាមាវចរៈចិត្តណាត្រាច់ចង្កាត់ទៅហើយពួករូបាវចរៈចិត្តរូបាវចរៈចិត្តគឺក្រុមនឹងឯងហ្នឹងឯងកាលពីមុនព្រះពុទ្ធភពអស់នឹងមានណាក្រុមនឹងយល់ថាមកពីចិត្តគិតទេបានមានទុកបើមានតែរូបចិត្តអត់ធ្វើការអត់មានទុកអីទេអញ្ចឹងពួកគាត់ធ្វើកម្មដ្ឋានយករូបកម្មដ្ឋានណាប្ររពរូបកម្មដ្ឋានរហូតដល់បានឈានណា
បានឈានរូបវិឈានបានរូបវិឈានហើយពេលរៀបស្លាប់ឈាននឹងអត់ដាច់ណាគាត់រក្សាឈានអត់ដាច់ពេលរៀបស្លាប់គាត់ចូលឈានចូលរូបវិឈានពុបគាត់ទៅបដិសន្ធិបានទៅជារូបព្រំបើស្លាប់ពីនេះទៅអង្គុយទៅកើតរូបព្រំអង្គុយរហូតអង្គុយប្រមាណ400កាប់អីចឹងទៅណា200កាប់400កាប់ទៅតាមឋានមួយមួយចឹងទៅចិត្តអត់មានធ្វើការទេភវង្គចិត្តនៅដដែលណាអត់បង្កើតវិធ័យចិត្តដើម្បីគិតដើម្បីអីទេនៅថ្មងដោយតោថ្មវត្តភ្នំចឹងណាតោថ្មវត្តភ្នំចឹងនៅ400កាប់ថ្មងនឹងព្រោះគាត់យល់ថាដោយសារតែមានការគិតនឹងឯងដែលនាំឲ្យមានទុក្ខបើមានតែរូបគឺអត់មានទុក្ខទេអញ្ចឹងគាត់ប្រອບកម្មដ្ឋានរូបកម្មដ្ឋានហ្នឹងទៅហៅថាអសញ្ញៃសត្តាព្រំណាពួករូបព្រំហ្នឹងឯងអត់មានសញ្ញាអត់សម្រេចធម៌ណាអត់សម្រេចធម៌យឺតណានៅយឺតហើយតតិខុសឆ្គងជាមិច្ឆាតតិកាលណាគាត់គិតថាត្រង់នឹងទៀងជាទីបញ្ចប់នៃវត្តដាក់ហ្នឹងអានេះគឺការយល់ខុសទាំងស្រុងហ្នឹងហើយជាអភពបុគ្គលណាជាអភពបុគ្គលប៉ុន្តែពុទ្ធបរិស័ទផ្លូវហ្នឹងជាផ្លូវមួយដែលដើរដល់កំពូលដូចដែរដើរដល់កំពូលដែរបានន័យថាទៅតាមផ្លូវហ្នឹងក៏បានដល់ព្រះនិព្វានដែរអញ្ចឹងព្រះលោកអត់បដិសេធព្រះលោកអត់បដិសេធប៉ុន្តែព្រះអង្គបានបញ្យលពីទីបំផុតនៃទុក្ខគឺព្រះនិព្វានហ្នឹងគឺព្រះនិព្វាននៅផុតពួកព្រំនឹងទៅទៀតណាអញ្ចឹងគឺថាពុទ្ធបរិស័ទដែលដើរតាមផ្លូវហ្នឹងចេតនាផ្សេងចេតនាពួកគាត់នេះខាងព្រហ្មញ្ញសាសនានេះគាត់យល់ថាគឺចប់ត្រឹមនឹងឯងគាត់អត់ដឹងថានៅពេលហ្នឹងអាយុកម្មនឹងអស់ភ្លើងឆេះភពតូច8ដងរៀលដល់ភពព្រំនឹងម្ដងណាអត់ដឹងថាភពនឹងវិនាសដែរអស់អាយុកាលកណាអស់កម្លាំងឈានអស់កម្លាំងឈានចុតិពីនឹងមកទេវលោកមនុស្សលោកវិញហ្នឹងហើយអញ្ចឹងកណាតតិគាត់យល់ខុសថាទៅត្រង់នឹងត្រឹមបញ្ចប់គឺមជ្ឈាតតិជាអភពបកុលជាអភពបកុលប្រយល់ខុសប៉ុន្តែពុទ្ធបរិស័ទដែលយល់អំពីនិព្វានយល់អំពីនិព្វានច្បាស់យល់ពីកម្មដ្ឋានច្បាស់តែគាត់ធ្វើដំណើរតាមផ្លូវនឹងដែរដល់ហើយគាត់ត្រូវស្លាប់នៅពេលហ្នឹងណាគាត់ចុតិនៅពេលហ្នឹងគាត់ចូលឈានគាត់បានទៅជារូបព្រំដូចគ្នាប៉ុន្តែចេតនាខុសគ្នាមិនមែនជាអភពបកុលទេណាគ្រាន់តែយឺតយ៉ាវបន្តិចតែមិនមែនជាអភពបកុលទេព្រោះចេតនារបស់ព្រំពុទ្ធបរិស័ទគឺនិព្វានខ្ញុំធ្វើដំណើរពីភ្នំពេញទៅបាត់ដំបងភ្នំពេញទៅបាត់ដំបងហ្នឹងហើយខ្ញុំបែកកង់ត្រឹមបែកកង់ឡានត្រឹមកំពង់ឆ្នាំងតែចិត្តរបស់ខ្ញុំឈ្មោះបាត់ដំបងទេខ្ញុំមិនមែនខុសទិសដៅថាទៅនេះទៅនោះឬក៏យល់ថាបាត់ដំបងគឺនៅត្រឹមកំពង់ឆ្នាំងទេណាបាត់ដំបងនៅត្រឹមកំពង់ឆ្នាំងទេអត់ទេគឺបាត់ដំបងគឺបាត់ដំបងកំពង់ឆ្នាំងគឺកំពង់ឆ្នាំងអញ្ចឹងគឺថាខ្ញុំរងចាំឲ្យជួសជុលកង់ឡាននឹងហើយខ្ញុំទៅមុខទៀតអញ្ចឹងបើយើងទៅទៅត្រឹមរូបព្រំគឺរងចាំឲ្យឆេះភពហ្នឹងព្រោះចិត្តអត់ធ្វើការធ្វើកម្មដ្ឋានអត់កើតតែចេតនារបស់យើងមានប្រពុតពធប្រសងក្នុងចិត្តឈ្មោះទៅរកព្រះនិព្វានអញ្ចឹងរងចាំពិភពរបស់យើងឆេះចាប់រលត់អស់យើងបន្តមកប្រតិបត្តិធម៌មកស្ដាប់ធម៌ឲ្យតទៀតណាយើងបានព្រះនិព្វានដូចគ្នាហើយអរូបាវចរៈចិត្តដែលថាជាអភពបកុលព្រោះកម្មដ្ឋាននៅក្នុងព្រហ្មញ្ញសាសនាសមាធិអីដូចយើងដូចសាសនាជឿនអញ្ចឹងណាបានសមាបត្តិ8ដោយពុទ្ធសាសនាដែរណាពួកគាត់យល់ថាដោយសារតែរូបហ្នឹងវាចាស់ក្រំគ្រាវាឈឺវាពុកវាផុយបានយើងមានទុក្ខបើមានត្រឹមតែចិត្តអត់មានទុក្ខទេតែអញ្ចឹងគាត់វឹកហាត់កម្មដ្ឋានយកអរូបកម្មដ្ឋានអរូបវិញ្ញាណណាអរូបវិញ្ញាណបានអរូបសមាបត្តិពេលរៀបស្រាប់គាត់ចូលអរូបសមាបត្តិទៅមានអីខ្លះមានអាកាសានញ្ញាយតនៈវិញ្ញាណញ្ញាយតនៈអកញ្ញាយតនៈនេវៈសញ្ញានេសញ្ញាយតនៈចូលកម្មដ្ឋានណាមួយគាត់បានទៅកើតជាព្រំជាអរូបព្រំដែលមានតែនាមធម៌មានតែដួងใจដួងចិត្តហ្នឹងណានៅក្នុងប្រាសាទដោយមានឯករាជ្យចឹងហោះត្រេទៅត្រេមកអត់មានរូបនឹងអាចគិតអាចពិចារណាអាចអីបាននៅចម្រើនកម្មដ្ឋានរបស់ពួកគាត់នឹងសោយបិតិជាអាហារបន្តកម្មដ្ឋានរបស់ពួកគាត់ហ្នឹងហើយ
ប៉ុន្តែក្នុងអរូបព្រំនឹងឯងមានឋានដ៏បរិសុទ្ធមួយហៅថាឋានរបស់ព្រះអរិយៈគឺសទ្ធាវាសព្រំសទ្ធាវាសព្រំពួកដែលបានអនាគាមីបុគ្គលពីមនុស្សអនាគាមីបុគ្គលពីមនុស្សចុតិពីមនុស្សចូលកម្មដ្ឋានចូលឈានរបស់គាត់គាត់ទៅកើតនៅសទ្ធាវាសព្រំសទ្ធាវាសព្រំពួកព្រំនឹងឯងជាព្រំអនាគាមីបុគ្គលជាឋានបរិសុទ្ធជាឋានព្រះអរិយៈថ្នាក់អនាគាមីបុគ្គលគាត់វឹកហាត់ប្រតិបត្តិកម្មដ្ឋាននៅក្នុងសទ្ធាវាសព្រំគាត់បានជាព្រះអរហន្តឬក៏ទៅព្រំខាងលើទៀតព្រះនិព្វាននៅព្រំខាងលើទៀតឬក៏បានជាព្រះអរហន្តនៅក្នុងសទ្ធាវាសព្រំអញ្ចឹងនៅក្នុងព្រំមានព្រះអរហន្តណាព្រះអរហន្តនៅក្នុងអរូបព្រំតែរូបព្រំអត់មានព្រះអរហន្តទេបើពួកទេវតាភូមិទេវតាមានព្រះអរហន្តណាអ្នកបានប្រតិបត្តិធម៌អញ្ចឹងអរូបព្រំដែលជាព្រំពុទ្ធបរិស័ទមិនមែនជាអភពបកុលទេគេប្រតិបត្តិធម៌នៅទីនោះបានទៀតណានៅទីនោះបានទៀតហើយបើសួរថាហេតុអីតាដឹងតាថាតាមគម្ពីរទេណាថាតាមគម្ពីរថាតាមគម្ពីរថាតាមការសិក្សាហ្នឹងហើយហើយយើងសុទ្ធតែសិក្សាតាមគម្ពីរទាំងអស់គ្នាថាតាមគម្ពីរហើយមិនហេតុថាខុសទេហ្នឹងហើយអ្វីដែលព្រះសម្មាសម្ពុទ្ធបានបន្សល់ទុកឲ្យយើងយើងខំប្រឹងរៀនឲ្យតែត្រូវតាមយល់ឲ្យតែបានល្អតាមនឹងទៅណាកុំបាច់ទៅឆ្នៃប្រកាច់ប្រខូចអីយកទិដ្ឋិទៅវាយតម្លៃឲ្យខូចធរឲ្យនាំតែចុះនៅរੂអត់ប្រយោជន៍ទេហ្នឹងហើយប៉ុន្តែក្រោយពីសង្គីយនីដោតក្រងបានជា3ដកហ្នឹងព្រះអរហន្តទាំងឡាយលោកបានប៉ាន់ប្រមាណទូទាយទុកហើយណាប៉ាន់ប្រមាណទូទាយទុកហើយថាបីដកនឹងមានគុណសម្បត្តិនិងគុណវិបត្តិដូចម្ដេចចំពោះមនុស្សណាចំពោះមនុស្សហ្នឹងហើយគុណសម្បត្តិគឺរួចចាក់ទុករួចចាក់ទុកគ្មានកន្លែងណាមួយដែលមិនរួចចាក់ទុកគុណវិបត្តិនៅពេលមនុស្សមានអវិជ្ជាចេះអត់ច្បាស់ចេះអត់ច្បាស់ក្រអឺតក្រទមអំនួតយកបីដកទៅតែចែកឆ្លោះដេញដោលគ្នាណាគឺបើកផ្លូវនរោឲ្យខ្លួនឯងបើកផ្លូវនរោឲ្យខ្លួនឯងនៅពេលយល់មិនច្បាស់ចេះមិនច្បាស់តថាបីដកខុសបីដកកត់ត្រាខុសណាបីដកកត់ត្រាខុសបាបខ្លួនឯងនរោខ្លួនឯងអញ្ចឹងកុំតន់មើលបីដកបើឃើញខុសពីតិដ្ឋិការយល់ឃើញរបស់ខ្លួនប្រយ័ត្នប្រយ័ត្នដំបូងប្រយ័ត្នគឺបញ្ញាខ្លួនយើងអត់តន់ដល់បញ្ញាខ្លួនយើងអត់តន់ដល់ទៅវិនិច្ឆ័យធម៌ថាខុសណាហ្នឹងហើយអត់ត្រូវចិត្តខ្លួនយើងថាខុសហើយយើងកុំតន់ថាខុសអីសិនខំប្រឹងព្យាយាមស្ដាប់ហើយសិក្សាតទៀតសិនហ្នឹងហើយហើយក្រុមជំនុំបត្រៃក្រុមព្រះអរហន្តទាំងអស់លោកប៉ាន់ប្រមាណទៀតថាអំណឹះតទៅថ្ងៃមុខមនុស្សនឹងយកទិដ្ឋិខ្លួនឯងទៅវិនិច្ឆ័យធម៌ណាទៅវិនិច្ឆ័យធម៌ខុសត្រូវចេះចុះហើយមានក្រុមខ្លះយកព្រះធម៌មកបកស្រាយយកព្រះធម៌មកបកស្រាយឲ្យត្រូវនឹងទិដ្ឋិខ្លួនណាមានក្រុមខ្លះយកព្រះធម៌មកបកស្រាយដើម្បីឲ្យងាយយល់ឲ្យងាយយល់តែសម្របឲ្យត្រូវជាមួយនឹងន័យដើមនេះអាហ្នឹងបានល្អអាហ្នឹងយើងព្យាយាមធ្វើអញ្ចឹងហ្នឹងហើយយកព្រះធម៌មកបញ្យល់ឲ្យស្របនឹងន័យដើមបើព្រះថាឲ្យធ្វើយើងអត់ហ៊ាននិយាយថាកុំធ្វើទេព្រះថាឲ្យធ្វើយើងនិយាយថាឲ្យធ្វើឲ្យធ្វើដោយព្រះថាដែរប៉ុន្តែរបៀបធ្វើនឹងយ៉ាងម៉េចដើម្បីឲ្យបានធ្វើអញ្ចឹងគឺក្រុមខ្លះយកធម៌យកមករំកាយសក្តិបញ្យលឲ្យត្រូវឲ្យងាយយល់តាមពាក្យពុទ្ធិកាព្រោះពុទ្ធិកាមានជំរឿនណាស់ហ្នឹងហើយយើងព្យាយាមកុំធ្វើខ្លួនយកធម៌មកបញ្យលឲ្យព្រះថាឲ្យធ្វើតែយើងនិយាយថាកុំធ្វើណាអាហ្នឹងអានរੂបើនរੂតែខ្លួនឯងមិនអីទេនាំគេនរោទៀតណានាំគេនាំឯនរោទៀតធ្ងន់សុខចិត្តគ្មានមិត្តភ័ក្តិដើរផ្លូវមួយតែឯងតែជាផ្លូវត្រូវណាកុំឲ្យដើរផ្លូវគ្នាច្រើននាំវង្វេងទឹះនាំខុសផ្លូវណាអត់ល្អអញ្ចឹងគឺថា
យើងរៀនអភិធម្មគឺដើម្បីតម្រង់ទិសហើយទៅរកឃើញអ្វីៗកើតឡើងសុទ្ធតែពឹងអាស្រ័យគ្នាអត់មានតួខ្លួនទេណាមិនទៀងប្រែប្រួលរបស់ប្រែប្រួលនឹងឯងជាទុកវាអត់មានខ្លឹមសារមិនមែនខ្លួនមិននៅក្រោមអំណាចយើងព្រោះវាកើតឲ្យលុតតាមសភាវៈរបស់វាវាអត់នៅក្រោមអំណាចយើងយើងថាកុំឲ្យលុតកុំឲ្យងាប់វានៅតែងាប់កុំឲ្យចាស់វានៅតែចាស់កុំឲ្យឈឺវានៅតែឈឺវាទៅតាមសភាវៈរបស់វារូបសភាវៈរបស់វាគឺប្រែប្រួលកើតរលត់ណាប្រែប្រួលការរលត់អញ្ចឹងយើងថារូបាយកំចាស់រូបាយកំឈឺរូបាយកំស្លាប់វានៅតែចាស់នៅតែឈឺនៅតែស្លាប់មិនស្ដាប់បង្គាប់យើងអានុងហើយជាអនត្តាធម៌មិននៅក្រោមអំណាចយើងបង្គាប់បញ្ជាមិនបានហ្នឹងហើយតែយើងចេះច្រឡំច្រឡំអញខំព្យាបាលចេះចូលគ្រាន់តែតុបទេតុបលបឿនតុបលបឿនរបស់វាកុំឲ្យទៅលឿនពេកណាកុំឲ្យចាស់ស្លាប់លឿនពេកហើយកម្មាវចរៈចិត្តហ្នឹង54ហ្នឹងមានអីខ្លះមានអកុសល12ណាអកុសលមូលអកុសលមូលហ្នឹង12អកុសលមូល12មានលោភៈ8ទោសៈ2មោហៈ2អហេតុកៈអហេតុកៈ15ហ្នឹងហើយអហេតុកៈ15អកិរិយាកិរិយាកិរិយាចិត្ត3កិរិយាចិត្ត3មហាកុសលមហាកុសល8មហាវិបាក8មហាកិរិយា8ណាគ្រប់ទេ824 8 18 18 23 20 30 54ត្រូវហើយហ្នឹងហើយហើយចិត្តនីមួយនីមួយហ្នឹងឯងត្រូវកើតរួមជាមួយសង្ខៈនេះគឺចិត្តនីមួយមួយកើតរួមជាមួយចេតសិកហើយវាកើតបានជាចិត្តនឹងមូលហេតុយ៉ាងម៉េចហើយផលវិបាករបស់ចិត្តនឹងយ៉ាងម៉េចយ៉ាងម៉េចគឺមានស៊ីជម្រៅនៅក្នុងព្រះអធិធម៌ទៀតមានសំណួរទៀតទេឆ្លើយសំណួរមួយទៀតដល់ម៉ោងហ្នឹងហើយគាត់តែរំលឹកបន្តិចបន្តិចទេព្រោះអភិធម្មមានព្រះភិក្ខុសង្ឃលោកចេះដឹងទាំងបល័យទាំងអីលោកបរិញ្ញាបានច្បាស់ល្អយើងមិនស៊ីជម្រៅអីពេកទេហ្នឹងហើយព្រោះកំនាំខុសនិយាយមិនច្បាស់ខុសហ្នឹងទុកពេលយើងនាំគ្នារៀនព្រះអង្គគ្រូសានុជាលោកអគ្គមន្តពុទ្ធសង្ឃអីលោកចេះបល័យចេះអីច្រើនយើងខំរៀនពីអស់លោករៀមច្បងយើងហើយហ្នឹងហើយនិយាយត្រួសត្រាសសំណួរច្រើនតើអ្វីជាចិត្តណាចិត្តណាចិត្តហ្នឹងគឺជាធម្មជាតិមួយសម្រាប់គិតហ្នឹងចិត្តចុះក្នុងអត្ថគិតហ្នឹងហើយលក្ខណៈរបស់វាហ្នឹងហើយមាន5យ៉ាងចិត្តជាធំណាចិត្តជាធំចិត្តកើតរលត់ជាប់មិនដាច់ចិត្តមាននាមនឹងរូបជាបតតឋានចិត្តដឹងច្បាស់នូវអារម្មណ៍ចិត្តសន្សំនៅវិបាកហ្នឹងហើយចិត្តជាធម្មមនោពពាំងកមេធម្មាមនោសេដ្ឋាមនោមយាណាធម៌ទាំងឡាយកើតធ្វើបានសម្រេចកំព្រោះចិត្តមិនបានសម្រេចកំព្រោះចិត្តអីហ្នឹងហ្នឹងហើយចិត្តគឺមានលក្ខណៈគិតណាហើយដើម្បីគិតបានវាត្រូវមានអារម្មណ៍មានចេតសិកណាធ្វើការជាមួយអារម្មណ៍ជាមួយចេតសិកបានគិតបានហើយចៅសួរថាស្អីអារម្មណ៍ចិត្តគឺដឹងអារម្មណ៍ណាមានលក្ខណៈដឹងអារម្មណ៍អារម្មណ៍គឺជាគ្រឿងតោងរបស់ចិត្តណាអារម្មណ៍ជាគ្រឿងតោងរបស់ចិត្តគឺបើវិទ្យាសាស្ត្រថាបាតុភូតបំលែងណាបំលែងពី mechanic phenomenon គឺ phenomenon mechanic ណា phenomenon mechanic អ្វីដែលយើងឃើញពីក្រៅតាមអាយតនៈហ្នឹងវាបំលែងទៅជាសារ electric ណា electric message អានឹងហើយគឺជាអារម្មណ៍គោដើរកាត់មុខខ្ញុំគោដើរកាត់មុខខ្ញុំរូបភាពគោទាំងមូលឆ្លោះចូលទៅក្នុងខួរក្បាលហើយគប់ពីទុកនៅក្នុងភវាំងដឹងថាត្រឹមតែរូបគោហើយអារូបគោនោះរស័តចូលមនោទ្វាកើតបានទៅជារូបអារម្មណ៍ណារូបអារម្មណ៍ជារូបគោហ្នឹងហើយសតិអារម្មណ៍អារម្មណ៍6ហ្នឹងរូបអារម្មណ៍សតិអារម្មណ៍គុណធារម្មណ៍រក្សាអារម្មណ៍ផតពីអារម្មណ៍ណាធម្មារម្មណ៍ហ្នឹងហើយអារម្មណ៍ជាគ្រឿងតោងរបស់ចិត្តដើម្បីឲ្យចិត្តគិត
នឹងហើយអារម្មណ៍វាបានមកពីរបស់ខាងក្រៅអ្វីដែលចូលមកក្នុងខ្លួនយើងបានវាបដូរពីបាតុភូតប៉ះពាល់ផ្ទាល់ណា phenomenon mechanic ប៉ះពាល់ផ្ទាល់คล้ายទៅជាសារអេឡិចត្រិកជាសារអគ្គិសនីណាជាคล้ายទៅជាសារអគ្គិសនីចរិតទុកនៅក្នុងលំហចិត្តរបស់យើងណាលំហចិត្តរបស់យើងអានឹងជាអារម្មណ៍អានឹងជាអារម្មណ៍ហើយនេះខូក្បាលអញ្ចឹងរូបភាពណារូបភាពគោហ្នឹងហើយរូបភាពហ្នឹងឯងចូលមកប៉ះភ្នែកហ្នឹងអាប៉ះអាពេលរូបភាពហើយប៉ះពាល់ផ្ទាល់នេះគេជាបាតុភូតអគ្គិសនីអត់បាតុភូតប៉ះពាល់ផ្ទាល់ phenomenon mechanic transform បំលែងរូបភាពហ្នឹងឯងចូលមកក្នុងខួរក្បាលវាមកស្តុកទុកនៅចក្ខុទ្វារណាចក្ខុទ្វារឬក៏ភវាំងរបស់ចក្ខុទ្វារណាស្ទុកទុកនៅក្នុងភវាំងរូបភាពហ្នឹងបានទៅជាសារអេឡិចត្រិកហ្នឹងហើយ message ណាអេឡិចត្រិក message ជាសារអេឡិចត្រិកហ្នឹងកូពីចូលទុកនៅក្នុងភវាំងរបស់ចក្ខុទ្វាររួចហើយរូបភាពហ្នឹងបញ្ជូនតាមផ្លូវមួយមនោទ្វារក្នុងក្រោយថ្ងាសយើងនេះបញ្ជូនរូបភាពហ្នឹងមកឲ្យមនោទ្វារគិតណាមនោទ្វារគិតអារូបភាពដែលបញ្ជូនហ្នឹងជាអារម្មណ៍ជាអារម្មណ៍ហើយចិត្តនៅក្នុងមនោទ្វារធ្វើការតោងយករូបអារម្មណ៍នឹងឯងយកមកគិតគោនឹងជាគោពូជកំពុងចាមកំពុងចាមសិតតគោអាពូជធំធំ100,000 ដុល្លារហ្នឹងហើយអានេះគោច្បក់ណានៅខេត្តកំពង់ធំព្រះវិហារចំគោច្បក់តូចតូចគោនេះស្អាតគោនេះថ្លៃអីនឹងគិតនៅក្នុងមនោទ្វារអាចក្ខុទ្វារនេះបានត្រឹមតែដឹងថារូបគោហ្នឹងហើយបាញ់បញ្ជូនរូបអារម្មណ៍ចូលក្នុងមនោទ្វារទៀតហ្នឹងហើយឲ្យវាគិតណានឹងហៅថាអារម្មណ៍សតិគឺជាចេតសឹកណាសតិគឺជាចេតសឹកមួយបែបដែលមានតួនាទីធ្វើឲ្យចិត្តនឹងភ្ញាក់រលឹកដឹងតាន់ការគិតដឹងតាន់ការនិយាយដឹងតាន់ការធ្វើហ្នឹងហើយហើយសតិហ្នឹងកាលណាវាកើតឡើងវាមានកម្លាំងធ្វើឲ្យអកុសលធម៌ផ្សេងទៀតស្ងប់ទ្រោមទៅណាស្ងប់ទ្រោមទៅហ្នឹងហើយឲ្យតែមានការភ្ញាក់រលឹកត្រឹមត្រូវគឺថាអកុសលធម៌ផ្សេងទៀតកំណត់អក្រក់ផ្សេងទៀតវារលត់អស់ហ្នឹងហើយបញ្ញាគឺជាធម្មជាតិបែបជាចេតសឹកមួយបែបចេតសឹកមួយបែបអូសទាញចិត្តឲ្យគិតត្រិះរិះពិចារណាឲ្យគិតត្រិះរិះពិចារណាហ្នឹងហើយដើម្បីដោះស្រាយបញ្ហាដើម្បីដោះស្រាយបញ្ហាឧទាហរណ៍កូនឈឺធ្ងន់ណាស់ណាកូនឈឺធ្ងន់ណាស់ព្យាបាលអត់ជាសោះជាបាលជាសោះហ្នឹងហើយអាណិតកូនខ្លោចចិត្តបាយមិនបានដេកមិនលក់ឈឺផ្សាក្រឹមក្រំក្នុងចិត្តខ្លាំងសតិតេតាមតន់សតិតាមតន់ថាម្នាក់មកតាមបុណ្យតាមកម្មរៀងខ្លួនទេយើងមកជួបគេក៏មានហេតុនាំមកជួបហ្នឹងហើយហើយកិច្ចក្នុងសង្សារវត្តក្នុងនាមជាញាតិក្នុងសង្សារវត្តកិច្ចទាំងឡាយអញបានបំពេញហើយអញជួយហើយអញព្យាបាលហើយអញថែថ្នមហើយអញថ្នាក់ថ្នមហើយរបស់នឹងនៅតែបែកនៅតែព្រាត់ទៅវាជាដំណើររបស់វាណាជាដំណើររបស់វាមកដោយកម្មទៅដោយកម្មរៀងខ្លួនណាមកដោយកម្មទៅដោយកម្មរៀងខ្លួនអញគ្មានអំណាចក្នុងសង្ខារធម៌នេះទេការរស់នៅជួបជុំថែថ្នមការពេលវេលាជួបជុំនឹងឲ្យបានល្អកុំស្ដីកុំពេកកុំខឹងកុំស្អប់អីពេកព្រោះបន្តិចទៀតទៅព្រាត់គ្នាមិនដឹងថាអញទៅមុនដឹងថាគេទៅមុនណាទាំងអស់គ្នាសុទ្ធតែអ្នកស្លាប់ទេណាមុនពេលដែលឪពុកម្ដាយយើងរស់នៅពិបាកក្នុងកូនពេលកូនឈឺភ័យណាស់សក់មិនសិតណាសពុតស្រាក់រត់ទៅលិចរត់ទៅកើតដើម្បីជួយកូនទីបំផុតគាត់ក៏ស្លាប់ទៅចប់បងដែលធ្លាប់ឈឺនឹងក៏ស្លាប់ទៅចប់ឥឡូវដល់យើងទៀតហើយយើងភ័យកូនភ័យអីសពបែបសពយ៉ាងទីបំផុតពេលយើងស្លាប់ទៅក៏ចប់ណាកូនយើងស្លាប់ទៅក៏ចប់ដែលនៅរស់ទេចេះតែមានចិត្តគិតថាអើកូនអញចៅអញប្តីអញប្រពន្ធអញណាដល់តែពេលស្លាប់ទៅចប់អ្វីៗត្រូវចប់ទាំងអស់ចឹងអត់ធន់បន្តិចទៅការរស់នៅនឹងអត់ធន់បន្តិចទៅថែថ្នមធម្មតាណាថែថ្នមធម្មតាតែកំកើតទុកដោយសារវាហ្នឹងហើយ
តើការអង្គុយមើលចិត្តអាចចាត់ទុកថាជាវិបស្សនាដែរឬទេមើលដោយអបេក្ខាចិត្តអានឹងជាសមាធិមើលហើយពិចារណាថាអូមើលឃើញច្បាស់ថាចិត្តនឹងកើតឡើងកើតពឹបណាកើតហើយតាំងនៅមើលតន់អាគណៈកើតហ្នឹងអង្គុយអង្គុយសប្បរូបភាពរូបភាពគោកើតមកពឹបដឹងតន់ភ្លាមណាអជយៈរូបនឹងរូបនឹងកើតឡើងហើយក៏គិតហើយទៅស្រាប់តែដឹងថាតាំងនៅណាកើតហើយតាំងនៅហើយរលត់ទៅភ្លឹបអារម្មណ៍គិតពីគុតគោហ្នឹងដាច់ពឹបទៅគិតរឿងអីមួយផ្សេងទៀតមើលតន់រលត់ហ្នឹងអញ្ចឹងឃើញធម្មជាតិអារម្មណ៍នឹងចិត្តនឹងកើតរលត់អាហ្នឹងវិបស្សនាជាឧទយបយញ្ញាណញាណឃើញធម្មជាតិកើតរលត់របស់នាមធម៌ណាកើតរលត់របស់នាមធម៌ចាប់ថាវិបស្សនាហើយហ្នឹងហើយជាឧទយបយញ្ញាណមើលវេទនាណាមើលវេទនាលើកជើងអង្គុយសមាធិនឹងចុកកជើងខ្លាំងឃើញដឹងចុកណាឃើញដឹងចុកដល់ពេលអូចុកណាស់សំដាច់ណៅអាហ្នឹងមួម៉ៅនឹងចុកហ្នឹងគឺតោមនោណាតោមនោតោមនោសវេទនាណាមើលវាដោយតោមនោចិត្តណាតោមនោចិត្តដល់តាមើលទៅឃើញមានកន្លែងខ្លះស្រួលត្រជាក់ស្រួលសោមនោណាសោមនោវេទនាមើលវាដោយសោមនោតោមនោនិងសោមនោសិតតែបង្កើតនៅសង្ខារគឺភវៈសង្ខារនាំឲ្យកើតទៅភពថ្មីទៀតណាហ្នឹងហើយអញ្ចឹងមើលវាដោយអបេក្ខាមើលវាដោយស្មារហើយសុខហើយទុក្ខជារឿងរបស់ឯងមើលស្មារកំកាន់យកដោយសោមនោតោមនោអាហ្នឹងជាសមាធិដល់មើលឃើញតាន់អាចុកកជើងឲ្យលុតបាត់មកចុកចកេះមើលឃើញតាន់ការការរលត់ជាវិបស្សនាហ្នឹងជាវិបស្សនាចាប់ទុកថាជាវិបស្សនាតើត្រូវធ្វើដូចម្តេចដើម្បីកាត់បន្ថយការច្រណែនច្រណែនឬក៏អ៊ីសាប្រតិការច្រណែនអ៊ីសាការច្រណែនមានគ្រប់គ្នាណាលើកលែងតែព្រះសោតាបានទៅលោកអឺហ្នឹងហើយអស់ច្រណែនណាឬក៏អឺពួកយើងគឺថាស្រាលស្ដើងជាងគ្នាណាមានស្រាលស្ដើងជាងគ្នាទៅតាមការអប់រំចិត្តហ្នឹងហើយហើយច្រណែនណាច្រណែនតែបងប្អូនឯងហ្នឹងពួកអត់ស្គាល់គេអ្នកដតីផងតែច្រណែនគេហ្មិចអញ្ចឹងច្រណែនតែគ្នាឯងមិត្តភ័ក្ដិបងប្អូនឯងហ្នឹងណាឲ្យឃើញគេពាក់ពេជ្រប្រប់ជ្រួចក្នុងចិត្តច្រណែនគេឃើញគេបើកឡានថ្មីជ្រួចក្នុងចិត្តត្រូវប្រាប់ខ្លួនឯងថាចិត្តច្រណែនមានដូចគ្នាហើយខ្លាំងស្រាលខ្លាំងស្ដើងអីហ្នឹងគឺទៅតាមការអប់រំចិត្តមើលហេតុផលរបស់ការច្រណែនហេតុរបស់វាគឺឃើញគេរុងរឿងជាងថ្លៃថ្នូរជាងបានន័យថាបទាបថោខ្លួនឯងអញអន់ជាងគេរុងរឿងជាងជានៅពីមុខអញនៅជួរមុខអញគេរុងរឿងជាងអញច្រណែនគេបានន័យថាបន្ទាបថោខ្លួនឯងគឺខ្លួនមិនដល់គេបានច្រណែនគេណាអញ្ចឹងបើតាមច្បាប់ស្រូបទាញគឺធ្វើខ្លួនឲ្យក្រធ្វើខ្លួនឲ្យអន់ណាច្រណែនគឺធ្វើខ្លួនឲ្យអន់គឺកិច្ចច្រណែនកាន់តែខ្លាំងវាស្រូបឲ្យជួបការលំបាកភាពក្រីក្រគិតអីមិនចេញអីហ្នឹងកាន់តែខ្លាំងកាន់តែធ្លាក់ខ្លួនក្រកាន់តែខ្លាំងហ្នឹងអញ្ចឹងច្រណែនអត់មានត្រឹមត្រូវទេណាតាមវានាំឲ្យខ្លួនឯងអន់ទន់ខ្សោយហើយកាន់តែក្រីក្ររកអីក៏មិនបានលក់អីក៏មិនដាច់អវល់ថ្ងៃគួយតែច្រណែនគេណាគួយតែច្រណែនគេរឹតតែហិនហោចទៅអញ្ចឹងចិត្តប្រភេទហ្នឹងមិនល្អទេណាចិត្តហ្នឹងមិនប្រភេទហ្នឹងមិនល្អទេទៅធ្វើមិនព្រះលោកថាឲ្យចម្រើនមុតិតាភាវនាបង្អោនចិត្តទៅរីករាយត្រេកអរតាមការមានបានអ្នកដតីកាលណាឃើញគេមានបានបងអោនចិត្តទៅរីករាយបួងសួងឲ្យគេបានសេចក្តីសុខឲ្យគេកាន់តែរុងរឿងឡើងណាតាមច្បាប់ស្រូបទាញបានន័យថាឃើញគេរុងរឿងយើងត្រេកអរតាមបានន័យថាយើងក៏ចង់រុងរឿងដែរយើងក៏ពេញចិត្តនឹងភាពរុងរឿងដែរបើកាលណាយើងច្នៃបានន័យថាបដិសេធណាឃើញគេរុងរឿងយើងច្នៃបានន័យថាយើងបដិសេធភាពរុងរឿងយើងអត់អាចជួបបានទេដល់យើងបង្អោនចិត្តទៅរីករាយជាមួយភាពរុងរឿងរបស់អ្នកដតីបានន័យថាយើងក៏ចង់បានភាពរុងរឿងនឹងដែរទាំងចាំច្បាប់តាមច្បាប់ស្រូបទាញវាទាញឲ្យយើងបានដូចគេដែរហ្នឹងហើយអញ្ចឹងគឺចម្រើនមុទិតាភាវនាដើម្បីរងាប់កាត់បន្ថយភាពច្រណែនណាដើម្បីកាត់បន្ថយភាពច្រណែនថ្ងៃផ្សាយមេត្តាទៅសូមឲ្យសពសត្វបានសេចក្តីសុខសត្រូវដែលគេធ្លាប់មើងាយអញប្រមាថអញក៏សូមឲ្យបានសេចក្តីសុខណាតែ
ដំបងដៃកម្មដ្ឋានដំបងដៃគឺកាលណាយើងផ្សាយទៅកាន់មនុស្សដែលយើងស្រឡាញ់យើងស្អប់ចិត្តនឹងអត់មានលំនឹងទេចិត្តនឹងអត់មានលំនឹងទេឧទាហរណ៍ផ្សាយទៅកាន់មនុស្សស្រឡាញ់ហើយគាត់ស្លាប់ចែកឋានទៅទៅយើងខ្លោចផ្សាក៏មានផ្សាយទៅកាន់មនុស្សស្អប់ចិត្តនឹងប្រទុះកើតឡើងប្រទុះនឹងអារម្មណ៍ហ្នឹងហ្នឹងហើយចឹងផ្សាយសពសัตว์ជាទូទៅសិនបន្ទាប់មកយល់ហេតុផលយល់ហេតុផលចិត្តច្រណែនហើយនឹងការចិត្តសប្បាយត្រេកអរតាមនឹងយល់ហេតុផលច្បាស់ហើយបានលែងមានមិត្តនឹងសត្រូវហ្នឹងហើយឃើញសត្រូវឃើញតែគេយើងគេថាយើងមនុស្សអាក្រក់គេរោរឿងយើងហ្នឹងគេមានបានក៏ត្រេកអរតាមគេណាឲ្យគេមានបានឲ្យគេបានសេចក្តីសុខចោណាអ្នកដែលធ្លាប់ធ្វើបាបខ្ញុំមើលងាយខ្ញុំហ្នឹងក៏សូមបានសេចក្តីសុខចោកុំបែកប្រាត់ញាតកូនចៅសូមរក្សាខ្លួនជាសុខណាកុំប្រាត់ប្រាសាទសង្ខារជាទីស្រឡាញ់សូមឲ្យចម្រុងចម្រើនរុងរឿងឡើងហើយមើលចិត្តផងញ៉ាត់និយាយតែមាត់ចិត្តហ្នឹងនៅជ្រួលអត់តាមមាត់ក៏អត់ល្អដែរទាំងមាត់ទាំងចិត្តទៅព្រមគ្នាទាំងអស់អាហ្នឹងយើងនឹងជួបភាពរុងរឿងយើងនឹងជួបសេចក្តីល្អឡើងមកវិញហើយហ្នឹងហើយនៅដសារពេលវេលាដល់ហើយថ្ងៃសៅរ៍សប្តាហ៍នេះយើងជួបគ្នាប៉ុណ្ណោះសោះចាស់ហ្នឹងហើយខុសត្រូវយ៉ាងណាសូមកម្មាទោសចំពោះប្រតនត្រ័យកម្មាទោសចំពោះអស់លោកអ្នកចេះដឹងទាំងអស់ដែលលោកបានឃើញបានលឺហ្នឹងហើយព្រោះចំណេះវិជ្ជាហ្នឹងវានៅមានកំណត់ណានៅមានកំណត់ទោសឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងផ្លាត់ហើយក្នុងប្រពន្ធប្រធរប្រសង់ជាម្ចាស់សូមប្រពន្ធប្រធរប្រសង់ជាម្ចាស់អត់នៅទោសនោះដល់ខ្ញុំព្រះករុណាសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុក្ខសូមឲ្យជាសត្វបាត់សេចក្តីទុក្ខទៅដែលដល់ហើយនៅភ័យសូមឲ្យជាសត្វបាត់ភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសត្វបាត់សេចក្តីសោកទៅអងប្រឹងទាំងអស់គ្នា